ជំរាបសួរបងប្អូនចាជំរាបសួរបងប្អូនចាតែក្នុងពេលក្រោយទេអូអញបើកតាមផ្សេងគនេះចាំបងប្អូនគ្នាណៃបងគូស៊ីចូលស្រីអូនមួយអូនជំរាបសួរបងប្អូនចាឥឡូវគឺបានមកជួបបងប្រុសហើយមកចុចមើលថ្មចូលទៅចុចបាក់លើមើលថ្មចូលអត់ឯងទៅចុចសិនមកឃើញអូមកសម្រួលវិញអត់ត្រូវទេអានោះនេះអានេះនេះដូចមួយគ្នានេះអត់ត្រូវទេចំអានោះអពរថាត្រូវទេចាអត់ត្រូវទេខុសនេះចាជំរាបសួរបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសឥឡូវនេះគឺខ្ញុំបានជួបបងប្រុសដែលគាត់អត់មានលាក្តាលាក្បាលចាសុំទោសអត់មានលាក្បាលហើយចាហើយនៅក្នុងការឡាយនេះគឺនាងខ្ញុំចាហើយគាត់មកដើម្បីជួយផ្តល់ថវិកាជូនគាត់និងធ្វើការរៃថវិកាបន្ថែមពីលើទៀតដើម្បីគាត់បានលាក្បាលនិយាយចាំទៅគឺគាត់លំបាកក្រលំបាកខ្លាំងមែនតើហងៃគាត់ត្រូវដើររើអចាយជាមួយប្រពន្ធគាត់ប្រពន្ធគាត់ទៅជ្រៀងហើយមកវិញរើអចាយទាំងកូនទាំងបងប្រុសហើយនឹងប្រពន្ធដើម្បីរកថវិកាមកចិញ្ចឹមកាពះហើយអញ្ចឹងគាត់អត់មានថវិកាក្នុងការដាក់លលាក្បាលគាត់វិញទេអញ្ចឹងគាត់លំបាកខ្លាំងមែនតើអញ្ចឹងខ្ញុំ share ទីបងប្អូនណាបងប្អូនជួយ share ហងជួយ share ឲ្យឡើងយូរដើម្បីឲ្យសប្បុរសជនគាត់បានឃើញហើយគាត់ផ្ដល់ថវិកាជួយដល់បងប្រុសចា៎បំណងប្រាថ្នារបស់គាត់គឺចង់បានលលាក្បាលរបស់គាត់វិញគឺគាត់និយាយថាគាត់ចង់បានលលាក្បាលរបស់គាត់វិញបើដាក់លលាក្បាលចោលថាដាក់ស៊ីម៉ង់អីគាត់ក៏អត់ចង់បានទេគាត់ថាបំណងប្រាថ្នារបស់គាត់គឺចង់បានលលាក្បាលគាត់ឲ្យវិញចា៎អញ្ចឹងនៅក្នុងវីដេអូនេះចាសរសើរប្រពន្ធគាត់បងបន្តិចទៀតខ្ញុំឲ្យប្រពន្ធគាត់និយាយពីការតស៊ូរបស់គាត់បងប្អូនណាតែគូស៊ីមិនអត់ឃើញមុខនេះគូស៊ីនេះមិនឃើញមុខណាចាបន្តិចទៀតខ្ញុំឲ្យប្រពន្ធគាត់និយាយពីការតស៊ូរបស់គាត់ថាគាត់រងថ្ងៃលំបាកអីខ្លះធ្វើអ្វីខ្លះដើម្បីប្តីគាត់ហើយបងប្រុសគឺគាត់ឈឺចាប់ខ្លាំងដោយសារតែគាត់ធ្លាប់តែដុកប្រពន្ធគាត់ទៅជ្រៀងតែឥឡូវនេះគឺប្រពន្ធគាត់អ្នកដុកគាត់វិញអញ្ចឹងគឺគាត់ឈឺចាប់ខ្លាំងគាត់ធ្វើអីបានទេគឺត្រូវប្រពន្ធជាអ្នករកស៊ីអញ្ចឹងសំបីតនិយាយគាត់និយាយចេញណាបងប្អូនណាសំបីតនិយាយគាត់និយាយចេញណាចាអញ្ចឹងសូមបងប្អូនជួយ share ផងចាជួយ share វីដេអូផងដើម្បីឲ្យសប្បុរសជនចាដើម្បីសប្បុរសជនគាត់ឃើញហើយគាត់ជួយទៅគាត់ជួយបងប្រុសចាចាំមយូរឡើងចាទៀតបងប្អូនចូលមើលចាទៀតខ្ញុំឲ្យបងស្រីរៀបរាប់ពីការលំបាកពីជីវិតរបស់គាត់ថាគាត់វេទនាយ៉ាងម៉េចខ្លះរងថ្ងៃគាត់ត្រូវដើរជួនកាលគាត់ដើរបន្លែគាត់ដើររើបន្លែនៅតាមផ្សារហ្នឹងយកមកឆាធ្វើម្ហូបញ៉ាំចេញពីជ្រៀងប្រែប្រពន្ធកាន់ថង់មួយដើម្បីដើររើកំប៉ុងដើម្បីលក់ជីវិតគាត់អីខ្លះអញ្ចឹងណាតែឥឡូវខ្ញុំសូមឲ្យបងស្រីគាត់និយាយហ្មងទៅនេះបងនិយាយនេះទៅថាហងៃចេញពីជ្រៀងទៅអត់បងអូ my god ថាទេអូយអានេះធ្ងន់ពេកអូពេកបាយធ្ងន់ពេកមកមួយចិត្តមកមួយអាណាអស់ទៅតោះនេះតោះបងអញ្ចឹងហងៃចេញពីជ្រៀងហ្នឹងបងប្អូនជួយ share ផងបងប្អូនណាជួយ share ផងក្តីសង្ឃឹមក្នុងជីវិតគាត់ពេលនេះឥឡូវនេះមកនេះគឺខ្ញុំហ៊ាននិយាយថាក្តីសង្ឃឹមរបស់បងប្រុសថ្ងៃហ្នឹងហ៎បងណាចាបងបានលាក្បាលដាក់ឡើងវិញគឺថ្ងៃហ្នឹងហ៎បងណាចាគឺថ្ងៃហ្នឹងហ៎ខ្ញុំជួយបងប្អូនក៏ជួយណាខ្ញុំក៏ជួយបងប្អូនក៏ជួយបងប្អូនអញ្ចឹងថ្ងៃនេះរយៈពេលប្រហែលខែដែលបងជួបបញ្ហាហ្នឹងបងរយៈពេលប្រហែលខែហើយជិតមួយឆ្នាំហ្នឹងរយៈពេលជិតមួយឆ្នាំជិតមួយឆ្នាំហ្នឹងគាត់ដេកយំហ្មងថ្ងៃហ្នឹងបងណារយៈពេលមួយឆ្នាំដែលបងគេយំតែថ្ងៃនេះបងដេកយំបងណាព្រោះមានសប្បុរសជនចាំជួយបងហ្នឹង
ណាគាត់ចិត្តមិនមកគាត់និយាយអត់ចាញ់បងប្អូនណាគាត់យំរហូតមកធននេះអំពើធននេះគាត់និយាយអត់ចាញ់បងប្អូនណាគាត់យំព្រោះអីគាត់ឈឺចាក់មកធនលេខទូរស័ព្ទបងប្អូនតម្លាក់លេខគាត់ចង់ផ្ដល់ជំនួយគាត់ចង់ផ្ដល់ជំនួយខាងខេកូស៊ីមានគាត់តម្លាក់លេខដើម្បីផ្ដល់ជំនួយចាបងប្រុសគាត់និយាយចាំទៅគឺគាត់ចង់បានលាក្បាលគាត់ទៅវិញបងនិយាយមកថារាល់ថ្ងៃត្រូវបងធ្វើអីខ្លះសកម្មភាពរាល់ថ្ងៃដើម្បីបានលុយចិញ្ចឹមកាពះរាល់ថ្ងៃបងរាល់ថ្ងៃដើរជ្រៀងតាមហាងញ៉ាំលឺតិចបងញ៉ាំលឺតិចទៅឲ្យបងប្អូនលឺចារាល់ថ្ងៃខ្ញុំដើរជ្រៀងតាមហាងមកយកបានតែ5រៀលទេតែបងប្អូនអនុតគាត់ហៅទៅជាងកាហ្វេជាងអីទៅដឹកប្តីទៅដែរទៅក៏មកវិញទៅថងម្នាក់ថងខ្មៅទៅមួយដើម្បីចារើសអាចារ្យអាចារ្យតាមរបៀបតាមផ្លូវបងហើយដីគាត់ខ្មាស់ដែរតែខ្ញុំវាអស់ពីខ្មាស់ដែរបងខ្ញុំថាមានបាច់ខ្មាស់ទេណោះចាខ្ញុំថាបាច់ខ្មាស់ទេពួកអីយើងវាអស់ចាហើយរាល់ថ្ងៃខ្ញុំដល់ពេលខ្ញុំលុយកាក់អីគេជួយតិចតួចខ្ញុំអត់ហ៊ានដកចាយខ្ញុំឈឺខ្ញុំក៏ឈឺដែរខ្ញុំឈឺមុនគាត់ទៀតតែខ្ញុំអត់ហ៊ានមើលជំងឺទេខ្ញុំទៅចិត្តថាទៅមិនឲ្យប្តីខ្ញុំបានជាវិញចាពីពេលជួយការខ្ញុំមកវិជ្រៀងទៅខ្ញុំជួលទៀននៅក្នុងផ្សារតែខ្ញុំឃើញបន្លែគេល្អគេចោលខ្ញុំពេចរើសរើសជាគាត់ឬទៅឲ្យកូនលាងទឹកឲ្យស្អាតទៅគូនឲ្យទៅខ្ញុំឆោទៅខ្ញុំនឹកឃើញថាអាហ្នឹងគាត់វាជួយបានដែរវាមិនអីវាក្រិចអីទេវារបស់ល្អដែរគេចោលវាល្អចោលហើយខ្ញុំចេះតែរើសមកឲ្យកូនឆោទៅអញ្ចឹងរាល់ថ្ងៃបងចេញពីជ្រៀងពីអ្នកប្រៃពន្ធត្រូវមានថងខ្មៅមួយដើម្បីរើសអាចារ្យចាអាចារ្យជ្រៀងមួយថ្ងៃបានប៉ុន្មានបងថាបានលុយហ្មងបាន5ដុល្លារទេមួយថ្ងៃបាន5ដុល្លារចាប់ជ្រៀងបើជ្រៀងក្រៅវាបានគួរសមដែរ25 30ដែរ25 30សម្រាប់ឲ្យកូនរៀនចាតែមិនមែនបានរាល់ថ្ងៃទេយូរយូរបានម្ដងចាពួកឯងគាត់បាននិយាយបងប្អូនជួយ share ផងបងប្អូនណាចាអបងប្អូនណែកំពុងតែមើលសូមបងប្អូនជួយ share ផងព្រោះអីជីវិតគាត់ថ្ងៃនេះពេលនេះម៉ោងនេះឥឡូវនេះគឺគាត់សង្ឃឹមបងប្អូនណាគឺគាត់សង្ឃឹមលើបងប្អូននឹងហើយការ share របស់បងប្អូនចាការសេបរបស់បងប្អូនគឺអាចឲ្យដឹងដល់សប្បុរសជននេះបងប្រុសណានេះមានឃើញនៅប្រុសណាចាប្រុសណាចាការសេបរបស់បងប្អូនគឺអាចធ្វើឲ្យបងធ្វើឲ្យបងប្រុសបានលាក្បាលវិញណាពួកឯងសប្បុរសជននឹងផ្ដល់ជំនួយខ្ញុំក៏ផ្ដល់ថាការខ្លួនឯងហើយសប្បុរសជនក៏បាននឹងផ្ដល់បន្ថែមទៀតមកណាក្តីពីណាក្តីដើម្បីគាត់បានលាក្បាលវិញបងប្អូនណាចាថ្ងៃនេះពេលនេះឥឡូវនេះរយៈពេល1ឆ្នាំដែលគាត់គេងយំរាល់ថ្ងៃដែលគាត់អត់មានលាក្បាលដែលគាត់ឈឺចាប់ដែលគាត់ពិបាកគឺថ្ងៃនេះយើងទាំងអស់គ្នានឹងជួយគាត់បងប្អូនណាចាជួយបងអាចនិយាយទៀតតោះមកចង់បានអីសុំបងសម្រាប់ជនអាចជួយមិនមែនថាបងប្អូនណិតហើយខ្ញុំចិត្តតែយកពីអីមកនិយាយឲ្យបងប្អូនណិតខ្ញុំថែមទេខ្ញុំនិយាយចេញពីចិត្តខ្ញុំអត់ចេះកុហកបោកប្រាស់ទេខ្ញុំធ្វើរងឯងដើម្បីតែប្តីឲ្យគាត់ទៅមិនឲ្យគាត់បានលោកគ្រប់គ្រាន់ណាជាបើជំងឺបងគាត់ណែតម្លាក់ស្អីអូមានទៀតណែតម្លាក់នេះខ្ញុំគាត់តែចង់ឲ្យបងប្អូនជួយគាត់ឲ្យបានមានលាដល់វិញហើយខ្ញុំក៏ឈឺដែរខ្ញុំមិនជាទេខ្ញុំឈឺមុនគាត់ចិត្តកន្លះឆ្នាំហើយតែមុនហើមជើងដែរតែខ្ញុំប្តីខ្លួនឯងទៅពេទ្យទៅថាអត់ទេតាមមើលវិធីអត់វាជាសិនទៅទៅស្រោឲ្យតែស្ពឹកជើង
ខ្ញុំចិត្តទៅទ្រាំបីប្តីខ្ញុំស៊ូដល់បីគាត់ខ្ញុំធ្វើជាចានទាំងអស់ខ្ញុំអត់ខ្មាស់អត់អៀនទេហើយខ្ញុំលាតដាងលាតដាងចេញពីចិត្តខ្ញុំអត់បោកប្រាប់បងប្អូនទេខ្ញុំធ្វើតែបន់ខ្ញុំធ្វើតែល្អទេខ្ញុំអត់បានបោកប្រាប់បងប្អូនទេគាត់គ្រូថ្នាក់ចារចងបងប្អូនណាចាសូមជួយแชร์បងប្អូនណាជួយแชร์ដើម្បីឲ្យសប្បុរសជនបានឃើញហើយផ្ដល់ថវិកាជួយគាត់ម្នាក់10000ក្តី20000ក្តីខ្ញុំក៏ជួយបងប្អូនក៏ជួយដើម្បីឲ្យគាត់បានថវិកាចាចាអរគុណបងចន្ទថាក៏ថាជួយ50ដុល្លារណាបងសូម81ក្រែង720ក្រែង723បងសម្លាញ់បងចន្ទថាសូម81ក្រែង723បងប្អូនណាការแชร์របស់បងប្អូនចាដាក់លេខក្បាលអស់ប៉ុន្មានមក6000តអត់6000ដុល្លារបងអស់ដាក់លេខក្បាល6000ដុល្លារប៉ុន្តែឥឡូវនេះគាត់រៃមានសប្បុរសជនជួយគាត់បាន3000ដុល្លារបងណាបាន3000ដុល្លារនៅខ្វះ3000ដុល្លារទៀតចានៅខ្វះ3000ដុល្លារទៀតចាអញ្ចឹងថវិកានេះគឺបងប្អូនជួយខ្ញុំក៏ជួយដែរ3000ដុល្លារនេះគឺថវិកាខ្ញុំក៏ចូលរួមបងប្អូនក៏ចូលរួមដើម្បីគាត់បានដាក់លេខក្បាលវិញបងណាចាអញ្ចឹងនៅខ្វះបន្តិចទៀតបងប្អូនណានៅខ្វះតែបន្តិចទេគឺបងប្អូនបងប្រុសក៏បានដាក់លេខក្បាលវិញឯងគាត់មានសង្ឃឹមវិញឯងចាអឺជួយបងជួយរៀបរាប់ពីគ្រោះថ្នាក់ចរាចរណ៍ដែលគាត់ជួបនោះជួបនៅកន្លែងណាទីតាំងដែលគាត់ជួបហ្នឹងណាគាត់និយាយទៅគាត់ចេញដុបខ្ញុំទៅជ្រៀងពីងាកនឹងគាត់ទៅមកវិញទៅមកវិញទៅដល់ម៉ោងទៅយកខ្ញុំបាត់ឈឹងនៅកប់ស្រូវនៅកន្លែងមណ្ឌលឱកាសខ្ញុំចាបាត់ទៅគាត់ជាចាំបាត់ចាំបាត់ទៅគីតេរ៉ូទៅអត់ដឹងថាមូលហេតុអីទៅអត់ដឹងចាអត់ដឹងថាឡានគេឬក៏ឡានបុកឬក៏មិនអត់ដឹងសួរទៅអត់ដឹងសោះអូពេលហ្នឹងក៏ស្លាប់ហើយចាហើយມັນសង្ឃឹមថារស់ទេហូរឈាមតាមភ្នែកតាមជាតាមជំងឺអស់ហ្នឹងដល់ពេលខ្ញុំមកទាត់ដែរខ្ញុំមកដល់ប្តីគេយកដាក់កាឡូម៉ែតបាត់ហើយអូខ្ញុំក៏មានលុយដែរពេលហ្នឹងខ្ញុំជ្រៀងបានតែ30រៀលអស់ទៅថ្លៃឡានពេទ្យគេអស់ខ្ញុំសុំឡានពេទ្យគេយក50ខ្ញុំអត់មានខ្ញុំសុំជ្រៀងបានតែ30រៀលគេថាអាណិតប្តីជីវិតប្តីប្រពន្ធគាត់ណាស់ទោះយ៉ាងណាក៏មិនបោះបង់ចោលគ្នាដែរហ្នឹងហើយបងប្អូនខ្ញុំប្រសាគាត់ណាខ្ញុំប្រសាបងស្រីគាត់អត់បងអត់គាត់អត់បោះបង់ប្តីគាត់ចោលទេចាគាត់ឲ្យស៊ូដើម្បីប្តីគាត់រហូតទោះគាត់ពិបាកយ៉ាងណាក៏ដោយខ្ញុំសំណោះគាត់ខ្ញុំគ្រប់កំសត់ជីកង់ជ័យមួយគ្នាប្តីខ្ញុំដុបកង់ខ្ញុំមានតាទូសកែទៅពូចិនតោក៏ដុបកង់ខ្ញុំរងហើយពេលនេះខ្ញុំអត់មានអីទេជីវិតខ្ញុំអ្នកក្រជួទៀតគេនៅចឹងខ្ញុំចាំតែឃើញអនុសាសន៍នេះខ្ញុំអត់ដល់គាត់បានទេគាត់ទៅមិនអត់ប្រកដាក់ខ្ញុំតែប៉ុន្តែខ្ញុំឡើងគ្រួសារខ្ញុំទៅអស់បងប្អូនខ្ញុំគាត់ស្លាញ់ណាលួយកាក់អីគាត់មិនដែរចេះស្ដាយខាទេជួយបងប្អូនគាត់ធ្វើតែបន់ទេប្តីប្រពន្ធខ្ញុំនឹងធ្វើតែល្អទេទៅបីខ្ញុំក្រក៏ខ្ញុំអត់មានបោកប្រាស់គេដែរខ្ញុំលើកដៃសំពះបងប្អូនខ្ញុំខ្ញុំបខំចិត្តខ្ញុំនឹកឃើញថាខ្ញុំកាត់ចិត្តខ្ញុំត្រូវតែសុំជួយប្តីខ្ញុំគាត់ហងៃគាត់ចេញវិជ្រៀងមកវិញគាត់ចេញវិជ្រៀងមកវិញពីអ្នកប្តីប្រពន្ធគាត់គឺនេះបងប្អូនណាចេញវិជ្រៀងវិញគាត់ចេញវិជ្រៀងវិញគឺប្តីប្រពន្ធគាត់ត្រូវកាន់ខំខ្មៅមួយដើម្បីដើររើសអចាយតាមផ្លូវកូនគាត់ក៏រើសអចាយដែរបងប្អូនណាចារើសអចាយដើម្បីអញ្ចឹងកាហ្វេរហងៃព្រោះអីគាត់ជ្រៀងមួយថ្ងៃបាន5រៀលអញ្ចឹងណាអញ្ចឹងថាវិការវាអត់គ្រប់ទេហើយសម្រាប់លាក្បាលគឺគាត់អត់សឹងថាអត់សម័យថាបានដាក់ទេហើយនេះបងប្អូនមើលខ្ញុំឲ្យបងប្អូនមើលគាត់លាក្បាលរបស់គាត់គឺគាត់ផុងចាគាត់ផុងនេះបងប្អូនណានេះឡើងផនអញ្ចឹងណាចាអញ្ចឹងបងប្រុសរហងៃគឺ
គាត់ចង់បានរលាក្បាលវិញណាគាត់សុំឲ្យមានរលាក្បាលឡើងវិញប៉ុន្តែគឺគាត់ស្មាតទៅគឺគាត់ក្រខ្លាំងមែនទែនពិបាកខ្លាំងមែនទែនរងថ្ងៃខ្លះគឺត្រូវដើរឬបន្លែដែលគេបោះចោលនោះមកឆាហូបអញ្ចឹងទៅហើយគាត់ប្រឹងឲ្យកូនគាត់ឈប់រៀនទេអញ្ចឹងជ្រៀងមួយថ្ងៃបាន5ដុល្លារថ្ងៃខ្លះមានគេជួយបានរៀនច្រើនទីនឹងទៀត25រៀល30រៀលអញ្ចឹងបានលុយនឹងសម្រាប់ចិញ្ចឹមកាពះចិញ្ចឹមកូនបានទៅរៀនកូនគេត្រូវរងថ្ងៃគឺគាត់ច្រៀងចេញច្រៀងមកពីអ្នកប្តីប្រពន្ធនោះបងចាំបងក៏រើសអេចាជាមួយដែរអញ្ចឹងទៅឬកំប៉ុងអញ្ចឹងទៅហើយគាត់គួយជាតែខ្មាស់គេដែរគាត់ថាគាត់ធ្លាប់ស្អាតធ្លាប់អីគាត់ថាអូនឯងលិខពាក់ស្អាតអូនឯងចុះរើខ្លាច់គេថាអើយតាប្តីអើយខ្មាស់ទៅអីយើងដល់ដំណាក់កាលនេះហើយមិនក៏បានរួចខ្លាច់ទឹកខ្លាច់ភ្លើងដែរហើយអាណិតតកូនទេគ្នាស្រីផងចុះរើអត់មានខ្មាស់ទេដល់បីចង់ជួយឪពុកខំទៅប្រឡងជំរៀងខ្ញុំដឹកទៅណាភ្លៀងហាស្គូគាត់ថាមិនជួបក៏បានទស្សនិកជនមើលទៅគេណាត់ជួយប្តីគេមិនអត់ជួបទៀតអាចជួបហើយមិនអោយគ្នាប្រឡងតទៀតខ្ញុំស្ដោះកូនប្តីទៅដល់ក្លែងពោកជាមួយកូនហាភ្លៀងហាស្គូគេឡាយគេថតហើយគេមិនចាប់ដល់ហើយខ្ញុំជុំយូរខ្ញុំថាតែខ្ញុំក្រកូនថាចេះមកខ្ញុំឈប់ហើយខ្ញុំឈប់ខ្ញុំឈប់ច្រៀងហើយខ្ញុំចង់ឲ្យគេជួយប៉ាគាត់អត់ដឹងជួយមិនសេចក្តីមកពីខ្ញុំជួយកាខ្ញុំជីទៅមួយកូនតាមផ្លូវទៅទៅចុះរឿងអេតចាយគាត់លេងប្រដខ្មែរគាត់ចង់ជួយគ្រួសារតែគាត់ជួយកាតែមួយខ្ញុំអត់ឲ្យគាត់ឈប់រៀនទេខ្ញុំនៅឲ្យគាត់រៀនតពួកកូនខ្ញុំរៀនដល់ទី11ហើយហើយលុយគាត់ត្រូវចំណាយច្រើនដែរខ្ញុំអត់ឲ្យកូនបបងកាសិក្សាទេហ្នឹងហើយបងប្អូនឥឡូវនេះថ្ងៃនេះពេលនេះម៉ោងនេះគឺយើងគ្រប់គ្នានឹងជួយគាត់ដើម្បីគាត់បានដាក់លៀក្បាលវិញពួកម្នងថ្នាក់គាត់គឺគាត់ចង់បានលៀក្បាលវិញគាត់និយាយមកគាត់ថាគាត់ចង់បានលៀរបស់គាត់មកវិញគាត់និយាយអត់សូវចាញ់អត់សូវលឺបងប្អូនណាព្រោះគាត់និយាយខ្សោយៗពួកឯងកំពុងកកគាត់នេះគឺដាក់ទយោទាំងអស់បងប្អូនណាកំពុងកកគាត់នេះគឺទយោទេគាត់និយាយលឺទេគាត់និយាយបានតិចតាគាត់ដើរក៏ដើរត្រង់ផ្លូវដែរក៏គាត់ដើរក៏ដើរត្រង់ផ្លូវបងប្អូនចា៎អញ្ចឹងរងថ្ងៃនេះពលិកបានកប្លាយនេះគឺផងណាហើយគាត់អត់ខ្លាំងមែនតើគាត់អត់ខ្លាំងមែនតើគាត់ត្រូវរើសអេចាយមួយប្តីប្រពន្ធកូនរងថ្ងៃហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមថាសប្បុរសជនចានឹងជួយសែនឹងជួយកោថាវិការតាមតែបងប្អូនតាមសាធិបងប្អូនមកឡាក្តីពីឡាក្តីដើម្បីជួយដល់គាត់ចាខ្ញុំក៏ជួយថាការនេះខ្ញុំតោះហើយបងប្អូនក៏ជួយបន្ថែមទៀតដើម្បីឲ្យគ្រប់ថាវិការដើម្បីវះកាត់ដាក់រៀងមកសរុបថាវិការ6000ដុល្លារតាឥឡូវនេះគឺមានសកម្មជនជួយពីមុនមកបាន3000អញ្ចឹងនៅខ្វះតែ3000ដុល្លារទេបងប្អូនចាអញ្ចឹងគឺយើងជួយម្នាក់ទីអ្នកទីគឺគាត់បានលាក្បាលវិញបំណងមកថារបស់គាត់គឺគាត់បានសម្បត្តិម្ដងហើយអរគុណបងប្អូនបងអាចនិយាយអីទៀតនិយាយបានម្ដងចង់បានអីបានអីអរគុណបងប្អូនដែលតែងតែសំណោះអាណិតដល់គាត់ជួយគាត់រហូតតាំងពីដើមមកតិចក្តីច្រើនក្តីបងប្អូនចេះតែជួយខ្ញុំអរគុណបងប្អូនទាំងអស់ខ្ញុំមិនបោកប្រាស់បងប្អូនទេខ្ញុំនិយាយត្រង់និយាយតែលេខស្គីនសទាំងអស់តាក់ទងទៅឥឡូវទៅអរគុណបងប្អូនការសេររបស់បងប្អូនគឺអាចជួយគាត់បានណាចាដូចគាត់និយាយមិញស្ដាប់ទៅអើយបងប្អូនពិបាកណាស់ជីវិតមនុស្សយើងពិបាកបំផុតគឺពេលដែលក្រស្មាតទៅអស់និយាយអស់ក្រវេទនាម្លេះជីវិតគាត់គឺលំបាកខ្លាំងមែនតើបងប្អូនណាចាអញ្ចឹងអត់មានតែយើងជួយបងចាំថាអូខ្ញុំបាញ់លុយតាម ABA ទៅហ่าអរគុណបងចាំថាអរគុណសប្បុរសជនអរគុណចា
អណិតថាបងអណិតខ្លាំងមែនទែនអណិតមើលបងប្រុសគាត់យំរហូតគាត់យំសឹងរយៈពេល1ឆ្នាំតែគាត់នៅតែយំចាយើងគិតសម័យបងតាំងគេទាំងយើងអត់រលាក្បាលហើយដូចគាត់និយាយថាពីមុនគាត់មិនអញ្ចឹងទេហើយហេតុអីឥឡូវពេលនេះគាត់មិនអាចដឹកប្រពន្ធគាត់បានបានពីមុនគាត់ដឹកប្រពន្ធគាត់ទៅជ្រៀងពីមុនគាត់ដឹកប្រពន្ធគាត់ទៅជ្រៀងតែឥឡូវនេះគឺប្រពន្ធគាត់អ្នកដឹកគាត់ទៅវិញទៅអត់បងតែនៅក៏ខ្ញុំយកគាត់តាមហើយមានពេលខ្លះខ្ញុំទុកនិយាយត្រង់ទុកគាត់ដូចកូនអញ្ចឹងខ្ញុំតែងតែលេងសើចនិយាយអីបិចគាត់បិចអីដូចកូនអញ្ចឹងខ្ញុំហៅគាត់ថា baby ទេរាល់ថ្ងៃគាត់ដូចកូនក្មេងអញ្ចឹងជីទៅទុំពីក្រោយអោបចង្កេះក្រោយនោះទៅសារគាត់ហ្នឹងក៏អត់ចោលប្តីគាត់ទេណាខ្ញុំអត់ចោលទេពួកអីគាត់មនុស្សល្អដែរគាត់ដែរធ្វើបាបខ្ញុំទេឧត្តមភរិយាទោះក្រលំបាកណាក៏ដោយក៏ចោលគ្នាទីគាត់និយាយអញ្ចឹងគាត់ទុកប្តីគាត់ដូចកូនអញ្ចឹងដាក់តាមខ្លួនរហូតគ្រប់វិនាទីខ្ញុំតែងតែគិតគាត់ចឹងខ្លួនឯងទៀតសំបីខ្ញុំជឿខ្ញុំអត់ដែរតែពេលខ្ញុំនិយាយត្រង់ត្រមដាច់ចិត្តពេញទៅអំលេអស់តែ2-3ម៉ឺនខ្ញុំស្ដាយលុយដែរខ្ញុំនិយាយទៅពេលបងប្អូនជួយមកខ្ញុំអត់ដែរអត់ចាយទេខ្ញុំនិយាយត្រង់ខ្ញុំបាត់ទៅមើលទុកតែមើលជំងឺគាត់ទេខ្ញុំបាច់ខ្ញុំនិយាយបើបងប្អូនប្រាំមកខ្ញុំទៅខ្ញុំនិយាយជីកាប៉ាត់ទៅអស់ថ្ងៃខ្ញុំក៏មិនជាដែរអរគុណបងប្អូនញ៉ាតាមអេបអេអរគុណច្រើនមកអរគុណច្រើនមែនទែនថ្ងៃនេះគឺយើងនឹងជួយគាត់បងប្អូនណាអីទេអាឥឡូវនេះគាត់ឲ្យគាត់រៀបរាប់ពីការលំបាកពីជីវិតរបស់គាត់នេះបងកូឡាកត់តលាក់លេខទូរស័ព្ទឲ្យស្គ្រីនសតទុកទាំងអស់ចា៎ទូយ៉ាងណាក៏បងប្រុសក៏ស្នាដែលបានដកពាក្យយាដល់ល្អអត់ស៊ីមានស៊ីម្បាក់យ៉ាងណាក៏ដល់ប៉ុន្តែគាត់នៅមើលថែគ្នាបានខ្ញុំទៅសារបងស្អីកុំបោះបង់គ្នាអីសោះតិចទៀតបងព្រមមកដាក់លេខក្បាលវិញឯងគាត់ណាបងឯងរាល់ថ្ងៃបើសិនតែខ្ញុំធ្វើអត់ក៏ដាក់គាត់ជីវិតគាត់មិនដឹងទៅយ៉ាងណាទេបើសិនខ្ញុំធ្វើដូចគេខ្លះតែខ្ញុំអត់ស្រឡឹងឃើញលុយឃើញកាក់អីទេខ្ញុំនឹកឃើញយកមនុស្សចេតនាដាក់ក្នុងចិត្តទោះបីតែគាត់ទៅជាមនុស្សពិការក៏ខ្ញុំនៅតែមើលថែគាត់ដែរបងអូនចិនថាសុំលេខទូរស័ព្ទឯងមួយបងបងអូនចិនថាខ្ញុំអត់បុគ្គលិកតេត្រូទៅឥឡូវបងបងអូនចិនថាសុំលេខមួយមកបងខ្ញុំឃើញបងសេងចាយគាត់និពន្ធចម្រៀងមួយបទចំណងជើងថាសម្ដែងដូចចិត្តបងច្រៀងបទនឹងមួយបទបានអត់បងសុំចម្រៀងមួយបទទៅបងសម្ដែងដូចចិត្តណាអត់ចង់ចាំប្រូបងអាចមើលប្រូបានឬក៏បងចង់ច្រៀងបတ်អីដើម្បីផ្ញើជូនបងប្អូនដែលកំពុងស្ដាប់ឬក៏បងចង់ច្រៀងបတ်សម្រាប់ដូចចិត្តតាក់ទងជីវិតបងឯងផ្ទាល់ដែរបងប្រុសសេងឆាយក៏នឹងមកមកខ្ញុំសូមឲ្យបងច្រៀងបတ်នឹងដើម្បីបងប្អូនបានស្ដាប់ពីជីវិតពីការលំបាករបស់បងខ្លាំងតើថ្ងៃវេទនាខ្លាំងប៉ុណ្ណាចាសសូមប៉ែមួយក្រែម23សំណប់ចិត្តលេខក្លេក្រុមហ៊ុនសម្រាប់ធម្មជាតិផ្ទាល់ហើយថាវិការរបស់បងអើវេជូនតាម ABA និងតាមវិញតាមអីក៏ដោយគឺថ្ងៃស្អែកខាងស្អែកពេលខ្ញុំប្រមូលអស់ឬខាងស្អែកមួយពេលខ្ញុំប្រមូលអស់ខ្ញុំនឹងប្រកាសក្នុង Live ខ្ញុំនឹង Live ប្រកាសឈ្មោះសប្បុរសជនទាំងអស់បងប្អូនណាអត់ឲ្យបាក់សូម្បីតែមួយអត់ឲ្យបាក់សូម្បីតែសប្បុរសជនម្នាក់បងប្អូនណាគឺខ្ញុំនឹង Live ប្រកាសប្រាប់បងប្អូនទាំងអស់តែម្ដងអឺមកសឹកមើលប្រូមើលហើយសូមជើងបတ်នឹងមកបတ်ដើម្បីឲ្យបងប្អូនបានស្ដាប់បတ်នេះខ្ញុំទំថតហើយមកទំបាន
ហាត់បែបានឆ្អាយជាងបានអត់បានអូខេបងប្អូនណាបងស្រីផ្ទាត់អឺប៉ុន្តែបងប្រុសពីមុនគាត់ជាងដែរគាត់អ្នកចម្រៀងអូបងប្រុសក៏ជាអ្នកចម្រៀងដែរនេះបងសង្ឃសុចិន្តាក៏តម្លាក់លេខទីទៀនឲ្យគ្រូស៊ីស៊ីនសតមួយអញ្ចឹងពីមុនបងប្រុសក៏អ្នកចម្រៀងដែរអញ្ចឹងបានគាត់ជឿចាស់គាត់យល់មហិទ្ធិខ្លួនគាត់ពួកអីគាត់អាចបានជឿទៅប្រមុនទេស្អាតដែរគាត់មិនអញ្ចឹងទេហើយគាត់ជ្រៀងគ្រប់រស់ដែរបងប្រុសគាត់ជ្រៀងពីរស់គាត់មានរូបសម្បត្តិស្រស់ស្អាតមកដល់ពេលនេះគាត់ផ្លាស់ប្ដូរទៅជាមនុស្សថ្មីអញ្ចឹងបានគាត់យល់គ្រប់ពេលវេលាទាំងអស់គាត់ស្ដាយរៀងគាត់ស្ដាយសិលេងគាត់គាត់ស្ដាយជីវិតគាត់អរគុណបងបាញ់តាមអេអេអរគុណបងសំឡាញ់ស្អាយកសាយពេលដែលញោមរៃថាវិការបានអស់ហើយបងប្អូននៅនេះខ្ញុំនឹងធ្វើការឡាយប្រកាសឈ្មោះសប្បុរសជនបងទីគេថ្ងៃលេខអីមកណាខ្ញុំអ្វីខ្ញុំសង្ឃឹមថាទីគេបងអាចច្រៀងបានវិញបងបងចង់ច្រៀងវិញមកណោះគាត់ថាគាត់ពុតមានលាគាត់នឹងប្រឹងប្រែងវិញខ្ញុំថាបើប្តីជឿមិនកើតប្តីនៅទៅផ្ទះក៏បានដែរឲ្យនិយាយទៅឲ្យតបានរៀនឲ្យគាត់វិញគាត់ធ្វើអត់កើតក៏អត់ទៅឲ្យគាត់នៅផ្ទះទៅគាត់តាំងពីដើមខ្ញុំអត់ឲ្យដែរប្តីអត់ឲ្យប្តីពិបាកទេខ្ញុំនិយាយត្រង់ដែលជាងតែមកមុខព្រះធ្វើអីក៏ខ្ញុំអត់ដែរដេញគាត់ឲ្យទៅធ្វើការធ្វើនេះធ្វើនោះដែរខ្ញុំឲ្យគាត់នៅទៅផ្ទះទេឲ្យអត់ពីជ្រៀងឲ្យគាត់នៅផ្ទះគាត់ចង់ជ្រៀងវិញខ្ញុំមិនកំដាក់ដាក់លាក្បាលគាត់ហៅគាត់អាចជ្រៀងបានវិញខ្ញុំនឹងព្យាយាមមកកំភៃខ្ញុំសន្យាមកឯងខ្ញុំត្រូវដាក់លាក្បាលមកឯងបានវិញមិនភ័យទេបងសូមបងប្អូនជួយ share ផងដើម្បីឲ្យសប្បុរសជនបានឃើញដើម្បីផ្ដល់ថវិកាជូនគាត់តែក្តីចាស់ក្តីបងប្អូនណាចា៎ហើយតិចទៀតខ្ញុំឲ្យប្រពន្ធគាត់ច្រៀងព្រោះឲ្យប្រពន្ធគាត់គឺជាអ្នកចម្រៀងដូចគ្នាគាត់ជាអ្នកចម្រៀងដូចគ្នាហើយឲ្យបងស្រីគាត់ច្រៀងដើម្បីឲ្យបងប្អូនបានស្ដាប់ជីវិតរបស់បងតតអត់យ៉ាហ្នឹងហើយតោះឥឡូវនេះបងត្រៀមហើយតោះបងប្អូនខ្ញុំឲ្យគាត់ច្រៀងពីជីវិតតរបស់គាត់តែម្ដងទៅក្រោយតោះតោះបងប្អូនណាត្រៀមឥឡូវនេះខ្ញុំឲ្យគាត់ច្រៀងចម្រៀងជីវិតគាត់តតែម្ដងបងប្អូនណាចាណាបងប្អូនអឺហ្នឹងហើយបងប្អូនអឺបើអាចកុំតម្លាក់លេខទូរស័ព្ទឲ្យបងប្អូននឹងថាចោលតាក់ទងទៅបងប្អូនវិញថាជាអ្នកទទួលជំនួយអញ្ចឹងណាអូឥឡូវនេះតម្លាក់លេខមួយទៀតជួយខលទៅគាត់ឲ្យលឿនតិចណាខ្លាចចោលតាក់ទងទៅគាត់ណានេះបងសុផគាត់តម្លាក់លេខមួយទៀតហើយគាត់គ្រោះថ្នាក់ចរាចរណ៍អូនហើយគាត់អត់ដឹងថាអីបងផងព្រោះអីពេលគាត់បុកខាងហ្នឹងគាត់សន្លប់បាត់ហើយពីអើវិញហ្នឹងគឺគាត់នៅពេលហើយហើយអញ្ចឹងអត់មានលាក្បាលគាត់បែកលាក្បាលមកចំហៀងអញ្ចឹងណាអញ្ចឹងលាក្បាលណាឥឡូវកំពុងចាំនៅប្រទេសវៀតណាមតែគាត់មានលុយដាក់ទេមួយឆ្នាំហើយមួយឆ្នាំគាត់មានលុយដាក់លាក្បាលគាត់ក្រខ្លាំងមែនតើរងថ្ងៃនេះគាត់ត្រូវទៅតាមប្រពន្ធជ្រៀងមកហើយមកវិញត្រូវរើសអេតចាយជាមួយប្រពន្ធហើយកូនដើម្បីចាំជីវិតរាល់ថ្ងៃតោះឥឡូវនេះខ្ញុំឲ្យបងប្អូនណាខ្ញុំឲ្យគាត់ច្រៀងជំនឿពីជីវិតគាត់តតែម្ដងជួយបងប្អូនស្ដាប់មកបត់សិនបងប្អូនណាចាអរគុណបងប្អូនគាត់ខំមិនមកជួយច្រើនណាតោះឥឡូវតោះបងសុលាបងសុលា
យើងនឹងតស៊ូជាមួយគ្នាសំរងតាំងដាហោជ្រែកផែនទ្រូដោយត្រូវអន់លំទងដងចិត្តស្រីដំណើជីវិតយើងជួបទុក្ខអីកំកើតប្រៃគ្មានក្តីស្រណោះជាងព្រោះមែនបងប្អូនគាត់ជាងព្រោះអាជីវិតគាត់ផ្ទាល់បងប្រុសក៏គាត់ចង់ជាងដែរប៉ុន្តែគាត់អត់ទាន់បានជាងតិចទៀតសង្ឃឹមថាដាក់លាក្បាលជូនគាត់ហើយគាត់អាចជាងបានបងប្អូននៅគាត់តម្លាក់លេមួយទៀតហើយស្គីនសតទៅអស់ចាអរគុណបងប្អូនសូមជួយแชร์បងប្អូនណាការแชร์របស់បងប្អូនគឺអាចជួយជីវិតគាត់បានចាពួកអីគឺគាត់អស់លេងពីខ្លួនហើយគាត់ចង់ដាក់លាក្បាលប៉ុន្តែគាត់អត់មានលុយទេរាល់ថ្ងៃនេះគឺគាត់សង្ឃឹមនឹងការច្រៀងនិងការដាស់រើសអត់ចាយច្រៀងមួយថ្ងៃបាន 20,000 ចាហើយធ្វើការរើសអត់ចាយទាំងប្តីទាំងប្រពន្ធទាំងកូនកំមុំមួយទៀតកូនកំមុំមួយទៀតហ្នឹងគឺគាត់ក៏រើសអត់ចាយដូចគ្នាដែរដើម្បីចាំចិត្តចង់ញ៉ាំឲ្យគាត់ច្រៀងបាត់ហ្នឹងម្ដងទៀតជូនបងប្អូនបទហ្នឹងគឺលំនាំបទនេះឬកម្មខ្ញុំរបស់លោកយាយរស់សេរីធាចាចាតែបាក់សីក៏ថាបងប្រុសឈប់យំចិត្តផុតទុកហើយពួកអីបងចិត្តបានលីក្បាលហើយចាបងចិត្តបានលីក្បាលហើយហើយកុំអីវអេរបស់ខ្ញុំអេរអេរបស់ខ្ញុំគឺលោតមកបន្តរហូតបងប្អូនណាចាខ្ញុំបើកមើលសិនមើលថាបាន
តែខ្ញុំលូតមកច្រើនណាកងអេអេលូតមកច្រើនបងអូនហើយក៏មានសម្រាប់ជនគាត់ខលមកច្រើននេះគ្នាដែរកងអេអេលូតមករហូតបងបងណែឯងមើលណែណែគេបាញ់លុយមកណែគេបាញ់លុយមកនេះគេបាញ់មកតទៀតអីអត់នឹងគេសិតតែគេបាញ់មកជួយខ្លួនឯងណាញ៉ាំបងគាត់និយាយបានបងប្អូនណាគាត់និយាយបានកងអេអេខ្ញុំលូតរហូតបងប្អូនប្រពន្ធល្អមនុស្សស្អីគ្រប់យុគគ្រប់រូបយល់អារម្មណ៍នេះហ្នឹងហើយឥឡូវនេះគឺអ្នកក្រុមការងារទាំងអស់នេះគឺយកតែប្រុសទាំងស្រីទាំងអស់អ្នកទាំងកាន់កាមេរ៉ាទាំងអ្នកលើកទូរស័ព្ទគឺយកទាំងអស់បងប្អូនអ្នកកើជីវិតគាត់យើងទាំងអស់នេះឥឡូវគូខ្ញុំគាត់ទៅបានគាត់ខលលេងបានគាត់យើងគាត់ដើរចេញយើងទាំងអស់គ្នាគាត់តម្លាក់លេងមួយទៀតហ៎បងផូសឺនេះតម្លាក់លេងទៀតហើយតេតងទៅគាត់ឲ្យលឿនខ្លាចចោលតេតងទៅពួកឯងខ្លាចបងផូតម្លាក់លេងចោលតេតងទៅអញ្ចឹងខ្ញុំឲ្យបុគ្គលិកតេតងទៅលឿនអញ្ចឹងណាចាអរគុណចំពោះការ share របស់បងប្អូនទៅកាន់សប្បុរសជនចាដូចខ្ញុំនិយាយអញ្ចឹងគឺនឹងបងកុំយំទេបងកុំរំទៀតមានគេជួយណាលៀក្បាលបបគឺដឹងតែដាក់បានហើយឥឡូវពេលដែលរៃលុយបានភ្លៀងនោះពេលណាទៅបាច់ដាក់លៀបានបងគឺទៅភ្លៀងហ្មងណាអត់ទៅមានលុយគឺទៅបានភ្លៀងចានិយាយទៅបងរៃកាយនោះគាត់ចិញ្ចឹមគាត់បង់ប្រាក់ខែរហូតចាចាពួកឯងគាត់ស្គាល់មួយមីងដែរអញ្ចឹងគាត់ជួយចាញ់ថ្លៃចិញ្ចឹមលៀបានចាខែ10រៀលចាអញ្ចឹងពេលដែលរៃថាថាវិការបានគ្រប់នោះគឺខ្ញុំនឹងឲ្យគាត់ទៅដាក់លៀក្បាលភ្លៀងភ្លៀងបងអូនណាចាអញ្ចឹងការជួយបងប្អូនថ្ងៃនេះគឺជាក្តីសង្ឃឹមក្នុងជីវិតរបស់គាត់ហើយគាត់ចង់ច្រៀងម្ដងទៀតសង្ឃឹមថាដាក់រលាក្បាលហើយគាត់អាចច្រៀងបានសង្ឃឹមថាដើរបានវិញហើយគាត់និយាយគាត់ទៅពេលដែលគាត់ដាក់រលាក្បាលវិញគឺគាត់នឹងច្រៀងបងនោះពេលដាក់បានមកច្រៀងវិញណោះបាទប្រឹងច្រៀងអត់ដូចដើរបានវិញក៏មិនដូចចឹងទៅទៅបាននិយាយកាលតែជ្រឹងបាត់ចិត្តចាចាគួយគួយគឺជួយចិត្តខ្ញុំដែរគ្រប់ទាំងអូនទាំងស្រីទាំងចាក់ពាកដល់ពេលខ្ញុំចិត្តខ្ញុំបងគាត់ថាពេលគាត់ជ្រៀងបានអ្នកណាក៏ចូលចិត្តគាត់ដែរទាំងគាត់ស្រីណាក៏ស្លាញ់ស្លែងគាត់ដែរចូលចិត្តគាត់ឃ្លាគាត់ជិះតាមខែណាក៏ស្លាញ់គាត់គាត់ជើងព្រោះគាត់ជុំដែរមានពីមានបងប្អូនគាត់ជួយច្រើនជីវិតបងឯងនឹងរៀបសារថ្មីរៀបសារបងប្អូនគាត់ផ្ដល់ជីវិតឲ្យអញទៅតែមានសង្ឃឹមទៅតស៊ូឡើងវិញមានតែមានប្រពន្ធឲ្យកម្លាំងចិត្តអស់បាទលោកស៊ូឡើងតិចទេថ្ងៃអាចជៀងបានវិញទេបងណាបាទតិចទេថ្ងៃជៀងបានវិញទេបងស៊ូស៊ូមានប្រពន្ធនៅតាមជួយថ្ងៃរហូតខ្ញុំនេះខ្ញុំមកចិត្តដើមហើយបងបណ្ដាយឪពុកគ
ួជួលផ្ទះគេម្ដាយក្មេងក៏ជួលផ្ទះគេទាំងអស់ហើយខ្ញុំក៏ជួលផ្ទះគេមានណាជួយណាម៉ែម៉ែក្មេងមានដីស្រែតិចតួចលក់អស់មើលគាត់ម៉ែបកាខ្ញុំក៏លក់ហើយលុយខំសំបានតិចតួចមើលគាត់ដល់គាត់មានឈឺតែម្ដងណាបងជំងឺគាត់3 4ដងហើយឈឺបោះស្លាមម្ដងហើយវាខ្នែងលើកនេះខ្លាំងជាងគេខ្ញុំមានលុយណាសល់ហើយខ្ញុំក៏ធ្លាប់ដួលម៉ូតូដែរស្នាមជាប់គាត់ខ្ញុំដួលតិចខ្ញុំផ្លេចថាខ្ញុំអត់ដឹងដួលមិនខ្មិចទេទ្រាំត្រូវប្រហែលគាត់ទៀតគ្មានដឹងទេទីទៀតបងបានជិះវិញទេណាបាទគាត់ថាគាត់ជិះព្រោះណាអ្នកណាក៏ចូលចិត្តស្លែងគាត់ដែរអីបងទីទៀតថ្ងៃដូននេះក្បាលវិញអីថ្ងៃបានដាក់លៀក្បាលថ្ងៃដាក់លៀក្បាលវិញហីបាទលេលីក្បាលយកទៅយកដេញគិតអើយមានពេកខ្លាចទៅទៅវៀតណាមព្រាមគាត់មើលក្បាលគាត់ក៏ថាបងចង់បានលេលីមកវិញចង់បានលៀមួយខ្ញុំថាបបដីចង់បានវិញខ្ញុំសេចក្តីកាត់តលាខ្ញុំអោយបដីអីវិញកុំអោយបដីអីគិតច្រើនខ្ញុំនិយាយមែនទេខ្ញុំទ្រាំគេនិយាយលោកគាត់ខ្ញុំថាបបដីចង់បានលាវិញខ្ញុំកាត់តលាខ្ញុំអើយជីវិតខ្ញុំក៏ខ្ញុំបោជាដើម្បីគាត់តែគាត់ខ្ញុំនិយាយត្រង់មានទេវតាមេដីជាសត្វឯងថាខ្ញុំតស៊ូជាមួយគាត់ណាខ្ញុំមិនបោះបង់គាត់ចោលទេខ្ញុំមើលថែគាត់មិនដឹងស្មានដល់ត្រង់នៅសោះខ្ញុំសបៃតកូនវថាដែរម៉ាក់ប៉ាឆ្លាញ់គ្នាណាម៉ាក់អត់បានបានប៉ាអត់មកបានអីប៉ាឈឺប៉ណ្ណឹងហើយនៅម៉ាក់ឆ្លាញ់មើលខែគាត់មានតែផ្ដាយកូនទីតាហ្នឹងហើយក្ដីឆ្លាញ់ប៉ាត់កូនពេលកូនមានគ្រួសារកូននឹងដឹងថាក្ដីឆ្លាញ់ប៉ាត់គឺមានប៉ាត់មែនមិនមែនឆ្លាញ់មកឆើទៅគឺឆ្លាញ់មួយជីវិតទោះបីជាយ៉ាងណាក្រខ្សត់ត្រូវតែមើលខែគ្នាទោះបីពីមុនក៏ធ្លាប់ស្អាតបែរឡើងគាត់វិការហើយវិការជាគាត់ខ្ញុំនៅតែទុកគាត់គីប្តីរបស់ខ្ញុំគឺក្នុងចិត្តខ្ញុំនៅតែស្អាតនៅតែល្អទាំងអស់សម្រាប់ខ្ញុំមួយគាត់តែច្រឡំផ្លែអត់ទេឆ្លងអត់ជាកូនក្មេងកូនក្មេងគេរត់កាត់ឡានតូគេរត់ទៅដឹងឲ្យខ្ញុំជួយលើកស្នោខ្លួនឯងឲ្យទៅពេលមើលឡានម៉ូតូស្នោខ្លួនចូលថ្ងៃម៉ាក់មេខ្ញុំជួលផ្ទះនៅជិតវត្តទូសកែខ្ញុំនៅផ្សារទូសកែខ្ញុំជួលផ្ទះគេអត់មានកន្លែងដាក់ម៉ូតូទេម៉ូតូសុដេហ្នឹងជួលយកដុបប្តីយកមកផ្ញើម៉ែក្មេករត់ធ្វើការសិនមិនដុបទេគឺដើរហងដើរពីផ្សារទូសកែមកវត្តទូសកែដើរដល់ដៃប្តីរាល់ថ្ងៃអ្នកគេអត់ដឹងគេតែមើលមកគាត់ដើរប៉ះពេកប៉ះពេកបងប្អូនគាត់ដាក់ត្រង់ផ្លូវឯងគាត់និយាយញ៉ាំជួនកាគាត់និយាយមិញចឹងគាត់ថាជួនកាដើរឆ្លងផ្លូវក៏ដើរបានដែរចាញ់កូនក្មេងទៀតគាត់ថាគាត់ចាញ់ជីវិតគាត់ចាញ់កូនក្មេងទៀតគាត់ដើរក៏ដើរបានដែរកូនក្មេងគឺរត់ទៅដឹងតែខ្ញុំឈោះជុំកូនពីគាត់ខ្ញុំអពន្ធគាត់ដល់ត្រង់ហ្នឹងមានពេលខ្លះគាត់និយាយមើលកូនគេឃើញកូនគេដើរគាត់ថាកូនបងឯងដើរប៉ុនបើជើងខ្ញុំដើរអត់ត្រង់ផ្លូវទេខ្ញុំឆ្លងផ្លូវអត់ចេះឆ្លងគាត់និយាយដល់ឃើញតូចចិត្តខ្លួនឯងបើតែទៅមើលងាយណាស់មានតែធ្វើពេលអស់រហូតគុំតែគុំបានពេលអស់នឹងគុំឯងខ្ញុំត្រូវស្ដាប់បាត់ហើយអត់ដឹងថាអ្វីប៉ះពីខ្ញុំទៅ
កុំអីធ្លាក់ចូលអាកន្លែងទឹកស្អុយនឹងទៀតស្លាប់អាក្រក់ណាស់ទៅចិត្តខ្លួនឯងថាមិនគួរណាដល់ខ្លាចចឹងបើយើងខ្លាចក្រឡាក់គេទេសមណាស់យើងធ្វើឲ្យទៅចុះក៏ប៉ុន្តែយើងមិនដែរបានធ្វើឲ្យក្រឡាក់គេធ្វើអំពើល្អមិនទៅទីចឹងពេលគេអត់ទៅពេលគេនោះយំនឹងឆ្អែតហើយខ្ញុំជឿចាប់ខ្លួនឯងពេលស្ទះក៏គ្មានក្រក៏ក្រដែរលើលុយកំសំសំទៅពេលជ្រៀងជាមួយភរិយាលោកពុតអស់លិញអស់ដីបែកដីអើអស់លីងដីសើខ្ញុំខ្ញុំប្រាប់គាត់ទៅចេះដីអស់អស់ដីអស់ទៅឲ្យតែដីរស់ពូយើងធ្លាក់ក្រហើយក្រទៀតក៏មានបញ្ហាដែរខ្ញុំមានឯនោមលើកទឹកចិត្តគាត់ចឹងកុំឲ្យគាត់ពិបាកចិត្តគាត់ស្ដាយលុយឲ្យគាត់ខំរកសមជាមួយប្រពន្ធហើយដីបាយដីឪពុករបស់គាត់ហើយដីខ្ញុំដីម៉ែខ្ញុំទៀតគាត់ចែកតិចតិចលក់ថាធ្វើម៉េចឲ្យតែឯងរស់អស់អុយអស់ទៅជីវិតរស់យើងអាចទៅរកបានតែបានគុណបងប្អូនគាត់ស្នោណិតគាត់ជួយគុណបងជួយឲ្យបងប្អូនដូចផ្ដល់ជីវិតថ្មីឲ្យគាត់ថាពីការបងប្អូនដូចជួយជីវិតគាត់ឲ្យគាត់រស់ឡើងវិញយើងមានមនុស្សក្រក់ខ្លាំងឃើញតែគេពួកខ្ញុំនឹងប្រពន្ធថាបាយជិតផត់ដល់តាំងកំពិតគ្មានទេគឺពិបិតគឺសាងពីចិត្តខ្លួនឯងនិងទឹកចិត្តរបស់បងប្អូនប្រុសស្រីទាំងអស់តែម្នាក់អាក្រក់គឺធ្វើអាក្រក់ដាក់ពួកខ្ញុំវិញគេធ្វើអីទៅតើប្តីនេះតែខ្ញុំមិនខឹងទេអ្នកណាធ្វើទៅចោលក៏មិនតែមិនសមាធិទូបានទៅបានមកមើលនឹងគេថាអូគ្រត់គ្រាន់ហើយគ្រប់គ្រាន់ណាអត់មានផងអីបងគេនិយាយអីនិយាយស្រកគេបងនោះចេះបាត់គេនិយាយទៅស្រកគេសំខាន់គេនិយាយអីស្រកគេបងបើគាត់ជឿចាប់កុំដល់សារតែគេនិយាយប៉ុណ្ណឹងមិនអាយទៅយំទៀតងសុខប៉ះផងសុខភាពផងមានតេវតាមេដីនឹងតែគាត់ដឹងលឺនឹងហើយបងកុំខ្វល់កុំគិតគេនិយាយអីនិយាយទៅគេអត់ដឹងរឿងយើងគេនិយាយបងកុំគិតរឿងហ្នឹងអញគិតរឿងហ្នឹងទៀតធ្វើសុខភាពអញទឹកទ្រោមថ្ងៃតែដឹងទៅពេលដែលអញដាក់បានរាក្បាលវិញដាក់រាក្បាលវិញអញត្រូវប្រឹងដើរប្រឹងឈៀងប្រឹងនិយាយឡើងវិញមកណាធ្វើមិនបានដូចដើមវិញកុំគិតគេធ្វើអីធ្វើទៅគេនិយាយទៅនិយាយកុំគិតកុំគិតណាបាទសូមកុំគិតខ្ញុំសូមមកកុំគិតហើយមានអ្នកដែលជន់ៀបថាមនុស្សអាក្រក់មិនជួយខ្ញុំហើយខលមកនិយាយឆ្លើយដាក់ខ្ញុំទៀតខ្ញុំនិយាយត្រង់ដល់ទៅណាឲ្យខ្ញុំលេងប្តីនិយាយខ្ញុំនិយាយត្រង់និយាយមកឆ្លើយមករាល់ថ្ងៃនេះខ្ញុំអត់ដែរឃើញលើកឯងនិយាយខ្ញុំនិយាយត្រង់ខ្ញុំអត់ចង់និយាយវាសានគាត់ថាបើជប់បានជប់ទៅកុំធ្វើបាបខ្ញុំអញ្ចឹងបើមិនជួយខ្ញុំឲ្យកុំធ្វើអញ្ចឹងវាបាបពីកម្មពីមិនមិនខ្វល់សំខាន់គឺម្អែងមើលថែប្តីម្អែងល្អចាខ្ញុំសរសើរទឹកចិត្តបងឯងហើយបងប្អូនវិជ្ជាប្រវត្តិខ្មែរគឺគាត់សរសើរទឹកចិត្តបងឯងដែលបងឯងទោះយ៉ាងណាក៏អាចចោលប្តី
ខ្ញុំសរសើរសំខាន់ដែលប្រពន្ធគឺដឹងទុកធរៈគ្នាពេលលំបាកហ្នឹងឯងអត់ចោលគ្នាគឺល្អហើយខ្ញុំតាំងពីដើមមកគាត់ឈឺខ្ញុំមិនដែលដល់ចោលគាត់ទេហើយខ្ញុំអត់ដែរឲ្យម៉ែឪម៉ែក្មេងខ្ញុំលំបាកទេបងមើលសំណាងគាត់ដល់ផ្ទាល់ដៃបងឯងសំណាងណាបងឯងបានប្រពន្ធល្អបងមិនដឹងអត់បងឯងគុំគិតថាបងឯងហេតុអីបងឯងធ្វើតល្អអត់អីកុំឯងជួបរឿងហ្នឹងអត់ទេបងបងឯងសំណាងណាបងឯងបានប្រពន្ធល្អខ្ញុំសុខใจមិនសាក់បានប្រពន្ធតែល្អចំពោះខ្ញុំហ្នឹងហើយឃើញគាត់សំណាងបងអូនគាត់សំណាងបងអីគាត់បានប្រពន្ធល្អទៅអត់បងអូនទៅអត់កុំឲ្យគាត់គិតថាគាត់សាងកម្មអីបានគាត់ជួបមួយហ្នឹងតែតាមពិតហ្នឹងគឺគាត់សំណាងដោយសារគាត់បានប្រពន្ធល្អប្រពន្ធគាត់អត់ចោលគាត់ទេគាត់មិនបាក់ខាងណាក៏ដោយគឺមិនចោលទេដូចប្រពន្ធគាត់និយាយចឹងហងៃបងថ្ងៃនិយាយពីអារម្មណ៍ពុតមកហេតុអីបានបងឯងមិនចោលប្តីបងឯងប្រឹងរាល់ថ្ងៃនេះចាប់ទុកប្តីជាអីនិយាយទៀតបងនិយាយតើបងឯងជាកំរូល្អរាល់ថ្ងៃខ្ញុំស្នោះគាត់ខ្ញុំចិត្តអត់ដាច់ពូខ្ញុំពីអ្នកលក់តារីច្រើនប្តីពួនខ្ញុំដឹកកង់ខ្ញុំទៅជ្រៀងទេអញ្ចឹងខ្ញុំនឹកឃើញយកអនុស្សាវរីយ៍មកដាក់ក្នុងចិត្តទាំងអស់គឺខ្ញុំអត់អាចបបោគាត់ចោលបាននិយាយទៅសុបិនតកិនក៏ខ្ញុំអត់ដែរគាត់ផងខ្ញុំអត់ដែរគាត់ថាប្តីអញ្ចឹងឲ្យតែរត់ករោអ្នកណាដែលមានលុយមានកាក់ខ្ញុំអត់ដែរគាត់ទៅខ្ញុំអត់ដែរគាត់សោះខ្ញុំយកតែក្តីអនុដាក់ក្នុងចិត្តខ្ញុំទេមានបែបខ្លះប្តីគាត់បៀបថាគាត់មូម៉ៅអញ្ចឹងគាត់និយាយអត់ប្រដាក់ខ្ញុំខ្ញុំទ្រាំខ្ញុំមានលោកគាត់វិញពួកយើងដឹងថាគាត់មានជំងឺអញ្ចឹងជួនកាលគាត់មូម៉ៅគាត់មូហើមហ្នឹងឯងគាត់តែកាត់ពីហ្នឹងនេះពេលខ្លះចិត្តដើរគេទៅអង្គុយសកុកម្នាក់ឯងទៅតែពេលគាត់ត្រជាក់ចិត្តទៅមកវិញទៅលោគាត់ស្ងាត់ទៅហើយពួកខ្ញុំវាមានអនុសាវរីយ៍ច្រើនខ្ញុំមិនអាចបោះបង់គាត់ចោលបានទេណាមួយគាត់ល្អជាមួយគ្រួសារខ្ញុំស្រឡាញ់ម្ដាយខ្ញុំស្រឡាញ់បងប្អូនខ្ញុំណាដូចកើតចឹងលុយកាក់ឲ្យតែមានអីចិត្តលាក់ពីខ្ញុំឲ្យបងប្អូនខ្ញុំឲ្យម៉ែខ្ញុំគាត់ស្រឡាញ់គ្រួសារខ្ញុំចឹងបានខ្ញុំថាចិត្តមិនដាច់ទេសំបីម្ដាយបង្កើតខ្ញុំកូនណាកូនអស់អើយអស់ទៅអោយតាវារស់ម៉ែខ្ញុំបង្កើតនឹងនិយាយចឹងហ្នឹងឯងស្រឡាញ់គាត់អោយខ្ញុំនឹងជូនប្តីទៅវៀតណាមទៅបានរស់នៅនេះដឹងរស់ដឹងងប់ទេគាត់អោយខ្ញុំជូនទៅបានខ្ញុំមានកលាស់ចិត្តពីម្ដាយខ្ញុំខ្ញុំចិត្តដល់ខ្ចីបុលគេពកអោយផងបងស្រីជួយផងម៉ែក្មេកផងម៉ែបង្កើតផងបានយកលុយទៅមើលគាត់មកពុះពេញខ្ញុំមិនថាបងប្រុសបងនៅមានប្រពន្ធល្អម្នាក់បងដាក់ចោលអញ្ចឹងវាមានរឿងអីក៏ដោយបងកុំតូចចិត្តបងកុំគិតខ្លីបងធ្វើអីក៏ដោយបងបន្តស៊ូដើម្បីប្រពន្ធដើម្បីកូនហើយទីទៀតបងបានដាក់នាងក្បាលវិញបងផងនិយាយបងផងជ្រៀងអញ្ចឹងបងអាចដូចតាមវិញជីវិតបងអាចដូចតាមវិញហីបងមិនបាក់ចិត្តបងមិនទុចិត្តបងមិនឈឺចាក់បងមិនយំទៀតទេឈប់យំបងណាចាប់ថ្ងៃហ្នឹងណាចាប់ថ្ងៃហ្នឹងទៅបងឈប់យំទៅព្រោះឯងបកការណារបស់យំអាចប៉ះពាល់សុខភាពបងទៀតយំសិនខ្ញុំរៀបចំលៀនខ្ញុំបានល្អសារហើយជប់ចិត្តដឹកឡើងយំនឹងថ្លែមកគុណដល់ហើយបងប្អូនទាំងអស់គ្នាដែលបានជួយខ្ញុំនេះខ្ញុំថ្លែងអរគុណគាត់គាត់និយាយគាត់ពាក្យកាត់ហើយនិយាយវិញគាត់នឹង
ញុំនិយាយវីដេអូឡើងទេទៅខ្ញុំបាក់ទេណាគុំតែអារម្មណ៍ខ្ញុំនឹងប្រឹងតតែវាចង់លាខ្លួនឯងខ្លួនរាល់ខ្ញុំបើសុខសប្បាយទេឬអូទៅដល់បងប្អូនទឹកអស់តែគាត់បានតាមជួយថែរក្សាទឹកដល់ទឹកប្រាក់ដល់មានតម្លៃដល់ខ្ញុំជួយតាំងពីដើមបងមានបងទៅដល់វៀតណាមហើយបងប្អូនខ្លះគាត់ទិញបាយឲ្យហូបនៅវៀតណាមរីគុណបងជួយបងស្រីបងប្រុសគាត់ទិញបាយឲ្យហូបគាត់អណិតពួកខ្ញុំម្នាក់ឯង12អ្នកប្តីប្រពន្ធទេគាត់ទិញបាយឲ្យហូបថ្ងៃ3ពេលគាត់មើលថែខ្ញុំដូចបងប្អូនសាច់ញាតិចឹងខ្ញុំថាគុណបងជួយរហូតអំពើល្អមិនសាបសូន្យទេដល់វៀតណាមខ្ញុំយំខ្ញុំខ្លាចខ្ញុំអត់មានអីហូបខ្លាចគេធ្វើបាបខ្ញុំយំយំរហូតតែបានបងស្រីដែរបងលីណាគាត់ចិត្តល្អជួយអស់ថ្លៃពេទ្យថ្លៃណាបងមិនចំណាយតែប៉ុណ្្នឹងទេណាអស់ច្រើនណាស់តែគាត់ជួយញ៉ៃគាត់ជួយបកប្រែជួយខ្ញុំច្រើនខ្ញុំអរគុណបងជួយតាំងពីដើមហើយជួយចិញ្ចឹមលលាចិញ្ចឹមថ្លៃលលាឲ្យប្រែខ្ញុំទៀតមួយខែមួយខែ10រៀលហើយខ្ញុំជពាក់នៅវៀតណាមនោះមក1500ចឹងខ្ញុំអត់ទៅហ៊ានឆាតទៅគាត់ទេខ្ញុំគាត់ថាមិនបាត់ឈឹងចឹងអូនតែជិះបងអើយបងអូនអត់ទាន់មានលុយចឹងបងអូនអត់ហ៊ានឆាតទៅបងហ្នឹងហើយគាត់ថាអូនអត់មិនក៏អូនទៅឆាតបងបងខ្លះដែរបងអត់បាត់លេខអូនអស់ហើយទៅឆាតទៅថ្ងៃមុនគាត់ថាអត់អីទេអូនបើអូនដាក់លលីអូនប្រាប់បងមុនមកបងរៀបចំឯកសារឲ្យហ្នឹងហើយថាបងអូនអត់ទាន់មានលុយទេបងប៉ុន្តែបានខ្លះហើយកម្មបងអូនគ្រប់ហ្នឹងហើយអូនឲ្យបងរៀបចំឯកសារឲ្យហើយឲ្យបងអូនគាត់ជួយរហូតហ្នឹងហើយបងប្អូនជំរាបសួរទៅកាន់បងប្អូននេះគាត់តម្លែកលេខទៀតហើយជំរាបសួរទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសចាសូមបងប្អូនជួយ share វីដេអូនេះដើម្បីឲ្យកាន់ដើម្បីទៅដឹងដំណឹងទៅកាន់សប្បុរសជនទាំងក្នុងប្រទេសនិងក្រៅប្រទេសសម្រាប់បងប្អូនដែលចង់ជួយថវិកាដើម្បីបងប្រុសបានដាក់លលាក្បាលឡើងវិញសម្រាប់នាងខ្ញុំក៏ផ្ដល់ថវិកាខ្លួនឯងផ្ទាល់ហើយនាងខ្ញុំធ្វើការរៃថវិកាបន្ថែមទៀតដើម្បីគ្រប់ដើម្បីដាក់លលាក្បាលជូនបងប្រុសចាហើយជីវិតគាត់គឺគាត់សង្ឃឹមថាលលាក្បាលនេះហើយចាអញ្ចឹងមរណាក្តីពីនរណាក្តីគឺទឹកចិត្តរបស់បងប្អូនចាសម្រាប់ធូបកាដូថ្ងៃ14កុម្ភៈបងប្អូនណាចាថ្ងៃខាងស្អែកណាស្អែកស្អែកចាថ្ងៃស្អែកជាថ្ងៃ14កុម្ភៈបងប្អូនណាថ្ងៃស្អែកជាថ្ងៃ14កុម្ភៈថ្ងៃបុណ្យនៃក្តីស្រឡាញ់ចាថ្ងៃបុណ្យនៃក្តីស្រឡាញ់សម្រាប់ខ្ញុំគឺខ្ញុំផ្ដល់ថវិកាដើម្បីជូនដើម្បីឲ្យបងបានដាក់លាក្បាលចាសម្រាប់នឹងនាងខ្ញុំណាចានាងខ្ញុំផ្ដល់ថវិកានាងខ្ញុំផ្ទាល់ចាអឺខ្ញុំចាំឲ្យថ្ងៃស្អែកគាត់ឲ្យនេះនឹងឯងថវិកានេះខ្ញុំសប្រាយគាត់ថ្ងៃស្អែកបងប្អូនណាអត់ទាន់ឲ្យថ្ងៃនឹងទេថ្ងៃស្អែកខ្ញុំឲ្យបងមកជួបខ្ញុំម្ដងទៀតដើម្បីសប្រាយថ្ងៃបងនឹងក្តីស្រឡាញ់ថវិកានេះខ្ញុំផ្ទាល់គឺជូននៅថ្ងៃស្អែកចាតាមដានបងប្អូនតាថ្ងៃស្អែកខ្ញុំសប្រាយកដោគូកដោដើម្បីជូននារីក្បាលដាក់នារីក្បាលទៅគាត់វិញចាថ្ងៃស្អែកទឹកខ្ញុំជួបផ្ទាល់ចាហើយសម្រាប់ខ្ញុំគឺខ្ញុំសំណូមពរទៅកាន់បងប្អូនចាថវិការបស់បងប្អូនមួយដុល្លារក្តី1ដុល្លារក្តី2ដុល្លារក្តីឬក៏5000ក្តី10000ក្តីគឺវាធំធេងណាស់នៅបងតម្លៃម្ដងទៀតនេះបងធីងចា10000ក្តី20000ក្តី30000ក្តី40000ក្តីតែសម្រាប់បងប្អូនអាចនឹងអត់ច្រើនទេតែសម្រាប់បងប្រុសឈ្មោះអីដែរបងលំផាបងលំផាគឺវាអស់ចានណាស់
ព្រោះអីជីវិតគាត់គាត់ចង់បានតែគាត់និយាយអញ្ចឹងពេលដែលគាត់គ្រោះថ្នាក់ភ្លាមភ្លាមគាត់ឆោកញ្ចក់ឆោកញ្ចក់ឲ្យផងហ្នឹងគាត់ឆោកញ្ចក់គាត់ឆោកញ្ចក់គាត់មើលគាត់ចង់បានលាក្បាលគាត់វិញឆ្លោះតាំងពីវៀតណាមចូលតាំងពីនៅក្នុងពេទ្យគឺគាត់មើលគាត់ចង់បានលាក្បាលគាត់វិញតែប្រពន្ធគាត់និយាយគាត់ថាបងឯងចង់បានខ្ញុំឲ្យលាក្បាលខ្ញុំទៅម្ងឯងប្រពន្ធគាត់និយាយប្រពន្ធល្អប្រពន្ធល្អរបស់គាត់គឺគាត់និយាយថាបងឯងចង់បានលាក្បាលខ្ញុំដល់ខ្ញុំឲ្យលាក្បាលខ្ញុំទៅម្ងឯងបំណងប្រាថ្នារបស់គាត់នេះរយៈពេលមួយឆ្នាំដែលគាត់គេងយំរាល់ថ្ងៃនេះគឺគាត់ចង់បានលាក្បាលគាត់វិញហើយលាក្បាលនោះគឺចិញ្ចឹមនៅប្រទេសវៀតណាមចិញ្ចឹមនៅប្រទេសវៀតណាមតែគាត់អត់មានលុយដាក់ទេអរគុណរំៃអរគុណបងប្អូនគាត់បាញ់លុយហើយគាត់អត់មានលុយដាក់លាក្បាលគាត់ទេនេះបងចាំថោគាត់តម្លែលេងមួយទៀតហើយគាត់អត់មានលុយដាក់លាក្បាលទេអញ្ចឹងថាវិការរបស់បងប្អូនមួយម៉ឺនក្តី20000ក្តីគឺវាអស្ចារ្យណាស់សម្រាប់ជីវិតគាត់ចាសម្រាប់ជីវិតគាត់ដើម្បីឲ្យគាត់បានដាក់លាក្បាលឡើងវិញចាំខ្ញុំសង្ឃឹមថាបងប្អូននឹងចូលរួមលេខទូរស័ព្ទរបស់ក្រុមហ៊ុនរបស់ធម្មជាតិតរ081-7723បងប្អូនណា081-7723 081-7723សម្រាប់កង់ AVA នេះគឺកង់ AVA របស់នាងខ្ញុំផ្ទាល់តែម្ដងហើយនៅពេលដែលប្រមូលថវិកាបានគ្រប់ចា៎គឺនាងខ្ញុំនឹងប្រកាសឈ្មោះសប្បុរសជននៅក្នុង Live ខ្ញុំនឹងហៅខ្ញុំនឹងជើញបងប្រុសបងឡាំផានិងប្រពន្ធគាត់មកម្ដងទៀតចា៎បន្តិចទៀតខ្ញុំឲ្យបងស្រីគាត់ជើញជំរាបនឹងព្រោះហ៎ខ្ញុំឲ្យបងស្រីជ្រៀងចម្រៀងម្ដងទៀតរ៉ាស៊ីគាត់តម្លែលេខទៀតតេតតងគាត់នឹងតិចទេបងប្អូនណាអត់ដាក់លេខក្បាលអស់$6,000បង$6,000ប៉ុន្តែគាត់នឹងជាពាក់ពេលខ្លះដែរអញ្ចឹងខ្ញុំជាយាមរៃឲ្យគ្រប់ឲ្យគ្រប់ដើម្បីកុំឲ្យគាត់ពិបាកទៀតតិចទៀតខ្ញុំឲ្យបងស្រីជ្រៀងចម្រៀងជីវិតរបស់គាត់ឲ្យបងប្អូនស្ដាប់ម្ដងទៀតថាព្រោះប៉ុណ្ណាមានអត្ថន័យប៉ុណ្ណាឈឺចាប់ប៉ុណ្ណាកំសត់ប៉ុណ្ណាបងប្អូនស្ដាប់ម្ដងទៀតជ្រៀងពីជីវិតរបស់គាត់ផ្ទាល់អញ្ចឹងបញ្ជាក់ជូនបងប្អូនចាថាវិការរបស់បងប្អូនដែលបានផ្ញើមកនេះគឺនាងខ្ញុំនឹងកសេរីនាមឈ្មោះសប្បុរសជនសរុបថាវិការជូនបងឡាំផាទាំងអស់ថ្ងៃដែលបងប្អូនបិទជំនួយខ្ញុំនឹងប្រកាសខ្ញុំរៃប្រហែល2-3ថ្ងៃរួចហើយខ្ញុំនឹងប្រកាសបិទជំនួយមុននឹងប្រកាសបិទជំនួយហើយមួយថ្ងៃខ្ញុំបោកសរុបលុយហើយខ្ញុំនឹងឡាយដើម្បីអានឈ្មោះសប្បុរសជនឡើងវិញដើម្បីបងប្អូនបានដឹងថាថាវិការរបស់បងប្អូនចាអឺលៀបហេដនលៀបហេអូនសម្លាញ់អីមើលថាគេឡាយនេះគេដាក់លេខបងអត់គេដាក់081-7723អត់អូនបើមិនគេដាក់លេខផ្សេងចែកខ្លាចតែគេជន់ខលខូចណាលៀបហេចាអញ្ចឹងខ្ញុំបញ្ជាក់ជូនណាថាវិការនេះគឺខ្ញុំនឹងសរុបបកគោលជូនគាត់ចាហើយពេលគាត់ទៅដូរលៀបក្បាលគឺឲ្យគាត់ផុសព័ត៌មានប្រាប់បងប្អូនអស់ពេលដែលបានលៀងក្បាលវិញគឺជួបគាត់ម្ដងទៀតនៅពេលដែលគាត់បានលៀងក្បាលគាត់វិញបំណងប្រាថ្នាគាត់បានសម្រេចហើយគឺគាត់បានដាក់លៀងក្បាលវិញហើយអញ្ចឹងណាចាហើយថ្ងៃស្អែកបងមកវិញម្ដងទៀតណាថ្ងៃស្អែកខ្ញុំមានសប្រាយបងនេះក្តីស្រឡាញ់ណាថ្ងៃស្អែកបងនេះក្តីស្រឡាញ់អូអចាថ្ងៃស្អែកសប្រាយតាមស្រឡាញ់បងប្អូនទាំងអស់ចាំអូនស្រីជួយគ្នាថ្ងៃស្អែកសប្រាយបងនេះក្តីស្រឡាញ់ណាថ្ងៃស្អែកបងក្តីស្រឡាញ់ណាបងប្អូនខ្ញុំសប្បាយចិត្តណាសម្រាប់ខ្ញុំពួកអីបងក្តីស្រឡាញ់នេះគឺបងប្អូនទាំងខ្ញុំទាំងបងប្អូនខ្មែរឥឡូវនេះមានការចូលមើលរាប់ពាន់អ្នកនេះគឺបានចូលរួមជាមួយគ្នាថ្ងៃស្អែកខ្ញុំនឹងឲ្យបងប្អូនមើលឃើញស្នាមញញឹមរបស់គាត់ជាកដោតកម្មបងប្អូននឹងសម្រាប់មុនសេចក្តីស្រឡាញ់ថ្ងៃស្អែកបងប្អូនទាំងអស់គ្នានឹងមានអារម្មណ៍នឹងមានអារម្មណ៍នៅក្នុងចិត្តថាថ្ងៃស្អែកណាថ្ងៃស្អែកបងប្អូនទាំងអស់គ្នានឹងមានអារម្មណ៍ថាថ្ងៃ
េចក្តីស្រឡាញ់ថ្ងៃបុណ្យសេចក្តីស្រឡាញ់គឺខ្ញុំបានជួយទៅកាន់មនុស្សម្នាក់ដើម្បីឲ្យគាត់បានដាក់លាងក្បាលគឺខ្ញុំបានបំពេញបំណងបរមម្នាក់ឲ្យគាត់មិនមែនម្នាក់ឯងគឺក្នុងគ្រួសារគាត់ប្រហែលនេះឲ្យគាត់មានសេចក្តីសុខសប្បាយចិត្តដាំវិញថ្ងៃទោះបងប្អូនមិនបានជួយបញ្ជាក់ជូនណាកុំគិតថាគ្រាន់តែជួយកុំគិតគ្រាន់តែបងប្អូនមើលនៅក្នុងវីដេអូយំបងប្អូនអាណិតបងប្អូនខមមិនបងប្អូនសែក៏បងប្អូនបានសទ្ធាណាក៏បងប្អូនអាចញញឹមបាននឹងគ្នាថាថ្ងៃបុណ្យសេចក្តីស្រឡាញ់គឺខ្ញុំបានសែវីដេអូបរិសម្នាក់ដែលគាត់អត់មានលាក្បាលគាត់ចង់បានលាក្បាលហើយការសែរបស់ខ្ញុំនេះធ្វើឲ្យសប្បុរសជនឃើញនេះគឺសេចក្តីល្អរបស់បងប្អូនធ្វើដូចគ្នាសូមកុំគិតថាតើតែផ្ដោតថាវិការមកកាន់បងប្រុសទើបធ្វើបុណ្យសូមកុំគិតថាអរគុណបងប្រពៅបងប្រពៅតរៈលេខសូមកុំគិតថាតើតែផ្ដោតថាវិការមកបានជាការជួយពុតប្រកបសូមកុំគិតសេចក្តីអនុរបស់បងប្អូនប៉ុណ្្នេះគឺគ្រប់គ្រាន់ហើយគឺបងប្អូនឥឡូវនេះគឺយើងបង្ហាញឲ្យបរទេសដឹងថាខ្មែរស្រឡាញ់ខ្មែរខ្មែរជួយខ្មែរទៅអស់បងប្អូនបងប្អូនទាំងអស់គ្នាគឺសូមតែអនុបងប្រុសគឺចង់ជួយសេចក្តីអាណិតគឺនៅក្នុងនេះមិនមែនតើតែបញ្ចេញលុយតើតែផ្ដល់លុយឲ្យទៅព្រះអាណិតទេប៉ុន្តែសម្រាប់បងប្អូនដែលខ្ញុំអរគុណបាទសម្រាប់បងប្អូនដែលផ្ដល់ថវិកាចាអរគុណត្រីដែលផ្ដល់ថវិកាសម្រាប់ផ្ដល់មកបងប្រុស10000ក្តី20000ក្តីគឺខ្ញុំសូមអរគុណអរគុណកដោសេចក្តីអាណិតអូអរគុណកដោសម្រាប់ថវិកាសម្រាប់បងសេចក្តីស្រឡាញ់អរគុណមែនតើថ្ងៃស្អែកជួបបងប្រុសមួយម្ដងទៀតដើម្បីគាត់ញឹមសប្រាយឲ្យបងប្រុសញឹមឥឡូវនេះខ្ញុំឲ្យបងស្រីជ្រៀងចម្រៀងដល់ពរោះដល់សាយពីរោះប៉ុន្តែឈឺចាប់បន្តិចបងប្អូនណាកំសត់ចម្រៀងនេះគឺកំសត់ណាស់តែខ្ញុំស្រឡាញ់បងហ្នឹងខ្ញុំឲ្យបងស្រីជ្រៀងម្ដងទៀតដើម្បីបងប្អូនស្ដាប់បងបងម៉ែងក៏ត្រាក់លេខទៀតណាបងប្អូនចូលរួមស្ដាប់ជាមួយគ្នាអូខេចាក់ណាស់ថតអានេះចូលថតថតតាំងពីគាត់ពោលចាបងហ្នឹងគឺព្រោះណាស់ជាខ្សែជីវិតផ្ទាល់របស់បងឡំផាជីវិតប្តីប្រពន្ធគាត់ផ្ទាល់តែម្ដងស្ពុតជាក្បាលតិចបិឈោអូអូថតនេះឃើញបងអូនប្តីក្បាលនេះចាំតោះបងប្អូនណាតោះឥឡូវត្រៀមចាសូមបងប្អូនជួយសៀផងបងប្អូនណាចាសូមប៉ែមួយក្រែម723សរឿនហ្នឹងឯងលេខនៃក្រុមហ៊ុនបងប្អូនណាតោះឥឡូវបងប្អូនចាសូមជួយ share ផងបងប្អូនណាជួយ share ផងដើម្បីឲ្យកម្មសប្បុរសជនបានដឹងហើយបានចូលរួមផ្ដល់កាដូទាំងអស់គ្នាជូនបងលំផាក្នុងថ្ងៃបុណ្យសេចក្តីស្រឡាញ់ចាឥឡូវខ្ញុំឲ្យគាត់ច្រៀងឲ្យបងប្អូនណាចាតោះតោះបងប្តីសំឡាញ់បងសុលាយើងនឹងតស៊ូជាមួយគ្នាសំរងទាំងណាអូច្រើពីក្រុមជ្រោម
ានក្តីអាណិតបីបាច់បត់ធ្វើថែមិនចឹងដូចចិត្តបើជាជីវិតបាត់មិនអោព្រំលិញខិតមដេចមិនប្រដីអោទាញរុកស្រីទុំខេប្រចាំមករងគ្រោះថ្នឹងបែកលោកលិស្រំអូនទូលទុកកំប្រចាំជីជូនបងប្រុសសម្រាប់បងសេចក្តីស្រឡាញ់គឺរនាងក្បាលចា៎ចា៎ពីទៀតគឺបងប្រុសអាចដាក់រនាងក្បាលថ្ងៃស្អែកខ្ញុំហើយនឹងបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់នឹងមានកាដូសម្រាប់បងប្រុសដាក់រនាងក្បាលឡើងវិញរងថ្ងៃជីវិតប្តីប្រពន្ធគាត់បងជួយនិយាយមកថារងថ្ងៃធ្វើអីខ្លះរងថ្ងៃបបាក់ត្រូវធ្វើអីខ្លះត្រូវជាមួយបងប្រុសនិយាយទៅតើមើលថែគាត់គ្រប់ពេលគ្រប់លាទាំងអស់ដូចដូចគុណងាអញ្ចឹងតែខ្ញុំនិយាយត្រង់ខ្ញុំដេកអត់សូវគ្រប់គ្រាន់ទេដល់ពេលអញ្ចឹងខ្ញុំងាកឈឺដែរតែខ្ញុំអត់ដែរទម្រង់ជំរាទេដើម្បីគាត់ទោះបីតែឈឺក៏ខ្ញុំត្រូវតែធ្វើការដែរខ្ញុំថាបើខ្ញុំឈឺខ្ញុំអត់ទៅធ្វើការគឺខ្ញុំដាច់បាយខ្ញុំដាច់លុយអញ្ចឹងខ្ញុំថ្ងៃគឺជ្រៀងបាន5-20,000ចា20,000ហើយអញ្ចឹងគាត់ជ្រៀងគាត់ដឹកដីទៅជ្រៀងឲ្យមកវិញបងភីងគាត់តម្លាក់ដីទៀតហើយអញ្ចឹងគាត់ទៅជ្រៀងមកវិញគឺប្រៃប្រពន្ធគាត់ហ្នឹងគឺថងមួយហ្នឹងតាមផ្លូវរើសកំប៉ុងចា៎រើសកំប៉ុងសម្រាប់លក់អេចាយហើយកូនស្រីគាត់ម្នាក់ហ្នឹងក៏រើសអេចាយជាមួយគ្នាដែរចា៎គឺរើសអេចាយដើម្បីចិញ្ចឹមកាពះរងថ្ងៃចា៎អញ្ចឹងបានបងប្រុសគាត់យំនៅសារអីគាត់អត់មានសង្ឃឹមនឹងបានដាក់រលាក្បាលឡើងវិញទេពេលដែលមានបញ្ហាភ្លាមភ្លាមហ្នឹងគឺគាត់យំនិយាយចាំមួយឆ្នាំដែរគាត់យំរាល់ថ្ងៃពេលភ្លាមភ្លាមគាត់ទទួលយកអត់បានទេគាត់សួររលាក្បាលគាត់រហូតគាត់សួររលាក្បាលរបស់គាត់រហូតគឺគាត់ចង់បានរលាក្បាលគាត់ទៅវិញហើយបងប្រុសគឺគាត់ជាអ្នកចម្រៀងអញ្ចឹងគាត់ឈឺចាប់ខ្លាំងណាស់ព្រោះអីពីមុនគាត់ច្រៀងបានឥឡូវគាត់ធ្វើអត់បានទេនេះជាមូលហេតុដែលគាត់យំរហូតគាត់ចង់ច្រៀងគាត់ធ្លាប់ស្អាតហើយធ្លាប់គាត់ធ្លាប់ស្អាតគាត់ធ្លាប់ជើងព្រោះគាត់និយាយអញ្ចឹងគាត់ថាពីមុនពីណាក៏ឆ្លាញ់គាត់ដែរ
ពីមុនពីណាក៏ចូលចិត្តគាត់ដែរព្រោះអីគាត់ជិងព្រោះថាអីពេលនេះគាត់ជិះបានគាត់ដើរគាត់បានដែរគាត់ដើរគាត់ថាគាត់ដើរចាញ់ក្មេងទៀតក្មេងគេដើរបានរត់ព្រិលគាត់ដើរបានទេគាត់ដើរប៉ាំងពីប៉ាំងពីទៅប្រពន្ធដឹកដៃរហូតគាត់និយាយគាត់បានដែរដោយសារតែកំពុងកគាត់គឺគាត់ដោតតយោដាក់តយោពីកំពុងករហូតដល់ក្នុងខ្លួនគាត់នេះគឺតយោព្រោះតយោអញ្ចឹងគាត់និយាយអត់លឺគាត់និយាយអាចលឺទេពីសារស្មីគាត់តម្លែកលេងឯងគាត់និយាយបានទេអញ្ចឹងគាត់និយាយមិនបានគាត់ដើរមិនបានគាត់ជ្រៀងមិនបាននេះតែធ្វើឲ្យគាត់ឈឺចាប់ហើយគាត់អត់មានលាទេស្មាតុងបងប្រុសសុំទោសនេះនេះបងបាយទីមកចាបងអូនមើលណាលលានេះគឺផុងចូលក្នុងបងអូនណាចាស្មាតុងបងសុំទោសលលានេះគឺផុងចូលក្នុងបងអូនណាចាផុងលលាចូលក្នុងមកជានេះគឺអត់មានលាទេគាត់ដោះសក់ចិត្តនេះអញ្ចឹងគាត់និយាយហើយគាត់ថាគាត់ចង់បានលលាគាត់នឹងវិញគាត់សុំលលាគាត់នឹងវិញដូចប្រពន្ធគាត់និយាយហ្នឹងពេលដែលឃើញបងប្រុសបងពេលដែលលើកដំបងដល់បងប្រុសគាត់សួររលាគាត់វិញបងអារម្មណ៍ពេលហ្នឹងយ៉ាងម៉េចដែរពេលហ្នឹងផងពេលហ្នឹងអាណិតគាត់ខ្លាំងហើយលើទីបងអាណិតគាត់ខ្លាំងចិត្តលោមលោមគាត់ហ្នឹងគាត់ចិត្តតែស្ទាបមើលក្បាលគាត់គាត់ឆ្លុះឆ្លក់ឆ្លុះផ្អៀងមើលគាត់ហើយគាត់អៀងផ្អងនៅដល់ពេលគាត់យំពេកខ្ញុំគាត់ថាចេះប្តីឯងកុំយំបើប្តីឯងចង់បានលាវិញខ្ញុំសេចក្តីវាកាត់លាខ្ញុំដាក់ឲ្យឯងវិញព្រោះខ្ញុំនិយាយតោះខ្ញុំនិយាយចេញពីចិត្តសួរគាត់ថាបើខ្ញុំនិយាយមិនប៉ិតខ្ញុំនិយាយមែនមេដីគេកាត់ផ្សេងខ្ញុំនិយាយមែនខ្ញុំលោគាត់ថាកុំអើគាត់ប្រាប់ចិត្តហើយនៅពេលខ្លះដល់ពេលគាត់សម្រាននៅគាត់សម្រានគាត់ញាក់ឡើងក្បាលគាត់ពេញវិញគាត់អោចុះពេលជាងកេងនោះក្បាលគាត់អោធៀមទៅគាត់ថាគាត់និយាយវាផ្លែថាអឺក្បាលបងពេញវិញហើយក្បាលបងពេញវិញហើយគាត់អោដល់ពេលមកសមកថាមកបកទៅស្បែកគាត់ថាស្បែកអស់លេងនិយាយចឹងដូចកូនក្មេងចឹងដល់ពេលចឹងខ្ញុំធ្វើខ្ញុំរត់អត់ណត់គាត់ចង់ខ្ចីលុយគេតែអត់មានលទ្ធភាពយកខ្ចីគេតើមានរបស់ដាក់ចង់ជួយប្តីចង់ដាក់លីប្តីតែអត់ដឹងធ្វើម៉េចវាថាប្តីទ្រាំសិនចាំប្រពន្ធសំលុយដាក់ឲ្យប្តីណាតែមិនដឹងសំកាគាត់ជ្រៀងជ្រៀងបានតែ5រៀលថ្ងៃជាងបានតែ20,000រៀលទេតែបានតែកែគាត់ណត់ដែរពេលចេញអភ័យអីគាត់អត់ដែរស្ដីអីទេដែលថាទេគាត់នឹកឃើញណាស្នោះគ្រួសារខ្ញុំដែរចូលហាងក៏ចូលមកចូលក៏គាត់អត់ឯស្ដីអត់ឯថាដែរតែបើភ្លេងវិញបើខ្ញុំឈឺស្អកវិញគាត់អត់ទៅលេងបត់ឲ្យខ្ញុំជ្រេងទេគាត់ឃើញខ្ញុំឈឺហ៎ចា៎នេះបងប្អូនចា៎ស្មាតតបងប្អូនណាសូមកាន់មើលនេះនេះប្រហោងចូលក្នុងបងប្អូនណាប្រហោងចូលក្នុងទេអត់មានលាទេបងប្អូនណាមានលាក្បាលទេគឺប្រហោងចា៎គាត់គ្រោះថ្នាក់ចរាចរណ៍តែខ្លួនគាត់ក៏អត់ដឹងថាស្អីបោះគាត់ដែរគាត់ដឹងទេបងប្អូនណាគាត់ដឹងទេព្រោះមកប៉ាំងជាងគឺគាត់ស្លាប់បាត់ហើយដឹងខ្លួននៅក្នុងពេទ្យគាត់ដឹងខ្លួនថាស្អីបោះគាត់ទេគឺគាត់ដឹងទាំងអស់តែម្ដងគាត់ដឹកប្រពន្ធគាត់ជិះម៉ូតូទៅយកប្រពន្ធគាត់ច្រៀងណាចាហើយរាល់ថ្ងៃប្តីប្រពន្ធគាត់គឺច្រៀងជាមួយគ្នាចាអញ្ចឹងមិនថាគាត់ចង់ច្រៀងឡើងវិញគាត់ចង់ច្រៀងឡើងវិញបងប្អូនណាប្តីប្រពន្ធគាត់ស្រឡាញ់គ្នាណាបងប្អូនណាគាត់អត់ចាស់គ្នាទេគាត់ស្រឡាញ់គ្នាណាគាត់ចាស់គ្នាទេចាសូមបងប្អូនចាសូមបងប្អូនជួយ share ផងដើម្បីទៅកាន់សប្បុរសជនចានេះខ្ញុំបញ្ជាក់ជូនថ្ងៃស្អែកចូលរួមជាមួយនាងខ្ញុំក្នុងការផ្តល់ក្តីស្រឡាញ់ថ្ងៃស្អែកជាថ្ងៃបុណ្យសេចក្តីស្រឡាញ់បងប្អូនណាចាថ្ងៃស្អែកជាថ្ងៃបុណ្យសេចក្តីស្រឡាញ់ខ្ញុំមានកាដូពិសេសជូនគាត់ចាថ្ងៃស្អែកខ្ញុំហៅគាត់មកម្ដងទៀតដើម្បីជូនកាដូពិសេសដល់គាត់ហើយថ្ងៃស្អែកនេះគឺបងប្រុសគាត់មានកាដូពិសេសមែនតើពីបងប្អូនប្រជាពលរដ្ឋខ្មែរចា៎ហើយកាដូហ្នឹងប្រមូលអស់បានខ្ញុំប្រកាសជូនថាមានកាដូប្រមាណសម្រាប់ជូនបងប្អូនតែកាដូហ្នឹង
ថ្ងៃស្អែកកាដូរបស់ខ្ញុំមកណាថ្ងៃស្អែកបងដេកខ្លាញ់ហ្នឹងខ្ញុំជូនកាដូររបស់ខ្ញុំផ្ទាល់ប៉ុន្តែប្រហែលជា3 4ថ្ងៃក្រោយទៀតហ្នឹងគឺមានកាដូរធំពីបងប្អូនប្រជាពលរដ្ឋខ្មែរបងប្អូនដែលកំពុងតែមើលឡាយហ្នឹងណាគឺខ្ញុំរៀបជាកាដូរហ្មងដាក់ក្នុងកាដូរឲ្យបើក surprise គាត់ឲ្យខ្ញុំនឹងអាចឈ្មោះសប្បុរសជនជូនបងប្អូនជូនឲ្យគាត់បានដឹងថាអូមានបងប្អូនប្រហែលអ្នកកុំភ្លេចណាបងប្អូនណាឈ្មោះឲ្យច្បាស់សូមប្រាប់ឈ្មោះមកកាន់កាន់ក្រុមការងាររបស់សម្រាប់ធម្មជាតិឲ្យច្បាស់ណាថាបងប្អូនឈ្មោះអីឈ្មោះអីឈ្មោះអីចាប្រាប់ឲ្យច្បាស់ណាដើម្បីខ្ញុំអានទៅត្រូវខ្លាចខ្ញុំអានខុសណាចាបងប្អូនអាចដាក់ជាអក្សរខ្មែរដើម្បីខ្ញុំអានត្រូវអញ្ចឹងណាខុសអង់គ្លេសជួនកាលខុសស្រៈខុសអីបន្តិចតួចហ្នឹងទៅអត់ត្រូវឈ្មោះបងប្អូនទេអញ្ចឹងសូមឲ្យឈ្មោះជាអក្សរខ្មែរមកដើម្បីឲ្យខ្ញុំអានឈ្មោះបងប្អូនត្រូវកាដូបងប្អូនគឺខ្ញុំនឹងបកគោជូនបងប្រុសប្រហែលជា3ទៅ4ថ្ងៃឬក៏5ថ្ងៃទៀតនៅពេលប្រមូលចប់បិទការប្រមូលបិទជំនួយនេះខ្ញុំនឹងប្រកាសផ្ដល់ជាកាដូជូនគាត់ឲ្យអានឈ្មោះសប្បុរសជនតែម្ដងបងលូនអេងតម្លាក់លេខទូរស័ព្ទឲ្យចា៎ហើយបងបូរិនក៏តម្លាក់លេខទូរស័ព្ទដែរចា៎អញ្ចឹងសប្បុរសជនតែក្នុងប្រទេសនិងក្រៅប្រទេសចា៎ថាវិការរបស់បងប្អូន10000ក្តី20000ក្តីគឺជាការសម្រេចបំណងប្រាថ្នារបស់បងប្រុសឡាំផាដើម្បីឲ្យគាត់បានលៀងក្បាលមកវិញចា៎ជីវិតគាត់ពេលនេះម៉ោងនេះឥឡូវនេះគឺគាត់ត្រូវការចង់បានលៀងក្បាលឡើងវិញតែគាត់និយាយជាងគាត់ថាគាត់ចង់បានលៀងក្បាលគាត់វិញចា៎អរគុណសេនិតព្រោះពេលដែលគាត់មានលៀងក្បាលឡើងវិញគាត់នឹងច្រៀងនៅពេលនេះគាត់ច្រៀងអត់បានទេគាត់ថាគាត់ច្រៀងពីរួនណាស់ពីមុនអ្នកណាក៏ស្រឡាញ់គាត់ដែរគាត់ថាពីមុនអ្នកណាក៏ស្រឡាញ់គាត់ដែរចូលចិត្តគាត់ដែរតែឥឡូវនេះគាត់ច្រៀងលែងបានហើយប្រហែលជាគាត់គិតតែខ្លាចលែងអត់មានអ្នកណាគេចូលចិត្តគាត់ដូចមុនតែអត់មានត្រូវអត់បងសុទ្ធតែមានអ្នកស្រឡាញ់ចំណត់សុទ្ធតែអ្នកតាំងពីគាត់ថ្នាក់មកគេអត់គាត់ច្រើនគឺមានញាតច្រើនណាគាត់ថាគាត់ខ្លាចគេលែងស្រឡាញ់គាត់គាត់និយាយហ៎គាត់ថាខ្លាចពេលដែលគាត់ជៀងអត់បានពេលដែលគាត់ជៀងអត់បានគេស្រឡាញ់ស្រឡាញ់គាត់បងមិនឯងគុំគិតអញ្ចឹងអូមិនឯងគិតអញ្ចឹងហ៎អូយបងមើលមនុស្សរាប់ពាន់នាក់ហើយមើលបងប្អូនខ្មែររាប់ពាន់រាប់ពាន់នេះរាប់ពាន់នាក់នេះគេស្រឡាញ់បងឯងគេចូលចិត្តបងឯងណាមិនមែនមកពេលបងឯងឈប់បងឯងជ្រៀងលេងពីរួចគេអត់ចូលចិត្តបងឯងទេត្រូវអត់បងប្អូនអត់សំណងច្រើនណាអូគាត់គិតគាត់យំគាត់ថាខ្លាចពេលដែលគាត់ជ្រៀងអត់ពីរួចហ្នឹងលេងមានអ្នកស្រឡាញ់គាត់លេងមានអ្នកស្រឡាញ់គាត់អូយអត់ទេបងគេស្រឡាញ់ចូលចិត្តបងឯងណាវិញអត់សិតបងប្អូនខ្មែរស្រឡាញ់បងឯងចូលចិត្តបងឯងអាណិតបងឯងខ្លាំងអូយបងឲ្យបងអត់មានលាក្បាលគាត់ជ្រាបបានអញ្ចឹងខ្លាចគេឈប់ស្រឡាញ់គាត់ពីអីពួកអីពីមុនអឺចូលចិត្តគេចូលចិត្តស្រឡាញ់គាត់ណោះចា៎មានស្រឡាញ់គាត់ជ្រាបពីមុននេះមកមានអូសូមស្ដាប់ស្រឡាញ់គាត់តិចដាក់តាមវិញបានសំណប់ចិត្តបងប្អូនអូយបងឯងបងណោះបងពលេងក៏ថាគ្រប់គ្រងបងប្រុសណាណោះស៊ូស៊ូបាទអរគុណបងឯងបងចាំតិចខ្ញុំដាក់សលេងឲ្យបងប្រុសដាក់សលេងបងប្រុសគាត់ធ្លាប់ជ្រៀងពីមុនណាឲ្យបងប្អូនស្ដាប់ខ្ញុំក៏ចង់ស្ដាប់ដែរសៃណាក៏តម្លាក់លេខលីម៉ាក៏តម្លាក់លេខមកគេថាស៊ូឡើងបងប្រុសបាទហើយគាត់កាទីគាត់នេះគាត់លេង TikTok គាត់កំ প্লাই ឲ្យបងប្អូនសើចស្បាយគាត់តារា TikTok ដែរបងប្អូនគាត់ចូលចិត្តកំ প্লাই អាម៉ាគាត់ចូលដែរអត់ដឹងអូ This flow មានគាត់ផុសវីដេអូមែនអូបងគាត់ផុស
ឈប់ឈប់ខ្ញុំរមើលសិនណាចាខ្ញុំរមើលសិលីវីដេអូរបស់គាត់ច្រៀងសិនបងប្អូនឈ្មោះគាត់សិននេះអូនេះមានវីដេអូเนาะគាត់ថតវីដេអូជំនាញเนาะអូចាអូក្រោមសិនរាស៊ីគាត់ថាមិញចូល10ដុល្លារឥឡូវគាត់ថែម10ដុល្លារ10ដុល្លារទៅលើទៀតអរគុណរាស៊ីអរគុណបងប្អូននេះសិលីបងប្រុសតបងប្អូនណាគាត់ថាព្រោះណាសូមសួរឡើងបងគេស្រឡាញ់បងប្រុសគឺហូហងក៏ក្លែកលេខទៀតហ្នឹងគេថាព្រោះទាំងអស់ហ្មងប្រពន្ធគាត់ជិះប្រូបដីតែជិះប្រូដែរបងអូនប្រពន្ធគាត់ព្រោះហើយខ្ញុំតិចតិចមកគាត់ជិះដងទៅព្រោះឯងខ្ញុំឆ្លាញ់ចលែងគាត Thank you.
baby and stream មានអីនោះនេះនេះ baby and stream ហ្នឹងហើយហ្នឹងនេះនេះគាត់បានទាំងអស់គាត់បានទាំងសម័យបានទាំងទំនើបគាត់បានទាំងបាក់នេះនេះបាក់ភ្នំខាងនេះភ័យមកពីណាទេភ័យនេះគាត់នឹងគាត់តម្លាក់លេខដែរនេះគាត់បានទាំងអស់គាត់បានទាំងសម័យគាត់បានទាំងបុរាណភ័យសំឡេងគាត់បើជ្រៀងបាត់ឲ្យមកសុំស្រឡាញ់ផងជ្រៀងណាជុំហមាត់តាមពុះទាំងហើមគាត់វិញហើយគាត់ចូលជាម្ដង20បត10បត់អីនោះចូលបត់ងំអូចឹងបានគាត់យំគាត់ស្ដាយខ្លួនព្រោះឲ្យពីមុនគាត់មានទេពកោសលខ្លាំងហើយដល់ពេលឥឡូវគាត់ធ្លាប់ប្រឡងអលេខ5ចូលលេខ2ដែរតិចទៀតបងប្អូនស្ដាប់សម្លេងប្រពន្ធគាត់ម្ដងប្រពន្ធគាត់ក៏សម្លេងខ្លាំងដែរគាត់ច្រៀងរៀបរាប់ពីជីវិតរបស់គាត់ផ្ទាល់បងសេងឆាយគាត់ប្រពន្ធមកនេះចា៎ប្រពន្ធមកល្អមែនតើចា៎ទីគេបងប្អូននឹងបានស្ដាប់សម្លេងប្រពន្ធគាត់ម្ដងឥឡូវមានបងប្អូនណាខ្លះដែលតោះមកស្ដាប់បើតោះមកស្ដាប់ខ្ញុំអាចឲ្យគាត់ជាម្ដងទៀតចា៎ឥឡូវចេញជីនេះហើយគាត់តែគាត់អត់បានកាត់តហើយហ្នឹងហើយគាត់គ្រោះថ្នាក់ចរាចរណ៍បងហើយគាត់គ្រោះថ្នាក់ចរាចរណ៍គាត់បាយរលាក្បាលចា៎គាត់បាយរលាក្បាលបងប្អូនណាហើយគាត់អត់មានលុយដាក់រលាក្បាលវិញទេគឺគាត់ក្រខ្លាំងណាស់គាត់ក្រខ្លាំងមែនតើគាត់ក្រខ្លាំងមែនតើបងប្អូនណាអញ្ចឹងប្តីប្រពន្ធគាត់នេះប្តីប្រពន្ធគាត់នេះប្រពន្ធដឹកប្តីទៅគាត់ទៅឈៀងគាត់ដឹកប្តីទៅតាមមើលថែប្តីហើយមកវិញហ្នឹងគឺថងថងខ្មៅមួយរើសអេតចាយពីអ្នកប្តីប្រពន្ធចា៎បងរៀបរាប់ជីវិតរើសអេតចាយមិនខ្លះបងជួបការលំបាកអីខ្លះរាល់ថ្ងៃហ្នឹងបងអាយរៀបរាប់បាននិយាយទៅដល់ចុះរើសតាមផ្លូវរើសផងភ័យផងខ្លាចអូជីពីដូចជាឈុកបាអីហើយវែងស្រេងអីជាជីមកឃើញកំប៉ុងចំរឿងឃើញកំប៉ុងចំរឿងហើយអត់មានពាក់ម៉ាស់អីទេពាក់តមុខសតមុខការពីហ្នឹងទៅចំរឿងវាបៀបថាវាបានជួយជីទឹកភ្លើងដែរចា៎ឬអេចាយមួយថ្ងៃនិយាយចាំទៅបងរឹកបានលុយប៉ុន្មានដែរមិនដែរបងអេចាយនឹងនិយាយទៅរឿងទៅខ្ញុំកន្លះខែមិនលក់ម្ដងអូឬកលាខែលក់ម្ដងលក់ទៅបាន2 30,000 ចឹងទៅក៏បងថ្លៃទឹកថ្លៃភ្លើងគេដែរបាន10,000 20,000 30,000 ចឹងទៅណោះចាដូចកលាខែសឹមមិញដំលពោដៃនេះដំអូដំបាន400កំប៉ុងតើអត់ទាន់បានលក់អីឡើយរវល់ពោដៃដល់ឃើញដ
ថាវាជួយដែរជួយគ្រួសារបានមួយចំណែកដែរហើយជួយផ្ទះហ្មងហើយបងជួយផ្ទះគេនៅនៅក្នុងផ្សារទូសកែផ្សារទូសកែមួយខែប៉ុន្មានទេហ្នឹងបងខែ65បងប្អូនអ្នកខ្លះអត់ទាន់បានស្ដាប់បងស្រីជ្រៀងចាចង់ស្ដាប់ប្រពន្ធគាត់ជ្រៀងចាបងបងប្អូនអាចនេះតិចទៀតណារួមចាំតិចបងប្អូនណារួមចាំតិចទៀតបងប្រពន្ធគាត់នឹងជ្រៀងហើយមួយទៀតបងប្អូនកុំភ្លេចណារួមចាំថ្ងៃស្អែកថ្ងៃស្អែកយើងសប្រាយកដោជូនបងប្រុសណាចាថ្ងៃស្អែកជាថ្ងៃបុណ្យសេចក្តីស្រឡាញ់បងប្អូនណាថ្ងៃស្អែកជាថ្ងៃបុណ្យសេចក្តីស្រឡាញ់ដែលយើងគ្រប់គ្នាបង្ហាញក្តីស្រឡាញ់ទៅកាន់មនុស្សជុំវិញខ្លួនយើងចាអញ្ចឹងនៅពេលនេះឥឡូវថ្ងៃនេះទាំងនាងខ្ញុំសេអូនទាំងបងប្អូនខ្មែរប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសគ្រប់ទីកន្លែងទាំងអស់ចាគឺនឹងមានកាដូជាថវិកាដើម្បីឲ្យបងប្រុសបានដូចបានដាក់រាជក្បាលឡើងវិញចានឹងមានបេះដូងសេចក្តីអាណិតជូនបងប្រុសទៅអត់បងប្អូនអស់សរណិតបងប្រុសណាអណិតខំមើលផងយំផងអណិតផងខំមិនផងសេឲ្យផងបងប្អូនខ្លះផ្ដល់ថវិកា 10,000 20,000 30,000 40,000 100,000 20,000 30,000 50,000 មានអ្នកខ្លះ60,000ទៀតនៅវេមួយខាងនេះមិញ60,000ទៀតចាដើម្បីឲ្យបងប្រុសបានដាក់រលីងក្បាលឡើងវិញចាអញ្ចឹងថ្ងៃស្អែកខ្ញុំសប្រាយកាដូបនសេចក្តីស្រឡាញ់ជូនដល់បងប្រុសបងអុកមនីដេបងថ្ងៃស្អែកខ្ញុំសប្រាយកាដូបនសេចក្តីស្រឡាញ់ជូនបងប្រុសចាជូនបងប្រុសនៅថ្ងៃស្អែកចាបងប្អូនអាចចាំមើលទាំងអស់គ្នាណាថាមានអ្វីជូនបងប្រុសថ្ងៃស្អែកមានកាដូបនសេចក្តីស្រឡាញ់ហ្នឹងអីគេឲ្យបងប្រុសបន្ទាប់មកអឺ2ថ្ងៃ3ថ្ងៃឬក៏5ខែមកទឹកក្រោយមកមកទឹកអីទៀតហ្នឹងខ្ញុំនឹងសប្រាយកាដូធំមែនតើគឺកាដូរបស់បងប្អូនខ្មែរកាដូនោះខ្ញុំដាក់បេះដូងខ្មែរចាបេះដូងខ្មែរចាបើសប្រាយបងប្រុសបន្ថែមទៀតចាបងប្អូនចាំមើលទាំងអស់គ្នាចាំអត់ទាំងអស់គ្នាណាថាបានប៉ុន្មានណាចាបងប្អូនចាំអត់ជាមួយខ្ញុំទាំងអស់គ្នាអឺចាំណាហ្នឹងឯងចាំណាចាំណាអរគុណចាំណាអចាំថាចាំថាចាំថាហ្នឹងឯងអញ្ចឹងប្រហែលជា3ថ្ងៃឬមួយអាទិត្យទៀតសប្រាយកាដូគូកំណាអឺហេមែនកាដូគូកំណាសំទុបបងប្អូនកាដូពិសេសបងសេចក្តីស្រឡាញ់ពីបេះដូងខ្មែរពីបងប្អូនប្រជាពលរដ្ឋខ្មែរជូនបងប្រុសតែទៀតហើយយើងទាំងទាំងអស់គ្នាចាំអត់ថាបានប្រមាណអាចបានដូរដាក់រលាក្បាលជូនគាត់អត់មិញមិញយើងចាំអត់នៅប្រហែលជា7ថ្ងៃទៀតមួយទឹកទៀតយើងអត់ទាំងអស់គ្នាចាហើយចាំអត់ស្អែកសប្រាយបងអីគេអញ្ចឹងណាចានិយាយឲ្យខ្ញុំទីកុំឲ្យបងយំខ្ញុំយំតាមបងផងថ្ងៃជាក្បាលណាបងប្អូនហើយចាចឹងតិចទៀតតោះបងប្អូនត្រៀមស្ដាប់ចម្រៀងដ៏ពីរោះក្អួនក្អៅតែកំសត់ពីជីវិតពិតរបស់គាត់តែម្ដងចម្រៀងនេះគឺជីវិតពិតណាបងសេងឆាយអរគុណដល់បងប្រុសសេងឆាយដែលបាននិពន្ធចម្រៀងនេះជាជីវិតពិតរបស់ប្រិយប្រពន្ធគាត់ដែលគាត់តស៊ូជាមួយគ្នាបងប្អូនអាចមើលប្រហែលថ្ងៃនេះប្រពន្ធដឹកប្តីរាល់ថ្ងៃចាគាត់ទៅច្រៀងមកវិញគឺជិះម៉ូតូជាមួយគ្នាម៉ូតូ Today ហ្នឹងចាដឹកគ្នាដើម្បីរើសអាចារ្យជាមួយគ្នាណាប្រែពុនគាត់ចោលគ្នាទេចាគាត់ចោលគ្នាទេចារើសអាចារ្យជួនកាលថ្ងៃខ្លះបងរឿងបន្លែគេបោះចោលណោះចាបន្លែក៏គេចោលសាគេគេលក់សល់ខំខំតិចតិចក៏គេចោលខ្ញុំឃើញស្ដាយហើយណាមួយក៏មិនអីក៏ក្រិចដែរគេចងជាថងល្អចាអញ្ចឹងខ្ញុំក៏រើសយកទៅលាងទឹកឲ្យកូនឆោតទៅដូចជាទឹកពូលឬស្ពៃលោហូបគេជ្រក់អីហូបចាចឹងជីវិតគាត់នេះគឺគាត់លំបាកខ្លាំងប៉ុន្តែខ្ញុំតខ្ញុំសរសើរជីវិតតស៊ូប្តីប្រពន្ធគាត់ជាពិសេសប្រពន្ធគាត់គឺស្រឡាញ់ប្តីណាស់ស៊ូណាស់សុខចិត្តដូរលាក្បាលប្តីទៀតឲ្យប្តីព្រម
ឲ្យតែដាក់បានណាឲ្យតែអាចដាក់ឲ្យផ្ដល់រលាក្បាលពីខ្លួនឯងនឹងឲ្យប្តីទៀតឲ្យតែអាចទៅរួចចាគាត់ធ្វើគ្រប់យ៉ាងដើម្បីប្តីគាត់បងប្អូនណាអញ្ចឹងចម្រៀងដែលគាត់ច្រៀងនេះគឺជីវិតពិតរបស់គាត់តែម្ដងចាតើឥឡូវខ្ញុំឲ្យគាត់ច្រៀងចាបងខ្ញុំរាប់ទី3មើលទី3ណាបងច្រៀងចម្រៀងផ្ញើជូនប្តីសម្លាញ់ជីកទីស្រឡាញ់ហើយរៀបរាប់ពីជីវិតដ៏កំសត់របស់ខ្លួនតោះ1 2 3ប្តីសម្លាញ់តស៊ូឡើងបងយើងនឹងសູ້លំបាកជាមួយគ្នាសំរងតាំងប្នាហោជ្រែកផានត្រូវដោយត្រូវអំនុំទូងនងចិនស្រីដំណើជីវិតយ៉ាងជួបតំភៃកាប់កើតអព្រៃគ្មានក្ដីស្រឡាញ់បងត្រង់គ្រោះសអព្រឹតកាយយ៉ាថែទោមមកញីពូពីក្រុងច្រងបីបាច់បន់ទ្វេ
20ទោសវងរៀងផ្ដាសាយរៀងកងួនតិចហើយសុំ20ទោសព្រោះខ្លាំងមានន័យកំសត់ដាក់ប្រមាណដងក៏នៅតែយំបងប្អូនដែលស្ដាប់គាត់យំគ្រប់គ្នាគាត់និយាយថាហួសពីអណិតហើយមោទនភាពខ្លាំងបំផុតដោយសារតែគាត់ជាប្រពន្ធល្អយំគឺយំអណិតផងហើយមោទនភាពនឹងគាត់ដែលគាត់ជាប្រពន្ធល្អហើយចិត្តស្រីដូចគ្នាយើងជាមនុស្សស្អីយល់អរំគាត់ក្នុងពេលនេះរឿងរបស់គាត់នេះគឺទាំងប្រុសបងទាំងបងប្រុសទាំងបងស្រីទាំងបងបងបរោះទាំងស្ត្រីគឺយំដូចគ្នាសម្រាប់ស្ត្រីគឺគាត់យំអាណិតស្នោះខ្លួនគាត់ដែរសម្រាប់បងបងបរោះគឺគាត់យំស្នោះដូចគ្នាដែរខ្ញុំសរសើរបងស្រីសរសើរចិត្តហើយក៏អរគុណទឹកចិត្តអរគុណបេះដូងដែលជាប្រពន្ធល្អដំភរិយាដ៏ល្អសលេងក៏មនុស្សណាស់ហើយសង្ឃថាជ្រាម YouTube គឺខ្ញុំស្ដាប់ទៅភ្លឺតបងប្អូនយីមែនទៅអត់ទៅទៅឯងត្រូវសលេងនេះជ្រាមទៅភ្លឺខ្ញុំស្ដាប់ទៅភ្លឺណាស់អត់អីអត់រួចខ្លួននេះបងតែជ្រាមទៀតហើយមួយថ្ងៃជ្រាមទៅភ្លឺខ្ញុំស្ដាប់ទៅភ្លឺយីមែនខ្ញុំក៏មិនមកដែរអូប៉ានេះស្មាតោះគាត់ថាគាត់កងួរដោយសារគាត់ប្រាសាយហើយចូលមិនប្រាសាយព្រោះយ៉ាងណាទៅបងប្អូនមិនប្រាសាយនៅព្រោះយ៉ាងណាទៅអត់អីមកតិចទៀតច្រៀងឲ្យខ្ញុំស្ដាប់ម្ដងទេបើអីខ្ញុំចង់ស្ដាប់បងប្អូនចង់ស្ដាប់ទៀតអត់ទៅបងប្អូនចាំណោះហីតែនៅក្នុង live ក្រៅ live គឺចង់ស្ដាប់ដូចគ្នាចង់ស្ដាប់ម្ដងទេព្រោះណាស់សលេងនេះព្រោះណាស់ហើយក៏កំសត់ចង់ស្ដាប់ដាក់ហើយយកក៏រើចង់ស្ដាប់ដែរបងប្អូនខ្ញុំអត់ស្ដាប់ហើយយំមិនមែនស្ដាប់ហើយសប្បាយញញឹមទេណាស្ដាប់ហើយយំក៏នៅតែចង់ស្ដាប់ម្ដងទៀតដែរណាមិញថតវីដេអូបានតាជំនាញគាត់មិញមិញខ្ញុំថតតោះខ្ញុំថតទៅស្ដាប់ហ្នឹងមិញបានទេថតបានអស់ណាណែបងជួយតែខ្ញុំពីក្រោយខតស្នេហ៍ណាតិចទៀតឲ្យជឿម្ដងទៀតជឿម្ដងទៀតហ្នឹងបងប្អូនគាត់និយាយគ្នាស្គាត់ចង់ស្ដាប់បងប្អូនគាត់ខំមិនទាំងអស់នេះតែចង់ស្ដាប់តិចទៀតខ្ញុំមកគាត់ជឿម្ដងទៀតជឿចាប់ហើយរកប្រាំងដាក់ម្ដងទៀតព្រោះអីខ្ញុំចង់ស្ដាប់ស្ដាប់ហើយយំក៏នៅតែចង់ស្ដាប់ដែរវាក៏អួនក៏អៅវាព្រោះណាស់ស្ដាប់កំសត់ចង់ស្ដាប់បងប្អូនខំមិនលោកនេះនេះមិនឃើញទេឃើញប្រមាណគុណបងប្អូនគាត់ខំមិនទាំងអស់នេះខំមិនទាំងអស់ថាគាត់ចង់ស្ដាប់ចង់ស្ដាប់ស្ដាប់ហើយយំនឹងឈឺក្បាលនិងងឿងក្បាលនៅក៏នៅចង់ស្ដាប់ដែរចាអញ្ចឹងសូមបងលើកម្រាមដៃដប់ទៅពេលដល់បងប្អូនប្រជាពលរដ្ឋខ្មែរសូមបងប្អូនជួយ share ចាដើម្បីឲ្យទៅកាន់សប្បុរសជនដែលក្នុងប្រទេសនិងក្រៅប្រទេសដើម្បីបានឃើញវីដេអូនេះដោយក្តីអាណិតដោយក្តីស្រឡាញ់ចែករំលែកក្តីស្រឡាញ់ចាសម្រាប់បងថ្ងៃស្អែកនេះបងសេចក្តីស្រឡាញ់ចង់បងប្អូនក៏ចង់ស្ដាប់ទោះភ្លឺដើម្បីចែករំលែកក្តីស្រឡាញ់នៅថ្ងៃស្អែកនេះគឺយើងមានកាដូជាចង់ថាជាថវិកាដើម្បីឲ្យគាត់បានដាក់លលាក្បាលគាត់ឡើងវិញព្រោះគាត់អត់មានលលាក្បាលបងប្អូនណាចាជីវិតគាត់កំសត់គឺក្រលំបាកខ្លាំងមែនតើគឺស្មាតោះគឺក្រខ្លាំងហ្មងបងណោះក្រខ្លាំងមែនតើតែម្ដងចាអញ្ចឹងក៏មិនអាចមានសមត្ថភាពដាក់រលាក្បាលគាត់វិញទេរលាក្បាលគាត់គឺចិញ្ចឹមនៅប្រទេសវៀតណាមបងណាចាអញ្ចឹងក្នុងថ្ងៃនេះពេលនេះម៉ោងនេះថ្ងៃស្អែកខ្ញុំនឹងមានកាដូជូនគាត់ហើយថ្ងៃខាងស្អែកមួយខាងស្អែកពីរខាងស្អែក3ពេលដែលខ្ញុំរៃថាវិការបានគ្រប់នឹងបើកជាកាដូពិសេសពីបងប្អូនប្រជាពលរដ្ឋខ្មែរបេះដូងខ្មែរ
ចាកដោសម្រាប់ការដាក់លលាក្បាលជូនបងប្រុសឡើងវិញទីទៀតមកបងប្អូនស្ដាប់បទចម្រៀងបងប្រុសជាងបាត់មិញហ្នឹងកុំអេកុំយំមិញអីគេបាត់សម្រេចអត់ទេកុំយំបាត់កុំយំទៅហេតុអីអូនយំហ្មងអីអឺហេតុអីអូនយំពីរងជើងបាត់គាត់ភ្លេចបាត់អឺមិញហ្នឹងខ្ញុំឆ្លាញ់បាត់ហ្នឹងឲ្យបងជើងបាត់ហ្នឹងទៀតខ្ញុំឆ្លាញ់បាត់ហ្នឹងណាខ្ញុំនឹងឲ្យបងប្អូនស្ដាប់សលេងបងប្រុសផ្ទាល់គាត់បាននិយាយថាគាត់យំគាត់នៅក្នុងគាត់ព្រោះអីពីមុនគាត់ជើងមរួលគេចូលចិត្តគាត់គេឆ្លាញ់គាត់ដល់ពេលឥឡូវគាត់ជើងអត់បានអញ្ចឹងគឺគាត់ខ្លាចគេអត់ចូលចិត្តគាត់គាត់និយាយគាត់ថាខ្លាចគេលែងស្រឡាញ់គាត់លែងចូលចិត្តគាត់ដូចមុនពីមុនគាត់មានប្រជាប្រិយភាពទៅណាមកណាគេទទួលស្គាល់គាត់ស្រឡាញ់គាត់ព្រោះដល់ពេលគាត់ជើងលែងបាននេះគឺគាត់យកមនុស្សខ្លួនគាត់គាត់ខ្លាចលែងមានអ្នកស្រឡាញ់គាត់ប៉ុន្តែអត់ទេស្រឡាញ់បងប្រុសព្រោះណាមកដល់ឥឡូវនេះសភាពនេះគឺគេអាណិតបងប្រុសលើដៅបាទប្តីញាតច្រើនណាស់ប្តីតាពីប្តីគាត់ឆ្នាំដូរញាតគ្រប់ទិសគ្រប់ទីគេអត់ស្អប់ពើប្តីទេមានតែប្តីអាណិតហ្នឹងហើយគេអត់បងប្អូនទូទាំងប្រទេសជួយប្តីរហូតហ្នឹងហើយគាត់តាមដានណាបងខ្ញុំទៅវៀតណាមគេតាមដាន Facebook គាត់រហូតដូចរឿងកុនអញ្ចឹងចាពេលខ្ញុំអត់ផុសមកឯងគេឆាតមកសួរមិនអត់ផុសប្តីទៀតខ្ញុំផុសទៅខ្ញុំខ្លាចដល់គេធុញដល់ពេលគេថាអត់ទេផុសទៀតមកផុសទៀតមកឲ្យចង់ដឹងពីប្រទេសវៀតណាមមកចង់ដឹងសុខទុក្ខគាត់ចាអត់ដែរមានណាស្អប់គាត់មានតែអ្នកអាណិតគាំទ្រគាត់សិតតែអ្នកអាណិតឆ្លាញ់ចាចាតើតអ្នកអណត្តស្រឡាញ់បងទាំងអស់អត់មានអ្នកណាគេស្អប់ពើមអត់មានអ្នកណាគេភ្លេចទេគេចាំបងគ្រប់គ្នាអឺតិចទៀតឲ្យបងស្រីក៏ឈៀងឈៀងពីជីវិតអឺបោះជំនាញម្ដងទៀតស្លេបងប្រុសលំផាគាត់ឈ្មោះលំផាបងណាគាត់ឈ្មោះលំផាចាជីវិតគាត់គឺចង់ជួយដែរបងដូចខ្ញុំហាក់ហាយហាយគាត់តម្លាក់លេខទូរស័ព្ទណាចាបងប្រុសគាត់គ្រោះថ្នាក់ចរាចរណ៍បងអូនណាគ្រោះថ្នាក់ចរាចរណ៍នៅពេលដែលគាត់ជិះម៉ូតូទៅយកប្រពន្ធគាត់មកពីជ្រៀងនៅកប់ស្រូវតែគាត់អត់ដឹងថាឡានឬក៏ម៉ូតូអីបងគាត់ទេគាត់អត់ដឹងទាំងអស់នៅចាស់ថ្ងៃម៉ោង11យប់ម៉ោង11យប់គាត់អត់ដឹងទេនៅពេលដែលគាត់ដឹងខ្លួនគឺគាត់នៅក្នុងមន្ទីរពេទ្យបាត់ទៅហើយចាហើយជីវិតគាត់គឺលំបាកខ្លាំងក្រលំបាកខ្លាំងណាស់រាល់ថ្ងៃនេះបងនិយាយទៅថាបងត្រូវព្រឹកឡើងទៅដឹកប្តីឡើងបងទៅដឹកប្តីទៅជាមួយណោះចាបងថ្ងៃហ្នឹងមកពេលព្រឹកឡើងបងមិនបងរៀបរាប់ពីសកម្មភាពបងទៅធ្វើរាល់ថ្ងៃទីមកដើម្បីកាពះរាល់ថ្ងៃដើម្បីកាពះបងធ្វើឲ្យខ្លះនិយាយទៅរាល់ថ្ងៃចង់តែស្ដីទៅធ្វើបានតែឲ្យតែបានជួយគាត់តែគាត់ថាបើខ្ញុំឡាយធ្វើនេះធ្វើនោះអត់បានមើលគាត់ទេចុងខ្ញុំបានតែជ្រៀងមួយមុខហើយមកវិជ្រៀងរឹសអត់ចាយតិចតួចទៅដើម្បីពុតគង់ផ្លៃទឹកភ្លើងឲ្យគេទៅណាព្រោះអីខ្ញុំលុយកាក់គេជួយខ្លះខ្ញុំអត់ហ៊ានដកចាយទេសម្បីតែខ្ញុំមានជំងឺថ្ងៃមុនហើមជើងដូចបងប្អូនក្នុង Facebook ដែលប្រាប់មកខ្ញុំក៏ឃើញហើយថាជើងខ្ញុំហើមនឹងលឹបខ្ញុំចុចទៅលឹបឡើងវិញនេះវាហើមខ្លាំងណាខ្ញុំពាក់បើជើងកែងច្រើនពេកក៏អត់បានហើយខ្ញុំមានជំងឺប្រចាំខ្លួនមុនគាត់គ្រោះថ្នាក់ទៀតចា៎ខ្ញុំមានជំងឺយូរហើយតែខ្ញុំអត់ដែរគិតខ្លួនឯងទេហើយរាល់ថ្ងៃនេះក៏ខ្ញុំសំបីតាំងខ្ញុំដេកក៏អត់បានពេញភ្នែកដែរតែខ្ញុំនៅតែស៊ូខ្ញុំនៅតែមុខតាមប្តីចាបងប្អូនខ្លះក៏ថាចេះធីរីឯងទៅតែមើលខ្លួនបើអត់មើលខ្លួនទៅធីរីឯងដួលទៅអត់មានណាមើលប្តីទេតែខ្ញុំនៅឃើញថាកម្លាំងខ្ញុំនៅស៊ូបានខ្ញុំនៅតែស៊ូខ្ញុំនៅតែស៊ូមើលគាត់រងថ្ងៃពិបាកជួលទៀតគេនៅក្នុងផ្សារវាអត់មានកន្លែងផ្ញើម៉ូតូទេចាដល់ពេលអញ្ចឹងយកម៉ូតូទៅទុកផ្ទះឪក្មេកគាត់ជួលនៅគាត់ចានិយាយលើទីផងនិយាយលើទីគាត់លើគាត់លើគាត់
ជួលនៅវត្តទូសកែឲ្យក្មេងខ្ញុំហ្នឹងហើយខ្ញុំនៅក្នុងផ្សារទូសកែដល់ពេលអញ្ចឹងយកម៉ូតូមកផ្ញើផ្ទះគាត់រួចខ្ញុំដើរដាក់ដៃប្តីទៅវិញទៅសរាននៅផ្ទះខ្ញុំជួលនៅក្នុងផ្សារហ្នឹងក្នុងផ្សារទូសកែដើរពីអ្នកប្តីពួនដល់ដាក់ដៃមានពេលខ្លះខ្ញុំថតវីដេអូខ្ញុំធ្វើនេះយកលំលែកលក់គាត់ទៅគាត់ខ្ញុំដើរកវីគាត់ទៅដូចកូនងាខ្ញុំដើរនេះគាត់ទៅគាត់ថាអូយឈឺអូយឈឺដូចកូនងាអញ្ចឹងខ្ញុំដើរដាក់ដៃគាត់ខ្ញុំញីឲ្យគាត់សុបាយចិត្តណាចាប្លុកគាត់ចាលែកលក់ដូចធម្មតាលេងមួយកូនញីកូនអញ្ចឹងចារាល់ថ្ងៃខ្ញុំទុកគាត់ដូចកូនអញ្ចឹងអ្នកណាគាត់ពេលខ្ញុំផុសអូអ្នកណែនាំ baby មកតាមអញ្ចឹងចេះទៅអ្នកខ្លះគេប្រអាប់ហ្នឹងថាពេលខ្ញុំអត់យកគាត់ទៅថាអូនណែអត់នាំ baby មកតាមទេអត់នាំកូនពៅមកតាមគេចេះប្រអាប់លេងហ្នឹងពួកខ្ញុំហៅគាត់កូនហ្នឹងចាចាំបងគាត់ប្រៀបដូចជាកូនយើងទីពីក្រោយអប់ចកេះចាហើយទៅដល់ដល់ដៃមានអ្នកខ្លះគាត់អត់ដឹងគាត់ចេះតែខ្ញុំជីះឡានជីអីទៅខ្ញុំដើរគិតប្តីរហូតគាត់ថាចាអូប្រពន្ធនឹងស្រឡាញ់ប្តីម៉េចក៏ប៉ិតក៏អត់ដឹងថាប្តីខ្ញុំឈឺចាក៏អត់ដឹងថាប្តីខ្ញុំឈឺក៏ពិការទេតើគាត់ទីហើយគាត់ស្រឡាញ់ប្តីម៉េចខ្ញុំថាប្រពន្ធក៏ប៉ិតគាត់ឈឺគាត់ពួរថ្នាក់តើហើយមានពេលខ្លះខ្ញុំឌុបម៉ូតូគាត់អ្នកខ្លះក៏អត់ដឹងថាមិនក៏អត់ឲ្យប្តីឌុបទៅឌុបប្តីវិញខ្ញុំថាប្រពូរៀបមីងអត់ប្តីខ្ញុំក៏ពួរថ្នាក់ចរាចរណ៍ក៏ពិការចាគាត់ដើរអត់នឹងផងដល់ពេលគឺដឹងតែណិតចារងថ្ងៃពិបាកចឹងបាក់រឿងជូនគាត់ទៅជូនមកយកទៅផ្ញើម្ដាយគាត់គាត់នៅផ្ទះនៅអត់គាត់ទេអញ្ចឹងពេលបងចេញទៅជ្រៀងទៅត្រូវយកបងប្រុសទៅដាក់កន្លែងផ្ទះម្ដាយគាត់ចាចាដើម្បីម្ដាយគាត់ជួយមើលថែចាហើយយកម៉ូតូជីទៅជ្រៀងទៅចាដល់ពេលមកវិញយកម៉ូតូមកទុកផ្ទះម៉ែក្មេកដូចដើរទៅវិញចាតែមករយៈនោះដូចខ្ញុំវាឈឺជើងពេកខ្ញុំចិត្តទុកម៉ូតូនឹងខ្ញុំដេកផ្ទះម៉ែក្មេកខ្ញុំដែរម៉ែក្មេកខ្ញុំជួលដេកនេះចិត្តកន្លះខែឲ្យកូននៅផ្ទះជួលនោះវាបាក់ដើរពេកខ្ញុំវាឈឺជើងដែរចាអញ្ចឹងថ្ងៃខ្លះបងក៏ដឹកប្តីទៅដែរដឹកប្តីទៅហើយមកវិញអញ្ចឹងទៅមករើសឲ្យចាយពីអ្នកប្តីគាត់ពីអ្នកប្តីអញ្ចឹងទៅចាចាពេលទៅជ្រេងអូហ្វេបានខ្ញុំយកគាត់ទៅអបើជ្រេងហាងខ្ញុំយកគាត់ទៅអត់កើទេព្រោះអីអត់ខ្ញុំត្រូវការជ្រេងនៅក្នុងនោះខ្ញុំពិបាកអញ្ចឹងខ្ញុំយកគាត់មកផ្ញើម៉ែគាត់ចាបងនីតាក៏សួរថាបងជាបាននៅប្រទេសវៀតណាមនៅខេត្តណានៅគេហៅប៉េតស៊ីធីប៉េតស៊ីធីបងប៉េតស៊ីធីអត់ដឹងដែរខ្ញុំអត់ស្គាល់ដែរមានផ្សាយអននៅចិត្តជាមួយហើយអនៅចិត្តផ្សាយអនណោះពួកជាប់មួយ15នោះចាអត់ស្គាល់ទេបងស្គាល់ទេប៉េតនោះប៉េតប៉េតក៏ប៉េតជាប់គ្នាមិនមួយ15មានប៉េតស៊ីធីប៉េតល្បីចាចាហើយមិនមែនតម្លៃប៉ុណ្្នឹងទេណាបងប៉ុន្តែបានបងសេរីកាយបងលីណាគាត់ជួយចាចាគាត់ជួយម្បលណាគេសុំឲ្យជួយចុះតម្លៃឲ្យខ្ញុំហើយជាពាក់គេ 1,500 ហ្នឹងគាត់ធានាទៀតចាចាខ្ញុំសន្យាគេតែ5ខែដល់ពេលមួយឆ្នាំខ្ញុំអត់ហ៊ានជួបគាត់សោះអូហើយគាត់ក៏អត់ទេរយខ្ញុំដែរគាត់នឹកឃើញថាខ្ញុំអត់បានខ្ញុំអត់រកគាត់ដល់ពេលថ្ងៃមុនខ្ញុំរកខោ Facebook គាត់ខ្ញុំឆែកដល់ទេទៅគាត់គាត់ថាហើយអូនឯងបាត់តណាយូមែនហើយអត់ដែរឃើញឲ្យដំណឹងបងសោះថាបងស្រីឲ្យប្អូនសុំតោប្អូនអត់មានលុយប្អូនអត់មានទេទៅរកបងទេបងគាត់ថាជិះអូនឯងអត់លុយទៅដល់អូនឯងត្រូវទេមកផ្ដល់ដំណឹងឲ្យបងចាអូនឯងបាត់ឈឹងឯងបងចេះតែបារម្ភចាអីឲ្យបងស្រីគាត់និយាយពីកូនស្រីព្រោះឯងគាត់មានកូន2នាក់កូនស្រីទាំង2ឬមិនដែរប្រុសមួយកូនប្រុសមួយស្រីមួយហើយកូនស្រីហ្នឹងក៏គាត់ស៊ូធ្វើគ្រប់យ៉ាងដើម្បីប៉ាដូចគ្នាតែបងមិននិយាយប៉ះឈ្មោះ
ទូទូអីមកគេណាតែគាត់និយាយប្រវត្តិដើមតងណាកូនគាត់ហ្នឹងក៏ស៊ូគ្រប់យ៉ាងដើម្បីឪពុកដូចគ្នាដែរចាតើគាត់និយាយតិចមកឯកូននោះយកដល់រឿងដែររឿងគេឲ្យមករោងបាត់ 50,000 ដែរអូតែតើថ្ងៃអត់រៀនបើថ្ងៃរៀនអត់ឲ្យទៅទេចាខ្លាចខានរៀនចាគាត់ស៊ូគ្រប់យ៉ាងគ្រប់យ៉ាងដើម្បីឲ្យកូនគាត់បានរៀនក៏បោះបង់ហេតុឲ្យកូនគាត់បោះបង់ការរៀនសូត្រទេចាគាត់នៅផ្ដាច់អង់គ្លេសពួកខ្ញុំវាអត់មានលុយបង់ថ្លៃអង់គ្លេសឲ្យវានោះចាទៅពេលអញ្ចឹងខ្ញុំសេចក្ដីឲ្យឈប់រៀនអង់គ្លេសឲ្យរៀនតែខ្មែរទៅក៏ដូចគ្នាទៅរឿងមើលវិញគូកាន់ថងមួយកូននោះអត់ចេះខ្មាស់ទៀតឬកំប៉ុងអេបចាយដាក់ផងឲ្យទៅឃើញកំប៉ុងម៉ាក់ម៉ាក់ម៉ាក់កំប៉ុងម៉ាក់ឈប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 ់ចុះទៅរើសឆ្កែដេញផងអុយអុយផងក៏មានដែរដាក់កូនណាគាត់របៀបថាគាត់ឃើញយើងអត់គាត់ចង់ជួយតែគាត់អត់ដឹងជួយម៉េចគាត់សុំឈប់រៀនខ្ញុំថាអត់ទេកូនកូនឯងរៀនម៉ាក់ណាក់ទី11ហើយកូនឯងឈប់ម៉េចនៅតែមួយឆ្នាំទេកូនឯងរៀនចប់ហើយម៉េចក៏បានកូនឯងបានត្រឹមណាក់ទី12ក៏មិនអស់ចិត្តដែរម៉ែអត់ក៏ម៉ែស៊ូលមេលម៉ែឲ្យកូនពិបាកមួយម៉ែទេឲ្យកូនរៀនឲ្យចប់ចាខ្ញុំនិយាយត្រូវនិយាយម៉ែខ្ញុំអត់ឲ្យកូនខ្ញុំឈប់រៀនឲ្យទៅធ្វើការចិញ្ចឹមខ្ញុំទេខ្ញុំអត់ឲ្យឈប់ទេគាត់ខំទៅប្រឡងអីទៀតដើម្បីខ្ញុំប្រឡងជំនាញតែប្រឡងជាប់ទៀតបានជាប់ហើយតែគេបាននេះហើយតែគេអត់ឲ្យបន្តទៀតគាត់ថាបើមិនបានជាប់ក៏បានទស្សនវិជ្ជាគេមើលតាមទូទាស់ទៅបានជួយថវិកាដល់ប៉ាខ្លះដែរតែគេអត់ចាក់ផ្សាយតែខ្ញុំមិនខឹងទៀតទេព្រោះកម្មវិធីរបស់គេគេតម្រូវអញ្ចឹងគេមិនយល់បានប៉ុណ្ណឹងគេយកសុបាយគេមិនយកកំសត់ទេចាខ្ញុំក៏សួតគេមិនចាក់ខ្ញុំក៏មិនដឹងធ្វើម៉េចទេនឹងខ្ញុំនិយាយក្នុងចិត្តរបស់ខ្ញុំមកខឹងខ្ញុំខឹងទៅចាចាអីទេជីវិតអ្នកក្រពិបាកអញ្ចឹងឯងស្មាត់ទោសខ្ញុំស្គាល់ហើយបងជីវិតអ្នកក្រលុយ100 200 1000 2000ឬក៏$10សម្រាប់គេអ្នកមានទៀតតិចហ្នឹងតែសម្រាប់អ្នកក្រគឺច្រើនណាស់ចារោងបានទេគាត់ប្រឹងរើអត់ចាយមួយកន្លះខែគាត់វាយយកទៅលក់ម្ដងបាន 10,000 20,000 30,000 ណាកន្លះខែដែលគាត់សំរើអត់ចាយពីអ្នកដូចប្រពន្ធឲ្យ3អ្នកដូចប្រពន្ធឲ្យកូនដើម្បីគ្រាន់បងផ្លៃភ្លើងឲ្យទឹកឲ្យភ្លើងចាកន្លះខែបាន 10,000 20,000 30,000 ចាសម្រាប់គាត់គឺច្រើនណាស់ចឹងមិនថាស្គាល់ជីវិតអ្នកក្រអូយអត់ឃ្លានវេទនាណាស់តោះឥឡូវបងអូនស្ដាប់បទចម្រៀងរបស់បងប្រុសគាត់ច្រៀងណានេះគឺដែលគាត់យកមណិតព្រឹងគាត់ប្អីពីមុនគាត់ច្រៀងពីរួគាត់ច្រៀងបានគេចូលចិត្តគាត់ហើយឥឡូវនេះគាត់និយាយលេងបានគាត់និយាយអត់ចាញ់គាត់មានរលាក្បាលគាត់ដើរបានតពីការនិយាយគាត់ឈឺចាប់គាត់យំរាល់ថ្ងៃអានេះតោះខ្ញុំឲ្យបងប្អូនស្ដាប់បទចម្រៀងគាត់ផ្ទាល់ណាហើយខ្ញុំក៏ឆ្លាញ់បទនឹងដែរyou
ងមិនគាត់យកមណិតខ្លួនគាត់បងប្អូនណាដោយសារតែគាត់ធាត់ជ្រៀងគាត់ជ្រៀងហើយបើគាត់ជ្រៀងបាត់ស្រែកវិញគាត់ជ្រៀងខ្លាំងណាស្រែកគាត់ខ្លាំងស្រែកគាត់ស្រែកខ្លាំងមែនតើគាត់ជ្រៀងយកទោសភ្លឺអត់ស្អកទេស្រែកគាត់ខ្លាំងអញ្ចឹងមកគាត់យំគាត់ស្ដាយខ្លួនគាត់ហេតុអីបានគាត់បែរទៅជាជួបរឿងអាក្រក់អញ្ចឹងអត់មានរលាក្បាលបែកលាក្បាលអត់មានរលាក្បាលដាក់កើតដាក់ប៉ាំងពេជ្រប្រពន្ធដឹកដៃរហូតនិយាយអត់ចេញភាសាតែដាក់យោងណាគាត់ទៅដាក់យោងយើងអូនណាគាត់និយាយចេញអញ្ចឹងបានគាត់យំរហូតបងប្អូនដែរបានមើលគាត់ឡាយពីមុនទៅឃើញថាគាត់យំរហូតទៅមកកណ្ដាលវីដេអូនេះដែលគាត់លេងយំអស់ខ្សោះទឹកភ្នែកអស់ហើយនិយាយទៅគាត់ហូបហ៎គាត់ខ្សោះទឹកភ្នែកអស់បងប្អូនណាគាត់ខ្សោះទឹកភ្នែកអស់ហើយចា៎អញ្ចឹងដូចញោមបញ្ជាក់ជូនបងប្អូនណាថាវិការរបស់បងប្អូន10000ក្តី20000ក្តីគឺអស្ចារ្យសម្រាប់ជីវិតគាត់ដូចគាត់រាល់ថ្ងៃគាត់ទៅជ្រៀងមួយថ្ងៃបាន20000ចាបើសិននេះគាត់ទៅអាហ្វែប្រពន្ធគាត់ទៅអាហ្វែបាន100000ចាមកវិញប្តីប្រពន្ធនិងកូនហ្នឹងគឺដើររើសអចាយបន្ថែមទៀតដើររើសកំប៉ុងបន្ថែមទៀតសំកន្លះខែវាយម្ដងកិនម្ដងដើម្បីយកទៅលក់បានថវិកា10000 20000 30000ដើម្បីឲ្យដោះរួចថ្ងៃទឹកថ្ងៃភ្លើងចាហើយថ្លៃកូនរៀនថ្លៃផ្ទះចាព្រោះអីកូនគាត់ឲ្យកូនជួយរៀនទេគាត់នៅឲ្យកូនគាត់រៀនរហូតណាគាត់តាំងចិត្តទៅគាត់ពិបាកយ៉ាងណាក៏ដោយគឺត្រូវឲ្យកូនគាត់រៀនអញ្ចឹងបញ្ហាធំរបស់គាត់ឲ្យគាត់យំរាល់ថ្ងៃនេះគឺគាត់ចង់មានលុយដាក់រលាក្បាលឡើងវិញព្រោះគាត់អត់មានលុយដាក់រលាក្បាលទេអញ្ចឹងថ្ងៃនេះគឺនាងខ្ញុំឡាយផ្ទាល់ដើម្បីរៃថវិកាជួយបងប្រុសដើម្បីបានដាក់រលាក្បាលសម្រាប់ថ្ងៃស្អែកបងវិក្ដីស្រឡាញ់អ្នកខ្ញុំសូមលើកមរៀនដៃ10ថាវិការរបស់បងប្អូន10000ក្តី20000ក្តីគឺអស្ចារ្យណាស់សម្រាប់ជីវិតគាត់ទោះបីវាអត់ច្រើនសម្រាប់អ្នកមានបងប្អូនណាសម្រាប់អ្នកមានគឺមិនច្រើនទេ10000 20000ណាប៉ុន្តែវាអស្ចារ្យណាស់សម្រាប់ជីវិតគាត់10000 20000របស់បងប្អូនគឺអស្ចារ្យមែនទែនជីវិតគាត់មានន័យជីវិតគាត់មានសង្ឃឹមឡើងវិញដោយថាវិការទៅអស់បងបាទបងនិយាយទៅកាន់ពុកម៉ែទៅខ្ញុំនិយាយទៅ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 អញ្ចឹងបាទនឹងតែដឹងថាពីអរគុណពីបងប្អូនអូនស្រីទូមីងទាំងអស់ដែលបានជួយដល់ខ្ញុំខ្ញុំមានអ្វីក្រៅពីការអរគុណទេដើម្បីនាំរៀបដៃដប់និងមរៀបដៃដប់អស់ខ្ញុំនិងពរវិញ្ញាជូនពរដល់បងប្អូនទូទាំងប្រទេសនៅក្នុងស្រុកក្រៅស្រុកសូមប្រកបសេចក្តីសុខសេចក្តីចម្រើនអាយុវែងទៅណាចុះក៏ដោយសូមជួបសេចក្តីសុខតាមផ្លូវសុខភាពកុំឲ្យដូចប្តីខ្ញុំទៀតសូមឲ្យបងប្អូនទាំងអស់សុខភាពល្អហើយជោគជ័យឡើងមកអរកែវទេគាត់ចង់ជួយអរជម្រាបសួរគាត់និយាយបានតិចតិចនេះគាត់និយាយទីងទៅទីងទៅចាដល់ពេលអញ្ចឹងគាត់ពិបាកនិយាយដល់មិនអាចនិយាយបានច្រើនទេបងណោះតើតើសាមតើទុំខ្ញុំខ្លួនឯងខឹងថាហេតុបាននិយាយពិបាកម៉េះមិនបានអត់ទុំដូចមុនចឹងទេទៅទៀតទៅចង់និយាយបានច្រើនតែអត់អាចណាស់មិនទេបងប្អូនបងបងសង្ឃឹមមកណាសង្ឃឹមបងប្អូនដូចខ្ញុំដូចគ្នាថាសង្ឃឹមថាពេលគាត់ដាក់រលាក្បាលហើយពេលគាត់ដាក់រលាក្បាលហើយសង្ឃឹមថាគាត់អាចនិយាយដើមបាទអាចច្រៀងបានដើម
ពួកអីបងចង់ជ្រៀងចង់ជ្រៀងខ្លាំងមែនតើណោះស្រឡាញ់ចម្រៀងណាស់ស្រឡាញ់ស្រឡាញ់ចម្រៀងណាស់ចង់ជ្រៀងណាស់អរគុណណាស់បងអ្នកភូមិចិត្តគ្នាគេបានប្រាប់ថាអ្នកប្រើធ្វើសំឡេងចេះហាត់ចេះឲ្យវាល្អបានសំឡេងយើងពេញលេងមែនខ្ញុំតាមអ្នកភូមិគេប្រាប់ឲ្យល្អមែនខ្ញុំខំប្រឹងតរល្អខ្ញុំបានជោគជ័យខ្លួនឯងអូសង្ឃឹមប្រឹងតនិយាយបានវិញអស់ឥឡូវឆាតចុះ20ទៅឆាតចុះ20អូនផ្ញើ1000បាតអូនឯងឆាតចុះ20ទៅបើហើយសមាជិកសមាគមធម្មជាតិណាយចាយចូលរួមមកកណោហ្នឹងហើយអរគុណមែនតែនបានចូលអីបែហើយជួបបងប្រុសជួបបងប្រុសឆាប់ជីអីអត់គេស្រឡាញ់បងណាគេចង់បងប្រុសឆាប់ជីទីទៀតបងប្អូនមកស្ដាប់ប្រពន្ធគាត់ច្រៀងបន្ថែមច្រៀងម្ដងទៀតច្រៀងពីជីវិតពិតសំឡេងដល់ព្រោះមែនតែនអូព្រោះខ្លាំងមែនតែខ្ញុំចង់ឲ្យគាត់ច្រៀងឲ្យតូភ្លឺចាអីចម្លាយតូភ្លឺមកឲ្យមកច្រៀងតូភ្លឺក៏បានដែរបងស្រីខាងប្រទេសណាទេខ្ញុំអត់ស្គាល់អញ្ចឹងហ៎ខលមកយំយំចង់ជួយថវិកាដល់យំគាត់តែមកខ្លែកលំមិនលេខយំហ្នឹងហើយអរគុណមែនតើចាអរគុណបងខំពីក្រៅប្រទេសមកដើម្បីដល់ថវិកាជូនបងឡាំផាឃើញបងឡាយហ្នឹងចាឃើញបងឡាយក៏ខលមកយំដែរចាហ្នឹងហើយបងសบายសบายចិត្តអត់មើលឲ្យសบายចិត្តឲ្យបងប្អូនគាត់អស់ចិត្តទីមើលសบายចិត្តអត់សบายចិត្តសบายចិត្តមិនអត់ញ៉ាំចិត្តប្តីញ៉ាំមួយមើលញ៉ាំមួយមើលគាត់អត់រៀនសើចមើលសើចទៅវិញមើលគាត់រៀនសើចអរេវិញមកកសាណាអីប្តីសាណាបងណាចាប្តីសាជាងគេលើលោកចាតែញ៉ាំមើលញ៉ាំមើលញ៉ាំមើលសើចទីមើលសើចសើចខ្លាច់អារម្មណ៍សบายចិត្តណាមកតែមើលមើលវាមាត់ទេវីប្តីទេស្អាតសើចជិញធ្វើសើចជិញមិញមើលសាច់ជិញមិញមើលមីធ្មេញចាញ់វាវាចឹងអីទេស្អាតស្អាតគាត់និយាយលឺបងប្អូនគាត់ដាក់ទយោនេះបច្ចៈជូនណាកំពុងកគាត់នឹងគឺទយោទេខ្ញុំនិយាយទៅជ្រក់អាហារពីចំមុខពីនេះទាំងអស់បច្ចុប្បន្នអាហារគាត់តាមចំមុខចាទយោបងប្អូនណាអញ្ចឹងមកគាត់និយាយលឺឯងបងប្អូនណានេះសុខហេងគាត់ដាក់លេខទូរស័ព្ទគាត់ជួយណាអញ្ចឹងគាត់និយាយលឺបងប្អូនណាគាត់និយាយលឺទេព្រោះឯងកំពុងកគាត់ដាក់ទយោអីទេទាំងអស់សឹងដាក់ទយោទាំងអស់អញ្ចឹងគាត់និយាយលឺទេបងប្អូនណាគាត់និយាយលឺទេតែគាត់ព្យាយាមគាត់ថាគាត់ព្យាយាមនិយាយណាបានលឺប៉ុណ្ណឹងគាត់គ្រោះថ្នាក់ចរាចរណ៍បងប្អូនណាគាត់គ្រោះថ្នាក់ចរាចរណ៍ហើយគាត់អត់ដឹងថាស្អីបងគាត់ទេគាត់អត់ដឹងទេគាត់អត់ដឹងទាំងអស់ហ្មងពេលគាត់ដឹងខ្លួនណាគាត់នៅក្នុងប៉ែតគាត់ទៅយកប្រពន្ធគាត់ជ្រៀងគាត់បាយរលាក្បាលបងប្អូនណាអញ្ចឹងនេះសូមអភ័យទោសបងប្អូនណាបងសូមទោសនេះគឺបងប្អូនមើលប្រហោងក្នុងផតចូលក្នុងណាផតចូលក្នុងអត់បានកោសអផតចូលក្នុងបងប្អូនណាផតចូលក្នុងទេស្មាតោបងណាស្មាតោផតចូលក្នុងបងប្អូនណាអត់មានរលាទេបងប្អូនណាអត់មានរលាក្បាលទេចាផតចូលក្នុងបងប្អូនណានេះជាហេតុដែលគាត់យំជារៀងរាល់ថ្ងៃគ្រប់ពេលវេលាគាត់យំរាល់ថ្ងៃគាត់ចង់បានរលាក្បាលគាត់ទៅវិញគាត់សួររករលាក្បាលគាត់ទៅវិញរហូតគាត់ចង់បានរលាក្បាលមកវិញរហូតចាដល់ថ្នាក់ប្រពន្ធគាត់ថាឲ្យយករលាគាត់ទៅចាប្រពន្ធគាត់និយាយថាបើឯងយករលាក្បាលខ្ញុំទៅបើអាចប្រពន្ធគាត់សុកចិត្តបោជាលីក្បាលឲ្យប្តីទៀតណាព្រោះឯប្រីគាត់ចង់បានលីក្បាលគាត់ចង់បានលីក្បាលគាត់មកវិញចាបំរងប្រាថ្នាគាត់គឺគាត់មានតែប៉ុណ្្នឹងទេគាត់ចង់បានលីក្បាលគាត់មកវិញអញ្ចឹងខ្មែរជួយខ្មែរនៅបងអញ្ចឹងនៅពេលនេះឥឡូវនេះមកនេះសម្រាប់ការឡាយនេះគឺជាការឡាយសុំថវិកាបងប្អូនដើម្បីឲ្យបងប្រុសបានកដាក់លីក្បាលគាត់វិញចា
នាងខ្ញុំក៏មានថាវិការនាងខ្ញុំតខ្លួនហើយបងប្អូននាងខ្ញុំក៏សូមធ្វើការរៃបន្ថែមពីបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដើម្បីជាកដោបុណ្យសេចក្តីស្រឡាញ់ថ្ងៃស្អែកថ្ងៃស្អែកបុណ្យសេចក្តីស្រឡាញ់បងប្អូនណាថាវិការបងប្អូន10000 10000 20000ឬក៏5000នេះគឺជាកដោបុណ្យសេចក្តីស្រឡាញ់ចាសសូមប៉ៃមួយកន្លែង23សំណាក់ចិត្ត10000 20000ឬក៏5000លុយខ្មែរឬ10000 20000លុយខ្មែររបស់បងប្អូនពេលនេះចាគឺជាកដោបុណ្យសេចក្តីស្រឡាញ់ជូនបងប្រុសចាយើងចែកក្តីស្រឡាញ់មួយគឺជូនឲ្យបងប្រុសអាចដាក់រលាក្បាលកុំភ្លេចបងប្អូនណាថាវិការបងប្អូន1000 2000 3000 10000 20000នេះគឺអស្ចារ្យបំផុតវាអស្ចារ្យបំផុតព្រោះអីជារលាក្បាលរបស់មនុស្សបងប្អូនណាអស្ចារ្យមែនតើបងអងថាវិការបងប្អូនពេលនេះគឺជារលាក្បាលរបស់មនុស្សចាគឺរលាក្បាលរបស់បងប្រុសដាក់ជូនគាត់វិញជីវិតមនុស្សយើងគឺត្រូវការលាក្បាលណាអវយវៈគឺត្រូវការទាំងអស់តែគាត់បាត់បង់លាក្បាលរបស់គាត់ជីវិតគាត់មានន័យគាត់ចង់បានលាក្បាលគាត់ដូចដើមវិញគាត់ចង់រស់ដូចគេដូចពីដើមវិញអញ្ចឹងពេលនេះថាវិការរបស់បងប្អូនគឺសំខាន់មែនទែនសម្រាប់ជួយគាត់គាត់មានទេគាត់អត់មែនទែនគាត់ស្មានទុកគាត់គឺគាត់ក្រខ្លាំងមែនទែនអរគុណបងសេងគឺបងប្រុសបងសេងគឺគាត់ក្រខ្លាំងមែនទែនបងប្អូនណាបងសុវណ្ណក៏តលែកលេទីណាបងសុវណ្ណក៏តលែកលេចាជូនពរបងប្រុសផុតពីការលំបាកទុកសោកមួយនេះចាគាត់ជូនពរបងប្អូនបងប្អូនគាត់ជូនពរបងប្រុសច្រើនមែនទែនគាត់ចង់ឃើញបងប្រុសញញឹមអឺស្អែកជូនបានមួយចាបានលោកពូលោកមីងចាបានចាណាបងណាក់ក៏តម្លាក់លេខទៀតហើយជួយ5ដុល្លារហ្នឹងហើយតម្លាក់លេខទៀតហើយបងវ៉ាក៏ជួយទៀតហើយតម្លាក់លេខទៀតហើយចាអញ្ចឹងឥឡូវនេះគឺបងប្អូនកំពុងតែផ្ដល់ក្តីស្រឡាញ់បងវ៉ាចាអរគុណផ្ដល់ក្តីស្រឡាញ់ខ្ញុំជឿថាបងប្អូននៅក្នុងយប់នេះនៅថ្ងៃស្អែកនៅថ្ងៃស្អែកគឺថ្ងៃបងសេចក្តីស្រឡាញ់ខ្ញុំជឿថាបងប្អូនក៏ដូចខ្ញុំដូចគ្នាទាំងខ្ញុំទាំងក្រុមការងារសំណាក់ធម្មជាតិទាំងបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសមានសេចក្តីសុខដូចគ្នានៅក្នុងថ្ងៃបងសេចក្តីស្រឡាញ់ចា៎គឺយើងបានផ្ដល់ថវិកាផ្ដល់ក្តីស្រឡាញ់ផ្ដល់ក្តីអាណិតជូនដល់បរមម្នាក់ដែលគាត់អត់មានលាក្បាលជួយគាត់មានលាក្បាលឡើងវិញឲ្យគាត់បានវះកាត់ដាក់លាក្បាលឡើងវិញឲ្យគាត់មានស្នាមញញឹមឲ្យគាត់មានក្តីសង្ឃឹមឡើងវិញអស្ចារ្យមែនតើបងប្អូនគិតដូចខ្ញុំអត់អស្ចារ្យអត់ខ្ញុំគិតថាអស្ចារ្យខ្លាំងណាបងប្អូនដែលកំពុងមើលប្រមាណប៉ុណ្ណេះនេះខ្ញុំគិតថាបងប្អូនគិតដូចខ្ញុំថ្ងៃស្អែកជាថ្ងៃអស្ចារ្យសម្រាប់បងប្អូនព្រោះអីវាអស្ចារ្យខ្លាំងសម្រាប់បងឡាំងខាតើបងអស្ចារ្យខ្លាំងមែនតើណារយៈពេល1ឆ្នាំក៏អស់បង1ឆ្នាំរយៈពេល1ឆ្នាំដែលគាត់គេងយំរាល់ថ្ងៃរយៈពេល1ឆ្នាំដែលគាត់គេងយំរាល់ថ្ងៃគាត់មានសង្ឃឹមទេគាត់ឆ្លងកញ្ចក់គាត់មើលក្បាលគាត់រាល់ថ្ងៃ1ឆ្នាំគាត់ឆ្លងកញ្ចក់មើលក្បាលគាត់រាល់ថ្ងៃមានលាក្បាលទេគឺគាត់គេងយំជាក់ឡើងក្បាលគាត់ពេញគាត់អគាត់គេងពេញហ្នឹងទៅធ្នាក់ស្មាតោះគូក្បាលគូក្បាលគាត់ធ្នាក់មកពេញហ្នឹងទៅគាត់អគាត់គិតថាលាក្បាលគាត់រវិញហើយគាត់អណាស់គាត់អណាស់គាត់គិតថាគាត់បានលាក្បាលគាត់រវិញតែតាមពិតគឺគ្រាន់តែគាត់គេងផ្អៀងទៅធួធ្នាក់មកអញ្ចឹងឯងតែថ្ងៃស្អែកថ្ងៃបងសេចក្តីស្រឡាញ់ជាថ្ងៃពិសេសរបស់មនុស្សម្នាក់ជាថ្ងៃពិសេសបំផុតសម្រាប់ជីវិតគាត់គឺគាត់អាចមានសង្ឃឹមបានលាក្បាលវិញឯងថ្ងៃស្អែកមកងើបមកបាញ់ញឹមមកណា
ហើយស្អែកបងឯងងើបពីគេមកបងឯងញឹកត្រូវញឹកបងឯងទៅប្រាប់ប្តីស្អែកមកនេះមកជួបខ្ញុំម្ដងទៀតថ្ងៃស្អែកខ្ញុំមានកាដូថ្ងៃស្អែកបងណាចានេះអលីគាត់ស្រាប់ប៉ារីសអលីគាត់គឺអញ្ចឹងនៅវៀតណាមអលីក្បាលគាត់គឺអញ្ចឹងនៅវៀតណាមប៉ុន្តែគាត់អត់មានលុយដាក់ទេហើយអញ្ចឹងអលីក្បាលមួយខែ10ដុល្លារគឺគេជួយដែរគេជួយគាត់មួយខែ10ដុល្លារក្នុងការចិញ្ចឹមអលីក្បាលអញ្ចឹងគាត់មានអលីក្បាលគាត់ស្រាប់ប៉ុន្តែគាត់អត់មានលុយដាក់ទេអញ្ចឹងណាអញ្ចឹងថ្ងៃស្អែកបងមកជួបខ្ញុំនៅសមាធម្មជាតិស្អែកបងសេចក្តីស្រឡាញ់បងណាស្អែកបងសេចក្តីស្រឡាញ់ខ្ញុំមានកាដូជូនគាត់ចាខ្ញុំមានកាដូជូនគាត់ប៉ុន្តែសម្រាប់កាដូរបស់បងប្អូនកាដូក្តីស្រឡាញ់របស់បេះដូងខ្មែរបងប្អូនខ្មែរខ្ញុំមិនឲ្យថ្ងៃស្អែកទេខ្ញុំនៅប្រម៉ូសិនណាខ្ញុំប្រម៉ូប្រហែលជា5ថ្ងៃមួយអាទិត្យសិន5ថ្ងៃមួយអាទិត្យនៅពេលនោះខ្ញុំចាប់ផ្ដើមប្រម៉ូកាដូរបស់បងប្អូនឯងកាដូបងសេចក្តីស្រឡាញ់បងប្អូន 5,000 10,000 20,000 30,000 40,000 50,000 100,000ខ្ញុំប្រម៉ូដាក់ជាកាដូមួយ surprise បងប្រុសម្ដងទៀតនៅថ្ងៃប្រហែលជាមួយអាទិត្យទៀតហើយសប្បុរសជនដែលបានចូលរួមខ្ញុំនឹងមានស្រង់ឈ្មោះចាខ្ញុំអរគុណប៉ារីអរគុណប៉ារីបញ្ជាក់ជូនបងប្អូនណាបើសិនជាបងប្អូនពេលលុយតាមកង AVA នឹងខ្ញុំនឹងស្រង់ឈ្មោះរៀបនាមឈ្មោះសប្បុរសជនទាំងអស់ប្រកាសនៅថ្ងៃដែលខ្ញុំបើកកាដូជូនគាត់បញ្ជាក់ជូនណាតែបងប្អូនដែលចូលរួមតាមវិញតាមទ្រូម៉ានីតាមលេខ081កេរ723 081កេរ723បងប្អូនណា081កេរ723សូមឲ្យឈ្មោះបងប្អូនកុំភ្លេចណាគាត់ឈ្មោះគាត់ត្រង់ត្រូវទាំងអស់អត់ឲ្យបាត់ទេណាហាមតែខ្លាចឲ្យបាត់ទេតែបងប្អូនបាត់ឈ្មោះបងប្អូនតវ៉ាម្ខាងខ្ញុំវិញអញ្ចឹងលេខទូរស័ព្ទវេលុយ081កេរ723សូមបងប្អូនបញ្ជាក់លេខបងប្អូនឲ្យបានច្បាស់អញ្ចឹងនៅថ្ងៃបើកកដោបេះដូងខ្មែរណាថ្ងៃបើកកដោបេះដូងខ្មែរនេះខ្ញុំនៅប្រកាសឈ្មោះសប្បុរសជនទាំងអស់ឈ្មោះសប្បុរសជនទាំងអស់នេះខ្ញុំនឹងប្រកាសហើយសរុបថាវិការជូនគាត់ផ្ទាល់តែម្ដងអញ្ចឹងបងប្អូនមិនភ័យទៅបាត់លុយបាត់ថាវិការទេអូចូលនេះខ្លាចបាត់ថាវិការមិនភ័យបងណាមិនភ័យទេមិនភ័យទេមិនភ័យទេពួកខ្ញុំគិតរួចហើយនៅពេលដែលខ្ញុំសម្រេចចិត្តឲ្យជួយគាត់ហ្នឹងណានៅពេលដែលខ្ញុំដឹងចំនួនសាច់ប្រាក់ដែលត្រូវជួយគាត់ក្នុងការដាក់លៀកក្បាលខ្ញុំត្រៀមអស់ហើយខ្ញុំបានត្រៀមអស់ហើយទោះខ្ញុំគិតថាទោះខ្ញុំរៃមិនបានក៏ខ្ញុំនៅតែដាក់លៀកក្បាលជូនគាត់តបានដែរខ្ញុំគិតហើយថាខ្ញុំត្រូវតែដាក់លៀកក្បាលជូនគាត់ឲ្យបានប៉ុន្តែខ្ញុំចង់បងប្អូនជួយវប្បធម៌នៃការចែករំលែកខ្ញុំជាយាមបជ្រាបវប្បធម៌ចែករំលែកបានប៉ុណ្ណាខ្ញុំយកប៉ុណ្ណឹងខ្ញុំចង់ឲ្យបងប្អូនខ្មែរស្រឡាញ់គ្នាខ្ញុំចង់បងប្អូនចែករំលែកទាំងអស់គ្នាជាពិសេសគឺថ្ងៃស្អែកថ្ងៃ14កុម្ភៈថ្ងៃបុណ្យសេចក្តីស្រឡាញ់គឺខ្ញុំចង់បងប្អូនខ្មែរចូលរួមជាមួយខ្ញុំពួកខ្ញុំដឹងថាបងប្អូនខ្មែរបេះដូងល្អណាស់គាត់មានសេចក្តីស្រឡាញ់ណាស់គាត់មានសេចក្តីអាណិតពេញខ្លួនណាស់គាត់មិនមើលនឹងភ្នែកទេមកមើល20,000គាត់ជួយមានអ្នកជួយ4,000លោកខ្មែរខ្ញុំស្រឡាញ់គាត់ខ្ញុំអាណិតគាត់ណាស់មានអ្នកខ្លះការខ្ញុំរៃថាពីការជួយជនក្រីក្រខ្ញុំមកលាលាគាត់ជួយមកលាលាអូហូខ្ញុំរំភើបណាស់បងប្អូនពុទ្ធោគាត់ចងមកលាលាមានមានបងប្អូននៅក្រែងគាត់ស្នោះចាគាត់វាយឲ្យ10ដុល្លារដែរចាគាត់អត់ប៉ុន្តែគាត់មានតាមចិត្តអាណិតទោះជាគាត់អត់ប៉ុណ្ណាក៏ដោយគាត់ព្យាយាមជួយឲ្យបានមកលាលា4,000លោកខ្មែរក៏គាត់នៅតែព្យាយាមជួយដែរព្រោះឲ្យគាត់អាណិតគាត់ស្រឡាញ់ចាក្នុងនាមជាកូនខ្មែរក្នុងនាមដែលយើងមានឈាមជ័រជាខ្មែរយើងនោះនៅទឹកដីខ្មែរជាខ្មែរពូជខ្មែរអង្គទាំងអស់គ្នាជួយបានប៉ុណ្ណាគឺខ្ញុំជួយហើយបញ្ជាក់ជូនបងប្អូនណាព័ត៌មានបងប្រុសកន្លះខែឯងព័ត៌មានបងប្រុសដែលខ្ញុំតាមដានកន្លះខែឯងប៉ុន្តែ
ព័ត៌មានគាត់សិនថាព័ត៌មានគាត់ល្បីអត់មានគេជួយអត់អត់ល្បីអូខេព្រោះអីសម្រាប់ខ្ញុំនៅសម្រាប់ធម្មជាតិខ្ញុំបើព័ត៌មានល្បីខ្ញុំអត់ជួយទេព័ត៌មានល្បីអត់ជួយអត់មានចាក់កំប៉ុងទេអត់មានចូលកំប៉ុងលក្ខណៈចូលកំប៉ុងអូល្បីព័ត៌មានល្បីគេជួយអត់ទេអញ្ចឹងសម្រាប់ខ្ញុំបើសិនជាព័ត៌មានមួយដែលមិនល្បីគឺខ្ញុំនឹងជួយដូចគាត់បងប្រុសព័ត៌មានគាត់ល្បីសោះមកអត់មានផ្ទុះក៏ក្រៅទូចោលសៀកដាក់ដៃចោលអត់មានទេយ៉ាគាត់រត់តាមបាក់ខ្លាំងព្រោះខ្ញុំឃើញកលាខែដែលឃើញព័ត៌មានគាត់ហ្នឹងអញ្ចឹងខ្ញុំរឿងនេះគឺខ្ញុំផ្ញើសារទៅកាន់បងប្អូនមួយចំនួនដែលខ្ញុំឃើញមានព័ត៌មានអីល្បីគាត់មានសិនឲ្យខ្ញុំជួយខ្ញុំបញ្ជាក់ហើយណាបើសិនជាព័ត៌មានហ្នឹងល្បីហើយមិនជួយទេបងប្អូនណាខ្ញុំអត់ជួយទេព័ត៌មានដែលល្បីហើយមិនបាច់ទៅជួយទេព្រោះឯងមានគេជួយច្រើនហើយអូខេគេជួយនោះទៅខ្ញុំដកខ្លួនមកជួយអ្នកដែលអត់ល្បីដោយរចនាខ្ញុំជួយសារអីអត់ព័ត៌មានក៏អត់ល្បីសោះព័ត៌មានក៏អត់ល្បីសោះអូខេខ្ញុំជួយអញ្ចឹងខ្ញុំផ្ញើសារទៅកាន់បងប្អូនមួយចំនួនដែលគាត់មែនសិនខ្ញុំឲ្យជួយកន្លែងមួយកន្លែងមួយហ្នឹងខ្ញុំអត់ជួយដោយសារអីព័ត៌មានល្បីហើយខ្ញុំអត់ជួយទេខ្ញុំជួយតែអ្នកណាដែលអត់ល្បីអត់មានការសៀកច្រើនអត់មានអ្នកជួយច្រើនខ្ញុំជួយខ្ញុំអញ្ចឹងបងប្អូនណាបញ្ជាក់ជូនខ្ញុំធ្វើអញ្ចឹងហ្នឹងហើយការងារសម្រាប់ធនខ្ញុំគឺខ្ញុំធ្វើអញ្ចឹងចាំគណៈមើលទៅថាល្បីហីអត់គ្នាមកខ្ញុំទេកុំសង្ឃឹមថាមកខ្ញុំទៅជួយអ្នកណាល្បីនេះអត់ណូអត់ជួយទេខ្ញុំព្យាយាមគិតបានខ្ញុំគិតតែអត់ហើយខ្ញុំទៅជួយអ្នកដែលអត់ល្បីវិញអានោះគ្នាហើយជួយល្បីល្បីដៃចូលកំប៉ុងហ្នឹងមានតែគាត់ណាហើយទៅពេលអ្នកអត់ល្បីងាប់បាត់ហើយចឹងបងប្អូនខ្លះគាត់អាចនឹងអន់ចិត្តខ្ញុំគាត់ហាមែនសិនហើយសូមឲ្យខ្ញុំជួយខាងនេះហើយខ្ញុំអត់ជួយខ្ញុំមានមូលហេតុរបស់ខ្ញុំចឹងណាមានមូលហេតុច្បាស់មករបស់ខ្ញុំដែរកុំខឹងខ្ញុំចាចង់ឃើញលោកពូញញឹមនិយាយខ្ញុំនិយាយត្រង់សូមឲ្យខ្ញុំជីកកាត់ចាខ្ញុំដុបប្តីមកពីនោះជីកកាត់ឃើញហាងបងនៅកន្លែងតែសាខាបងនៅសាខាហ្នឹងអខ្ញុំអត់ទៅថាបើសិនជាខ្ញុំហ៊ានឆាតទៅគាត់នឹងគាត់ជួយតាំងពីដំបូងនៅឃើញគាត់មុនគេខ្ញុំអត់ហ៊ានអត់ហ៊ានមែននិយាយត្រង់ឃើញបងជួយគេច្រើនហើយជួយខាងបងប្រុសនៅក្នុង TikTok ទៀតដែរម្ដាយគាត់ស្លាប់ហ៎ខ្ញុំមើលព័ត៌មានបងរហូតតែខ្ញុំអត់ហ៊ានឆាតមកបងសោះដឹងមិនអត់ហ៊ានមកទោះតែបងឃើញព័ត៌មានខ្ញុំខ្លួនឯងខ្ញុំអត់ហ៊ានមិនឃើញយូរហើយតែខ្ញុំចាំមើលខ្ញុំឃើញព័ត៌មានគាត់យូរហើយតែខ្ញុំចាំមើលថាមានគេជួយអត់ថាល្បីអត់ព័ត៌មានហ្នឹងហើយសុំមិញជីកទៅឃើញមែនខ្ញុំនិយាយត្រង់ខ្ញុំអត់ខ្ញុំប្រាប់ប្តីថាប្តីនេះសាខាបងស្រីអូនតាចាតែខ្ញុំស្មានលបងនៅនឹងតែខ្ញុំនិយាយទូរស័ព្ទមកបងមកបងនៅនឹងទេចាតែដឹងសាខារបស់គាត់ទេអូយសត្វអ្នកចង់ឃើញបងញញឹមចង់ឃើញបងញញឹមចាអូយខ្លាចជុករួយដៃរួយដៃតិចទៀតបងប្អូនស្ដាប់ចម្រៀងបងឧត្តមភរិយាច្រៀងណាចាតិចទៀតបងប្អូនស្ដាប់តាប់ខ្ញុំញីអើខ្ញុំចង់ស្ដាប់គាត់ច្រៀងចេះអស់កលាឲ្យគាត់ច្រៀងខ្ញុំស្ដាប់គាត់ច្រៀងរួមមែនបងប្អូនគាត់ច្រៀងរៀបរាប់ពីជីវិតគាត់ព្រមមែនអញ្ចឹងខ្ញុំចង់ស្ដាប់អញ្ចឹងតិចទៀតមកគាត់ច្រៀងម្ដងទៀតណាលោកបងប្អូនចង់ស្ដាប់អត់ខាងនៅខាងក្រៅឡាយក៏ចង់ស្ដាប់នៅក្នុងឡាយចង់ស្ដាប់អត់ចាស់សុំសួរសិនសួរសិនសួរបងប្អូនសិនសួរបងប្អូនសិនសួរបងប្អូនសិនអើបងប្អូននឹងឡាយចង់ស្ដាប់គាត់ច្រៀងអត់ចង់ស្ដាប់ប្រពន្ធគាត់ច្រៀងអត់ចង់ស្ដាប់ប្រពន្ធគាត់ច្រៀងអត់បើចង់ស្ដាប់ comment ថាចង់មកខ្ញុំឲ្យគាត់ច្រៀងនៅ comment សិនមកចង់ស្ដាប់គាត់ច្រៀងទេចាខ្ញុំឲ្យ
ខ្ញុំឲ្យបងជាបងប្អូនខមមិនមកកចង់មកលើកទឹកចិត្តគាត់ថាចង់ចង់នោះសិនអ្នកចង់ទាំងអស់ចង់ប្រាប់ថ្ងៃជាគាត់ថ្ងៃជាងព្រោះខ្ញុំនិយាយមែនខ្ញុំមកបានមួយជ្រៀងថ្ងៃខ្ញុំទៅជ្រៀងហ្មងគាត់ជ្រៀងព្រោះនិយាយមែនស្រីអូនបងអរគុណចាស់សម្រាប់ធម្មជាតិសារាយសម្បត្តិរបស់អូនបងញ៉ាំទៅជាពីឈឺឈឺជើងស្ទើរតែពីមុនឈឺជើងស្ទើរតែដើរពំរួយញ៉ាំអស់ពីកំប៉ុងអឺអទិញពួនកំប៉ុងទៀតចាហើយគាត់ជាហើយចាអរគុណបងសំឡាញ់ចាឲ្យ feedback គាត់ញ៉ាំសារាយសម្បត្តិពុស៊ីដើរបានពេកអរគុណបងសំឡាញ់ចាឥឡូវសិតតបងប្អូនអ្នកចောင်းស្ដាប់បងជាងទាំងអស់បងនៅខេត្តណាស្រុកណែនយើងអ្នកសៀមរាបអ្នកសៀមរាបស្រុកឯគេបងស្រុកសុខុមហើយបងប្រុសអ្នកបាត់ដំបងបងប្រុសនៅខាងបាត់ដំបងបាត់ដំបងហើយបងស្រីនៅខាងសូនីគុំបងប្អូនណាសូនីគុំសៀមរាបសូនីគុំសៀមរាបចាតោះឥឡូវអូយបងអូនហើយអត់ប្រណីសោះហ្មងចង់ចាស់អូយអត់ប្រណីសោះអូហើយលើកនេះបងស្រីជាខ្ញុំសុំថតវីដេអូពូលហ្មងណាអូហើយបងប្អូនតោះស្ដាប់គាត់ច្រៀងណាតោះយើងត្រៀមទាំងអស់គ្នាស្ដាប់គាត់ច្រៀងតោះតាលីនហើយបាត់ពូលថតនេះលោកពូសេងឆាយអ្នកនិពន្ធពីចាអរគុណលោកពូសេងឆាយព្រោះណាលោកពូអើយលោកពូចាអញ្ចឹងតោះបងប្អូនតោះអូខេយើងត្រៀមស្ដាប់បងស្រីច្រៀងតោះយើងទាំងអស់គ្នាអូខេថតតោះបងប្អូនណាត្រៀមយើងសូមបើកក្បាលចម្រៀងនេះចាសូមឲ្យបងស្រីជាងសិនចម្រៀងនេះគឺជាជីវិតការតស៊ូលំបាករបស់គាត់ផ្ទាល់តែម្ដងដែលប្រិយប្រពន្ធគាត់ជាអ្នកចម្រៀងច្រៀងតាមអាហ្វែច្រៀងតាមហាចាចិញ្ចឹមជីវិតយ៉ាងកូនចាតស៊ូជាមួយគ្នាតែនៅថ្ងៃមួយអកុសលបងប្អូនណានៅថ្ងៃមួយអកុសលប្តីគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍បែកក្បាលអត់រលាបងប្អូនណាបែករលាអញ្ចឹងស្មាតោះបងសូមស្មាតោះណាគាត់មានរលាក្បាលបងប្អូនណាអត់មានរលាក្បាលទេជីវិតគាត់រាល់ថ្ងៃបងស្រីត្រូវជួនកាលដឹកប្តីទៅច្រៀងជាមួយគ្នាមកវិញឬអត់ចាយប្រៃប្រពន្ធកូនហ្នឹងឬអត់ចាយដើម្បីចិញ្ចឹមជីវិតក្រៅពីច្រៀងជីវិតគាត់គឺក្រលំបាកខ្លាំងមែនតើរយៈពេលដែលគាត់ឈឺចាស់នេះដោយសារតែគាត់អត់មានរលាក្បាលចាអញ្ចឹងអរគុណដល់លោកពូសេងឆាយដែលបាននិពន្ធចម្រៀងជីវិតពិតរបស់បងស្រីឥឡូវនេះសូមឲ្យគាត់ច្រៀងជារំខាន់រំខាន់ឲ្យឡើងវិញមកគាត់បងណាចាអញ្ចឹងបងប្អូនអាចស្ដាប់ខ្ញុំរាប់ឲ្យគាត់ណាចា1 2 3 ដែលសុខឡើងតស៊ូឡើងបងក្រសាយើងនឹងតស៊ូលំបាកជាមួយគ្នាសំរងតាំងណាអូច្រេតផានត្រូដោយត្រើអនុមទូងដួងចិត្តស្រីដំណើរ
អូព្រំលិខិតមនិតមិនប្រណីអូទីញរុកស្រីទុំភ័យប្រចាំបងរងគ្រោះថ្នាំបាច់លោះលិស្រំអូនទូលតកម្មប្រចាំជីវិតសម្រែនោមចិត្តរឿងបិទលោកីចោកម្មពីវ័យគ្មានក្តីអានិតបីបាច់បាត់ទ្វេបោជាជីវិតបាត់មិនរញរាអូព្រំលិខិតមិនដេចមិនប្រណីអូទាញរុកស្រីទុំភ័យប្រចាំមករងរមមកដល់លិស្រំអូនទូលតកម្មប្រចាំជីវិតសម្រែនោមចិត្តរឿងបិទលោកីចោកម្មពីវ័យគ្មានក្តីអានិតបីបាច់តែប្រចាំដូចចិត្តរមរូជីវិតបាត់មិនរញរាវាអត់ខុសបងអូនសំតោខ្ញុំរៀងអត់ស្រួលខ្លួននឹងរៀងចង់ស្អកអត់នេះចង់ស្ដាប់តែស្ដាប់ឲ្យយំកណ្ដឹងចង់ស្ដាប់ព្រោះបងសិអូនកុំយំអីយំតាមអូនឲ្យទុកបានអីនៅសម័យថាបើវាជាជីវិតខ្លួនឯងនឹកឃើញសម័យនឹកឃើញដាក់ទៅនឹកឃើញសម័យជីវិតខ្លួនឯងវាកំសត់អត់អត់ឲ្យយំទុកអត់បានទេបើយើងមែននឹកឃើញនឹងគាត់ស៊ូដើម្បីប្តីអត់អីគាត់ស៊ូដើម្បីប្តីហើយគាត់ស៊ូដើម្បីកូនហើយកូនគាត់ប្រឹងគប់បែបយ៉ាងអត់ឲ្យកូនជប់រៀនទេឲ្យកូនបានរៀនដដែលគាត់ប្រឹងដើម្បីកូនគាត់បានរៀនដដែលហើយកូននឹងទៀតកូនទៀតក៏កន្លងធម៌ទៀតប្រឹងគប់បែបយ៉ាងដើម្បីប៉ាដើម្បីពុកណែទៅរួមមកវិញរអិតចាយជាមួយពុកជាមួយម៉ែហើយធ្វើអីក៏ធ្វើដែរឲ្យទៅជួយពុកបានហើយជីវិតគ្រួសារគាត់បងប្អូនក្នុងសម័យបើជីវិតខ្លួនយើងវិញអញ្ចឹងបានទួបបានមានអីវេទនាជាអ្នកក្របងប្អូនជីវិតអ្នកក្រគឺពិបាកខ្លាំងមែនតើជីវិតអ្នកក្រពិបាកខ្លាំងណាស់
ដូចគាត់ផងរើអេចាយកន្លះខែបាន10000 20000 30000អញ្ចឹងដើម្បីទុកទល់អញ្ចឹងណាតែគាត់គ្មានសង្ឃឹមគាត់និយាយអារម្មណ៍ពិតរបស់គាត់ថាមានសង្ឃឹមថាអាចដាក់ពលីក្បាលវិញណាអត់ដែរអត់ដែរសង្ឃឹមថាមានបងប្អូនបានជួយសោះអត់ដែរមានសង្ឃឹមអត់ដែរអត់ដែរមានសង្ឃឹមថាអាចមានថ្ងៃដាក់ពលីក្បាលវិញណាចាអញ្ចឹងបានបងចិត្តយំរងថ្ងៃឯសារហ្នឹងទៅអត់បងដូចគុណបងជួយគុណបងជួយយ៉ាបងប្អូនជួយរហូតឯតាំងពីបងភ័ក្របងប្រុសខ្ញុំនោះជួយតាំងពីខ្ញុំនៅខ្មែររត់ទៅវៀតណាមជួយយកលុយឲ្យក្មួយរៀនជួយជួយរហូតហើយបងធីបងធីសមាគមសិល្បៈបងវិញខ្ញុំផងជួយរហូតហើយថ្ងៃមួយនោះបានជួបឪម៉ងតារាសម្ដែងសក់បុតសចាជួបទៅគាត់ឲ្យទៅជ្រេងលេងនៅដែលវាអែមចាជីកទុកដីឆ្លងទឹកឆ្លងដល់3បងស្រីចន្ទរាទីគាត់ច្រឡំគាត់ច្រឡំផ្លូវតែខ្ញុំសួរគាត់ឲ្យខ្ញុំជីកឡានមួយគាត់ដែរតែខ្ញុំដឹកឃើញថាចង់ជីកម៉ូតូទៅកុំឲ្យរំខានគាត់ពេលចាក់មកមុនហ្នឹងដល់ពេលសួរគាត់អណិតខ្ញុំត្រង់សួរអញ្ចឹងខ្ញុំជីកដល់3ដល់ពេលទៅដល់ក្រៅប្រទេសវាអែមខ្ញុំជីកដល់កោះលងចិនហើយកោះលងចិនអាយើងស្ដីនេះដូចស្ដីហ្វាយលំនេះចាដល់ពេលគាត់ថាមិនមែនទេអូនៅដើមប្រទេសខ្ញុំស៊ូខ្ញុំនិយាយត្រង់ខ្ញុំថាដើម្បីឲ្យបានលុយដើម្បីបានលុយជួយប្តីចាតែបងស្រីគាត់ថាបានលុយទេគាត់ថាទៅជំនាញជាងលេខទៅបានថាវិការតិចតួចចាតែគាត់អត់ដឹងថាប្តីខ្ញុំគ្រោះថ្នាក់ឯណាបងអត់ដឹងសោះដល់ពេលខ្ញុំជីកទៅដល់ហើយគាត់ថាយ៉ាងមិនគោអត់ឲ្យប្តីគាត់អត់ដឹងថាប្តីខ្ញុំគ្រោះថ្នាក់ទេចារបៀបថាខ្ញុំស្គាល់តាមឪម៉ងចាដល់ពេលតកោគាត់ថាបងស្រីឯងក៏ប៉ិតប្តីខ្ញុំគាត់គ្រោះថ្នាក់ចរាចរណ៍ចាគាត់អណិតគាត់មើលគាត់អណិតមែនតើណាចាគាត់អុយខ្ញុំជ្រេងតើគាត់យកលុយធីបយកឲ្យណាបងចាដល់ពេលហើយគាត់និយាយមួយបងខាន់ចាន់សុផលចាតើគាត់បងខាន់ចាន់សុផលក៏ខ្ញុំជ្រេងគាត់ឡាយថតចាចាដូចទាញខ្ញុំឲ្យទៅជួបពួកគាត់ចិត្តណាស់ចិត្តបងណាបងខ្ញុំនិយាយត្រង់អរគុណពួកបងបងច្រើនណាចាអីអូអរគុណដល់បងអូនស្រីខ្ញុំនៅពេកឯងបានគាត់ហៅទៅលេងនៅចូលឆ្នាំចិនបានជួបឪម៉ងចាពួកខ្ញុំធ្លាប់ស្ដែងរឿងមួយគាត់មកឈុតដែរអញ្ចឹងគាត់ស្គាល់ខ្ញុំហៅខ្ញុំតបានស្គាល់ខ្ញុំអរគុណណាបងប្អូនចាខ្ញុំរៀបរាប់ឈ្មោះបងប្អូនអស់ទៀតដែលជួយខ្ញុំគ្រប់ជួយខ្ញុំរហូតចាខំកុំប្រកាន់ខ្ញុំអើយពួកខ្ញុំអរគុណរួមទាំងដងទាំងពួកច្រើនខ្ញុំរៀបរាប់អស់ទេចាតាំងពីបងស្រីកាយនៅបងប្រែនៅប្រទេសវៀតណាមបងឌីណាចាបងឌីណាហើយបងប្រុសបងស្រីដែរគាត់ទៅមើលជំងឺនៅប្រទេសវៀតណាមដែរគាត់ទិញបាយទិញអុយហូប3អ្នកបងប្អូនគាត់នឹងស្រឡាញ់អណិតខ្ញុំណាគាត់និយាយត្រង់ខ្ញុំដឹងតែយំហ្មងនៅទៅប្រទេសវៀតណាមខ្ញុំដឹងតែយំពួកខ្ញុំអត់ស្គាល់គេសោះដេកចាំមកគេមានលុយគេដេកអូតែខ្ញុំអត់ទេបន្ទប់ប្តីនៅ VIP អញ្ចឹងខ្ញុំដេកទល់ក្បាលបងប្រុសដែលចាំប្តីវាកាត់ហើយប្តីគាត់ដឹងខ្លួនឡើងគាត់ស្មានតែខ្ញុំបងគាត់ចោលចូលដល់ម៉ោងចូលទៅមើលគាត់វាកាត់ហើយចូលទៅមើលគាត់ឆ្លក់យូរដូចខំខ្ញុំអញ្ចឹងខ្ញុំក៏លោមានវីដេអូរូបភាពខ្ញុំថតទៅអស់រូបភាពគាត់ទាំងមិនថតទៅអស់ហើយខ្ញុំអាសាថតទៅគាត់ស្មានតែខ្ញុំនឹងបងគាត់ចោលគាត់ឆ្លក់ខ្ញុំដល់ពេលខ្ញុំនិយាយទៅគាត់ទៀនក្រុងទៀនដៃគេចងដៃគាត់ទៀនចងអោបគាត់ចាអូខ្ញុំទឹកភ្នែក
ថាទៅប្រទេសវៀតណាមមានថាខ្ញុំយំលកសោះអស់ឡើងលេងមានទឹកភ្នែកឯងសោះអស់លេងបងប្អូនជួយ share បងប្អូនណាចាសម្រាប់ការ share របស់បងប្អូនគឺជាការផ្ញើសារទៅកាន់សប្បុរសជនទាំងក្នុងប្រទេសនិងក្រៅប្រទេសបងប្អូនណាជាការផ្ញើសារទៅកាន់សប្បុរសជនទាំងក្នុងប្រទេសនិងក្រៅប្រទេសដើម្បីជួយបងប្រុសចាតែខ្ញុំនិយាយអញ្ចឹងថ្ងៃនេះគឺយើងធ្វើអំពើល្អដល់អ្នកគ្នាដើម្បីឲ្យបងប្រុសបានដាក់លីក្បាលចាតាមបាក់ដើម្បីបានដាក់លីក្បាលរបស់គាត់វិញព្រោះឥឡូវនេះលីក្បាលរបស់គាត់គឺចិញ្ចឹមនៅប្រទេសវៀតណាមប៉ុន្តែគាត់អត់មានលុយដាក់ទេលីក្បាលរបស់គាត់ចិញ្ចឹមមួយថ្ងៃនោះគឺមានអ្នកសប្បុរសជននឹងជួយចិញ្ចឹមរាល់ខែមួយខែ10ដុល្លារមួយខែ10ដុល្លារនោះគឺជួយចិញ្ចឹមជូនគាត់ព្រោះអីគាត់អត់មានលុយទៅបង់ថ្លៃចិញ្ចឹមលីក្បាលដែរគឺគាត់អត់ខ្លាំងមែនតើគឺគាត់ក្រខ្លាំងមែនតើរាល់ថ្ងៃគឺដោយសារតែការរើសអចាយដើររើសកំប៉ុងចាកូនគាត់ដើររាន់តាហ្វែជាមួយគាត់គាត់ច្រៀងម្ដាយច្រៀងកូនរាល់ហ្វែអញ្ចឹងទៅដឹកដីប្រពន្ធហើយនឹងកូនទៅច្រៀងអញ្ចឹងណាចាហើយប្តីគាត់គឺធ្វើអត់បានទេគឺគាត់ពិការហើយដើរក៏អត់បានដើរគឺត្រូវប្រពន្ធដឹកដៃដើររហូតនិយាយក៏ចេញដែរហើយគាត់អត់មានរលាក្បាលទេបងសុំទៅបងណាចាគាត់មានរលាក្បាលបងអូនណាចាអញ្ចឹងរាល់ថ្ងៃនេះគឺគាត់រួមសង្គមនៃការរើសអចាយហើយនឹងច្រៀងតាវែតប៉ុណ្ណឹងហើយបំណងប្រាថ្នារបស់គាត់គឺគាត់ចង់បានលីក្បាលចង់ដាក់លីក្បាលរបស់គាត់វិញចាតែគាត់អត់មានអីទាំងអស់តាមពិតជីវិតរាល់ថ្ងៃគឺអត់មានសង្គមតាអាចមានថ្ងៃដាក់លីក្បាលនោះនេះអត់ថាអត់លីសង្គមមិនខ្ញុំនិយាយត្រង់មិនខ្ញុំលើកទឹកចិត្តប្តីថាប្តីត្រឹមតិចទៅចាំប្រពន្ធសំតិចតិចណាប្តីណាចាត្រឹមទៅគេឲ្យមកតិចតួចទុកអត់ហ៊ានទេចិត្តថាឈឺខ្លួនឯងក៏អត់មើលដែរចាប់ដើម្បីទៅគាត់ទេនិយាយត្រង់ដូចតែបងប្អូនជួយមកកាត់ម៉ាស៊ីនក៏ខ្ញុំអត់ដែរដកទេបើខ្ញុំដកក៏ខ្ញុំបានមួយជើងដាក់ចូលវិញខ្ញុំអត់ឲ្យបាត់លុយបងប្អូនទេខ្ញុំនិយាយត្រង់គាត់គ្រោះថ្នាក់ចរាចរណ៍បងប្អូនណាហើយគាត់អត់ដឹងថាស្អីមកគាត់ទេគាត់អត់ដឹងទេសុំទឹកបងតែមិញមានបងប្អូនក៏សួរខ្ញុំថាខ្ញុំនៅសុខគុំនៅគុំអីខ្ញុំចាខ្ញុំអ្នករកសុខគុំខាត់ទីមរៀបភូមិស្វាយជ្រុំឃុំចំរោងចាទៅនោះចុះបងប្រុសបងគាត់អ្នកបាត់ដំងភូមិអុយខ្លះខ្ញុំសើស្គាល់ទេចាគាត់ផងចាំកុំឡើងដឹងទៅផ្ទះនៅណាណាដឹងទៅពេលឲ្យនេះពេលទៅតោះភ្លេចភ្លេចបងណាភ្លេចភ្លេចបងណាភ្លេចភ្លេចចាគាត់ភ្លេចបងប្អូនគាត់ភ្លេចគាត់តែដឹងថានៅតាលើណាដឹងសម្បីតែគាត់ចង់ហូបបបអីមួយក៏គាត់ខំមិនបែរខ្លះគាត់គួយជេរគាត់រោនឹកចាស់ចង់ហូបអីអត់បានគាត់ភ្លេចច្រើនបងណាគាត់ភ្លេចសឹងទាំងអស់ហើយចាសម្បីតែនំពុំនោះគាត់រោនឹកអត់ឃើញគាត់សេចក្ដីសេឲ្យមើលចាសេរូបឲ្យមើលអូគាត់ភ្លេចបាត់ទៅហើយបងប្អូនណាគាត់ភ្លេចបាត់ហើយមកឈ្មោះខ្លួនឯងចាំអូគាត់ចាំឯងចាំតាំងពីវៀតណាមចាគាត់ចាំភិកចាគាត់ចាំឈ្មោះខ្លួនឯងចាំប្រពន្ធកូនណោះចាំតើអត់ទេចាំតើមកប្រពន្ធកូនអត់ចាំឈ្មោះអូគាត់ចាំឈ្មោះប្រពន្ធកូនគាត់ផងបងប្អូនណាថ្ងៃមុនទៅសេឲ្យមើលឲ្យអានទៅសេឈ្មោះខ្ញុំសេឲ្យអានអូប៉ុន្តែគាត់អាចចាំតែគាត់ពីមុនគាត់ជាអ្នកច្រៀងចាតែលោកវិថាគាត់ទៅច្រៀងកន្លែងណាគាត់ដឹងចាសម្បីតែផ្លូវមុននេះក៏គាត់ប្រាប់ដែរតែគាត់លើកថាគាត់អត់ស្គាល់ថានៅផ្លូវនៅទៅទីច្បារអំពើមកគាត់ដឹងចាគាត់ថាសួរផងផ្លូវទៅនៃវត្តសំសំណាអូនឯងជីកតាមនេះអូចាហើយតែបីតែគាត់បីតែគាត់ចង់មែនណាគាត់គាត់ជីកក្រោយខ្ញុំគាត់ប្រាប់ទៅខ្ញុំប្រាប់ខ្លួនខ្ញុំខ្លាចលុយខ្ញុំដេកខ្លាចខ្ញុំលក់ប្រាប់ថាអូនមុខមានឡានមានអីហ្នឹងគាត់ប្រាប់
គាត់ខ្លាចយើងជិះទៅអត់បានមើលងុយខ្ញុំអាសាងុយណាខ្ញុំជិះម៉ូតូខ្ញុំមានពេលខ្លះខ្ញុំឡើងក្រឡូដោយសារខ្ញុំផឹកអារបស់របស់បាត់ងុយដែរចាដល់ពេលខ្ញុំឡើងក្រឡូចាអឺដាក់រលាក្បាល6000ដុល្លារបងប្អូនណា6000ដុល្លារហើយគាត់ចិពាក់លុយប៉ែតនៅវៀតណាម1500ទេអញ្ចឹងវា7500ដុល្លារប៉ុន្តែឥឡូវនេះគឺអូខាងណាហ្នឹងតែមកហ្នឹងហ៎លេងលេងគេអូលេងលក់ចឹងឯងកុំមកក្រោយអត់អញ្ចឹងឯងឡាយគឺមានលេខផ្សេងដែរឯងអឺអូ my god អញ្ចឹងឥឡូវនេះគឺគាត់មានគាត់រៃបាន3000ដុល្លារបងប្អូនណាអញ្ចឹងតែខ្វះ4500ដុល្លារទៀតនៅ4000ដុល្លារទៀតដែលត្រូវការអញ្ចឹងនៅក្នុងនេះគឺអ្នកខ្ញុំនឹងមានថវិកាខ្លួនឯងជាកាដូសម្រាប់បងគាត់ហើយបន្ទាប់ហ្នឹងគឺជាថវិការបស់បងប្អូនកូនខ្មែរទាំងអស់គ្នាដែលជាកាដូជូនគាត់នៅក្នុងថ្ងៃក្តីស្រឡាញ់ថ្ងៃស្អែកនេះនឹងឯងចាឥឡូវអូ my god អត់បាត់អុយវិញយកលេខឥឡូវមកឈប់ឲ្យកាត់លេខគាត់ពេលទុកវិញឥឡូវនេះខ្ញុំឲ្យបងប្អូនស្ដាប់បទចម្រៀងបងប្រុសវិញសាក់សង្សារក្រជូនពរនេះមើលនេះបងប្អូន83 2138 83 2138អត់ស្ទើរច្បាស់ស្លែកច្បាស់ដាក់បត់នេះវិញនេះគឺសលេងបងប្រុសគាត់អ្នកច្រៀងណាដូចនិយាយអញ្ចឹងគឺគាត់ភ្លេចអស់ហើយភិកចាំគាត់ភ្លេចតែគាត់នៅចាំគឺចាំថាគាត់ជាអ្នកច្រៀងគាត់ចាំថាគាត់ជាអ្នកច្រៀងហើយតែគាត់ស្រឡាញ់សលេងគាត់ស្រឡាញ់ការច្រៀងពេលគាត់ចាំគាត់ភ្លេចឈ្មោះកូនគាត់បកកើតគាត់ភ្លេចឈ្មោះប្រពន្ធគាត់ប៉ុន្តែគាត់ចាំថាគាត់ជាអ្នកច្រៀងអញ្ចឹងរាល់ថ្ងៃនេះគឺគាត់យកមេសាតែគាត់បានច្រៀងនេះមកឲ្យបងប្អូនI'm sorry.
មាញ់សលេងបងឡាំផាហ្មងបងប្អូនណាចាអរគុណមែនអរគុណបងប្អូនដែលបានវេថាវិការមកបដាបដាជួយដល់បងឡាំផាចាជាក្តីសង្ឃឹមចុងក្រោយក្នុងជីវិតរបស់គាត់ដែលអាចដាក់លលាក្បាលបានវិញចាតែខ្ញុំនិយាយចឹងស្អែកនឹងមានកាដូបុណ្យក្តីស្រឡាញ់ជូនបងឡាំផាហើយសម្រាប់កាដូរបស់បងប្អូនបេះដូងខ្មែរបងប្អូនខ្មែរទាំងអស់គ្នាគឺខ្ញុំបើកជូនគាត់នៅផាជា7ថ្ងៃទៀត7ថ្ងៃទៀតអាទឹកក្រៅបងណាទឹកក្រៅខ្ញុំនឹងបើកកាដូរបស់បងប្អូនខ្មែរទាំងអស់គ្នាជូនបងឡាំផាកាដូនេះគឺជាកាដូថវិកាដែលអាចឲ្យគាត់ដាក់រលាក្បាលរបស់គាត់ឡើងវិញដែលជាបំណងប្រាថ្នាចុងក្រោយក្នុងជីវិតរបស់គាត់គឺអាចដាក់រលាក្បាលគាត់មកវិញគាត់ចង់បានអីទេពេលនេះគឺគាត់ចង់បានរលាក្បាលគាត់មកវិញចាឥឡូវនេះសម្រាប់នាងខ្ញុំសេអូនបងប្អូនដែលជាកូនខ្មែរទាំងអស់គ្នាគឺអាចបំពេញបំណងប្រាថ្នារបស់គាត់បានហើយខ្ញុំមិនដឹងថាបានប៉ុន្មានតែខ្ញុំដូចខ្ញុំនិយាយចឹងថាខ្ញុំត្រូវតែឲ្យគាត់ដាក់លីក្បាលឡើងវិញបាទខ្ញុំត្រូវតែឲ្យគាត់ដាក់លីក្បាលបានវិញចាខ្ញុំតាំងចិត្តហើយហើយចាអពីនទៅលេងមុខឲ្យបើយុបមិញតាមពិតណាខ្ញុំចង់ទៅរវងតាំងយុបតែមិនដឹងឡើយគេងបាត់ហើយព្រោះខ្ញុំទៅដល់ផ្ទះវិញមកដូចម៉ោង1ម៉ោង2យុបថាចង់រកទេតែពេលប្រមាណនៃអត់ចូលក្នុងអង្គថាអឺខ្ញុំអស់សង្ឃឹមមកព្រឹកមិញខ្ញុំខោនឹងគឺខ្ញុំខោអស់សង្ឃឹមហ៎ព្រោះខ្ញុំតាក់តងទៅលេខគាត់បានទេខុសខុសទាំងអស់អត់ចូលទៀតអញ្ចឹងខ្ញុំខោនឹងគឺខ្ញុំខោចោលលេងឯងមានគេឆាតទៅប្រាប់ពីបងឆាតផងទេផងអូហើយមានប្អូនប្រុសម្នាក់អត់ស្គាល់ទេគាត់បងមកឯងបានជួបបងសៃអូនណាគាត់រើបងឯងថាអូខ្ញុំជួបហើយបងខ្ញុំជួបគាត់ថាអូខ្ញុំជួយទេអស់ហងបងក៏ទៅទៀតដែរស្គាល់ខ្ញុំតែគេស្នោះចាទៅគេទេប្រាប់ខ្ញុំកុំអាចជិះម៉ូតូមកដល់វិប្រាណចាអរគុណរតនាអាសែរចង់គេថ្ងៃបងអូនជួយសែផងបងណាសែឲ្យកាន់សប្បុរសជនបានឃើញពីទស្សនវិជ្ជាមួយនេះនៃការលំបាករបស់គាត់នៃការតស៊ូរបស់ជីវិតប្តីប្រពន្ធនៅអាដាមភរិយាដ៏ល្អមួយព្រឹកមិញខ្ញុំខោនឹងតាមពិតខ្ញុំចង់ខោថាខ្ញុំអត់មាននិស័យជួយគាត់ទេអីតាមពិតខ្ញុំចង់ខោអញ្ចឹងណាព្រឹកមិញបងប្អូនណាខ្ញុំតាក់ទងអត់បានទេខ្ញុំតាក់ទងគាត់អត់បានទេខ្ញុំទេណាអាឡូអាឡូបងដែលប្តីម្ដងឯងផងលៀនហ្នឹងច្រឡំលេងហើយអឺតាក់ទងលេងផ្សេងទៀតអត់ចូលដូចគ្នាខ្ញុំរកសេថាតើខ្ញុំអត់មាននិស័យជួយគាត់ទេអីអញ្ចឹងខ្ញុំក៏ផុសលេងទៅខ្ញុំផុសចោលទៅខ្ញុំផុសថាខ្ញុំចង់ជួយគាត់ហើយបងប្អូនជួយសែដើម្បីរកគាត់ឃើញអញ្ចឹងណាហើយបន្ទាប់មកពេលខ្ញុំជួយគាត់ខ្ញុំសួរគាត់មុនគេថាគាត់បានដាក់លាក្បាលនៅព្រោះអីព័ត៌មានគាត់កន្លះខែហើយព័ត៌មានគាត់កន្លះខែគឺថាបើសិនជារីប្រហែលជាអាចរីគ្រប់អាចដាក់លាក្បាលហើយចឹងខ្ញុំសួរគាត់ទៅគាត់ថាអត់ផ្ដល់បានដាក់លាក្បាលទេព្រោះអីគាត់រីបាន3000ដុល្លារអញ្ចឹងនៅខ្វះលុយអត់ទាន់គ្រប់ទេអញ្ចឹងណាគុណបងជួយចាឲ្យជួយគាត់ចាដូចបងឯងនិយាយតាមពិតមុនហ្នឹងគាត់និយាយថាគាត់សាងតែល្អទេគាត់និយាយគាត់ថាគាត់សាងតែល្អទេតើកម្មពីអីឲ្យគាត់ជួបបញ្ហាហ្នឹងគាត់និយាយបងប្អូនតាមគាត់និយាយគាត់ថាគាត់សាងតែល្អទេព្រះគុណគាត់តើហេតុអីគាត់ជួបកម្មពីហ្នឹងតើមកបាយប៉ុន្តែខ្ញុំក៏ចង់ប្រាប់គាត់ទៅវិញដែរពេលនេះមកនេះឥឡូវនេះបងប្អូនខ្ញុំចង់ប្រាប់គាត់ដូចគ្នាការដែលយើងសាងល្អអ្នកនឹងមិនឲ្យយើងតែមានអ្នកផ្សេងឲ្យយើងត្រូវអត់បងប្អូនត្រូវអត់ឲ្យតែយើងសាងល្អអ្នកនេះមិនឲ្យយើងតែមានអ្នកផ្សេងឲ្យយើងទេវតាគេមើលឃើញទេកុំភ័យកុំភ័យកុំកុំគិតថាអូខំប្រឹងសាងល្អចា
ញុំក៏ប្រឹងសាងល្អដែរតែហេតុអីក៏ឲ្យជួបជីវិតនឹងអញ្ចឹងថ្ងៃនេះគឺដោះស្រាយចេញហើយតើអត់បងប្អូនថ្ងៃនេះគឺបង្ហាញបកស្រាយហើយចាឲ្យដឹងថាសាងល្អគឺនៅតែជួបល្អហ៎បងប៉ុន្តែសាងល្អទោះយ៉ាងណាក៏នៅតែជួបល្អឃើញអត់គាត់ជួបបញ្ហាហ្នឹងគាត់បានប្រពន្ធគាត់ល្អអពែឥឡូវនេះគឺមានបងប្អូនខ្មែរចាគឺមានបងប្អូនខ្មែរដែលគាត់មកជួយគាត់ដែលគាត់មកជួយបងប្រុសនៅបងគាត់តម្លែលេយកសារាយសម្បត្តិអូនណាស់ហ្នឹងត្រូវបងប្អូនត្រូវណោះត្រូវខ្ញុំគិតថាត្រូវបងប្អូនគាត់ថាត្រូវអឺគាត់គ្រូថ្នាក់ចរាចរណ៍បែរលាក្បាលអូនអីចាគាត់ហិញចាយ៉ាគាត់គ្រូថ្នាក់ចរាចរណ៍បែរលាក្បាលហើយអត់មានលាក្បាលអូនបាក់គាត់មានលាក្បាលទេគាត់ចង់ដាក់លាក្បាលតែគាត់អត់មានលុយព្រោះអីគាត់ក្រខ្លាំងចាបងភឿនហ្នឹងឯងបងភឿនចាត្រូវបងប្អូនអញ្ចឹងការសាងល្អគឺអត់ប្រយោជន៍ទេជឿខ្ញុំបើជីវិតខ្ញុំក៏ដូចគ្នាដែរខ្ញុំក៏ក្រខ្លាំងដូចគ្នាខ្ញុំក្រខ្លាំងណាស់ជីវិតខ្ញុំពីមុនខ្ញុំអត់ដែរគិតថាខ្ញុំមានថ្ងៃហ្នឹងទេប៉ុន្តែខ្ញុំដឹងថាពេលដែលខ្ញុំក្រខ្ញុំនៅធ្វើបុណ្យតែខ្ញុំនិយាយដដែលចុះពីមុនខ្ញុំក្រខ្លាំងអត់មានលុយជួយគេតែខ្ញុំមានឈាមខ្ញុំផ្ដល់ឈាមបានដូចជា7ដងខ្ញុំផ្ដល់ឈាមបាន7ដងកាលខ្ញុំផ្ដល់ឈាមលើកទី1ខ្ញុំឃើញគេក្រខ្ញុំឃើញគេលំបាកខ្លាំងខ្ញុំអត់អាចជួយគេបានព្រោះខ្ញុំមានលុយឯងខ្ញុំក្រខ្លាំងហ่ะអញ្ចឹងខ្ញុំផ្ដល់ជាឈាមជួយគេខ្ញុំគិតថាទោះខ្ញុំគ្មានលុយជួយគេតែខ្ញុំនៅតែអាចបងឈាមខ្ញុំជួយគេបានអញ្ចឹងជីវិតខ្ញុំធ្លាប់តែក្រខ្លាំងមែនតើហេតុអីខ្ញុំមានថ្ងៃនេះខ្ញុំនៅតែសាងបន់ខ្ញុំនៅធ្វើបន់ខ្ញុំនៅតែចែករំលែកចែកឯបានជួយបានខ្ញុំនៅជួយអញ្ចឹងការធ្វើបន់អត់ប្រយោជន៍ទេដូចបងនិយាយចឹងបងសាងតែល្អទោះបងជួបរឿងនឹងតិចតួចយើងគិតថាជួនកាលយើងអាចមានកម្មអ្វីមួយឥឡូវយើងសងកម្មមិនអស់ហើយមកតែឥឡូវបងឃើញអត់បងជួបតែរឿងល្អបងជួបតែមនុស្សល្អបងជួបប្រជាប្រដ្ឋខ្មែរប្រសិទ្ធតែជាមនុស្សល្អឃើញអត់បងប្អូនខ្មែរដែលមើលបងទាំងអស់គឺគាត់អាណិតបងខ្លាំងណាស់ស្រឡាញ់បងខ្លាំងណាស់បារម្ភបងខ្លាំងណាស់សង្ឃាយបងខ្លាំងណាស់យំដោយសារបងគ្រប់គ្នាឃើញអត់អញ្ចឹងណាគឺធំមែនតើបងដែលបងសាងគឺសងបងវិញហើយអញ្ចឹងយើងនៅតែបន្តសាងល្អដដែលបុណ្យដណាទៅអត់បងអូនចាអត់សយត់ទេដល់ឃើញគិតច្រើនខ្ញុំនៅឃើញថាអូនអំពើល្អក៏ពិតមិនថាទេហ្នឹងហើយខ្ញុំជួនកាលខ្ញុំបានពិថាការបងអូនខ្លះខ្ញុំក៏ជួយចាស់ចាស់ខ្លះទៅទួចតាមអត់សយត់ទេបងអូនចាអត់សយត់ទេអញ្ចឹងសូមម្ដងទេបងអូនណាចាសម្រាប់ថាវិការដែលបងប្អូនចូលរួមនេះគឺជាកដោសម្រាប់បនសេចក្តីស្រឡាញ់ណាបងប្អូនថ្ងៃស្អែកជាថ្ងៃបនសេចក្តីស្រឡាញ់គឺយើងនឹងបង្ហាញក្តីស្រឡាញ់ទៅកាន់មនុស្សជុំវិញខ្លួនយើងអញ្ចឹងថ្ងៃនេះខ្ញុំមកបានខ្ញុំជឿថាបងប្អូនគិតដូចខ្ញុំជឿថាបងប្អូនគិតដូចខ្ញុំគិតយ៉ាងម៉េចឆ្នាំនេះគឺយើងបានធ្វើល្អមែនតើដោយសារតាយើងបានជួយទៅកាន់មនុស្សម្នាក់ដែលគាត់លំបាកខ្លាំងយើងផ្ដល់ក្តីញឹមចាយើងផ្ដល់ស្នាមញឹមចាទៅកាន់គាត់ព្រោះអីគាត់សង្ឃឹមថាគាត់អាចមានលាក្បាលឡើងវិញតែគាត់អត់ដែរគិតទេគាត់ថាគាត់សង្ឃឹមថាថ្ងៃណាមួយគាត់អាចដាក់លាក្បាលឡើងវិញឥឡូវគាត់បានហើយចាអរគុណបងកុកគីធំចាឥឡូវគឺគាត់បានហើយគាត់បានសម្រេចចំណងប្រាថ្នារបស់គាត់ហើយដោយសារតែកូនខ្មែរជួយគាត់អញ្ចឹងរឿងនេះគឺជារឿងល្អចាស់បំផុតដែលបងប្អូនបានចូលរួមជាមួយខ្ញុំស្រីអូនចា៎បងប្អូនបានចូលរួមជាមួយខ្ញុំខ្ញុំសប្បាយចិត្តមែនតើ
ថ្ងៃស្អែកបងដេកស្រឡាញ់គឺបានចាយរំលែកដេកស្រឡាញ់ពិតប្រកបតកម្មនឹងម្នាក់ដែលអាចគាត់មានសង្ឃឹមដែលអាចគាត់មានញញឹមស្នាមញញឹមមួយនេះគឺអស្ចារ្យបងប្អូនខ្ញុំគិតដល់បងប្អូនគិតដល់ខ្ញុំជឿដល់ខ្ញុំថាថ្ងៃស្អែកនេះខ្ញុំមិនអាចគាត់ញញឹមបងប្អូនមើលមកគាត់មកអើគាត់ញញឹមឲ្យបងប្អូនមើលហើយបងប្អូននឹងគិតដូចខ្ញុំថាអូហូស្នាមញញឹមនេះគឺអស្ចារ្យរំភើបមែនតើរំភើបមែនតើការលេងក្នុងសង្គមរបស់ខ្ញុំណាខ្ញុំអាចធ្វើឲ្យមនុស្សម្នាក់មានស្នាមញញឹមដែលក្តីសង្ឃឹមពិតប្រាកដការលេងក្នុងសង្គមរបស់បងប្អូនគឺបងប្អូនបានសែសែព័ត៌មានទៅកាន់អ្នកផ្សេងសែកសែព័ត៌មានទៅកាន់សប្បុរសជនហើយបងប្អូនបានចែករំលែកបេះដូងដាក់នៅក្នុងហ្នឹងហើយបងប្អូនបានផ្ដល់ថវិកា10,000 20,000 30,000 5,000 ទៅកាន់គាត់អស្ចារ្យមែនទេឆ្នាំ2020ថ្ងៃបងប្អូនស្រឡាញ់នេះគឺជារឿងអស្ចារ្យសម្រាប់ខ្ញុំសម្រាប់បងប្អូនកូនខ្មែរស្អែកបងប្អូនចាំអត់មើលណាស្អែកគឺមានព្រឹត្តិការណ៍អស្ចារ្យមួយណាបងប្អូនណាស្អែកគឺមានព្រឹត្តិការណ៍អស្ចារ្យមួយបងប្អូនរួមចាំមើលទាំងអស់គ្នាហើយអាទិត្យក្រោយបងកែឡាឲ្យកូនបងអាទិត្យក្រោយបង081ក្រេ723បង081ក្រេ723បងណា081ក្រេ723 081ក្រេ723មកអាទិត្យទៀតបងណាមួយអាទិត្យទៀតខ្ញុំបង្កើតព្រឹត្តិការណ៍អស្ចារ្យខ្ញុំនឹងបើកបេះដូងបងប្អូនឲ្យបងលំផាខ្ញុំនឹងបកលបេះដូងរបស់បងប្អូនខ្មែរទាំងអស់គ្នាឲ្យបងលំផាអូហូមកអាទិត្យទៀតអស្ចារ្យជាងនេះទៀតបងប្អូនចាំមើលណាមកអាទិត្យទៀតមានព្រឹត្តិការណ៍អស្ចារ្យសម្រាប់បងលំផាគាត់ធ្វើឡាយមកស្អែកអត់តន់ប្រកាសឲ្យបងខ្ញុំស្អែកស្អែកខ្ញុំប្រាប់បងណាស្អែកខ្ញុំប្រាប់តែខ្ញុំឲ្យបងប្អូនអស្ចារ្យបងប្អូនប្រកាសជារំភើបជាមួយខ្ញុំជាពិសេសបងឡាក់ថាអូហូយដល់រំភើបមិនទៅបងសិនដល់បងប្អូនកូនខ្មែរអស់ហ្នឹងទេយកនេមើលអាអញ្ចឹងយប់ហ្នឹងប្រកគេទេអ្ហ៎ធ្វើពេកយោអាសួរមួយមើលអញ្ចឹងយប់ហ្នឹងប្រកគេទេអីជួបចាំអត់គណោអូអូខ្ញុំអត់មានកម្មវិធីមួយខ្ញុំតែស្ដេកដេកដួលទេអឺហើយបងបងនៅតែភ្លឺអូហើយគាត់ថាយប់ហ្នឹងគាត់គេងទេគាត់ចាំអត់កដោចាំអត់មកគ្រាវបងអូនគាត់ស្នាមញញឹមបានឲ្យសារមានបងប្អូនជួយប្តីចេញចេញកុំអរគុណខ្ញុំណាអរគុណបងប្អូនខ្មែរកុំអរគុណខ្ញុំអរគុណបងឯងអរគុណបងប្អូនមិនអរគុណខ្ញុំទេបងប្អូនខ្មែរអូអរគុណបងប្អូនខ្ញុំវិញសើបងប្អូនទាំងអស់សបងប្អូនទាំងអស់នេះសបងប្អូនកូនខ្មែរទាំងអស់នេះមិនអស់គាត់ខ្ញុំទេវាអត់មានអស្ចារ្យទេសម្រាប់ខ្ញុំហ៎ពួកអីខ្ញុំអត់មានជួយច្រើនទេតែបងប្អូនកូនខ្មែរទេដែលជួយគាត់ជួយសែគាត់ជួយមើលគាត់ជួយយំទាំងអស់នេះអញ្ចឹងមិនអស់គាត់ខ្ញុំទេខ្ញុំដូចគ្មានអស្ចារ្យផងមានជួយអីអស្ចារ្យទេធម្មតាតែបងប្អូនកូនខ្មែរគាត់ជួយថាវិការផងគាត់ជួយសែមកអ្នកខ្លះសែអង្គគុំសាក់ថាបងប្អូនខ្ញុំនិយាយថាអត់បងពិសេសថាតើបងប្អូនបងប្អូនខ្លះសែអង្គគុំសាប់អស់នេះមែនសែអង្គគុំសាប់ហើយបងប្អូនខ្លះយកមកហៅភ្នែកហ៎ចានេះមែនយីមែនណាបងប្អូនខ្លះយកមកហៅភ្នែកហ៎ចាជួយខ្លះខ្សោះបងប្អូនខ្លះប្រមូលគ្នាមើលទៀតអញ្ចឹងថាសម្រាប់ខ្ញុំដូចអត់ខ្ញុំអាចបានជួយច្រើនអស់ចាទេខ្ញុំមានបានជួយបងទេតែបងប្អូនខ្មែរដែលជាអ្នកជួយពិតប្រាកដចាកម្លាំងរបស់បងប្អូនទាំងអស់គ្នាដែលជាអ្នកជួយបងលំផាថ្ងៃនេះចាបាច់អរគុណខ្ញុំទេអរគុណបងប្អូនទៅបងលំផាបងនិយាយតិចមើលចាគុណដល់បងកាគីធំអរគុណបងអរគុណបងអរគុណណាអរគុណណាអរគុណសូមពុកម៉ែបងប្អូននៅក្នុងស្រុកនៅក្នុងស្រុកនិងក្រៅស្រុក
នៅសង្គម Facebook នៅក្នុងសង្គម Facebook ផងដែរដល់បានអណិតស្ដាយដល់បានអណិតស្រឡាញ់ដល់រូបខ្ញុំជួយតកិកាហើយបានជួយដល់តកិកាដើម្បីដាក់ឃ្លាដើម្បីដាក់លលាឡើងវិញខ្ញុំសូមជូនពរដល់បងប្អូនខ្ញុំសូមជូនពរដល់បងប្អូនសូមឲ្យជួបសេចក្តីសុខសូមឲ្យជួបតែសេចក្តីសុខសុខភាពល្អសុខភាពល្អរកទទួលទានមានបានរកទទួលទានមានបានហើយទៅណាមកណាជួបសេចក្តីសុខហើយទៅណាមកណាជួបតែសេចក្តីសុខជោគជ័យគ្រប់ភារកិច្ចជោគជ័យគ្រប់ភារកិច្ចទាំងអស់គាត់ឡើងយកមកគាត់ណាគាត់ញុំបានវិញហើយខ្ញុំអត់គាត់ញុំបានវិញហើយចាខ្ញុំនិយាយបងប្អូនខ្ញុំជួយបងដោយសារតែគាត់ព័ត៌មានគាត់ល្បីទេខ្ញុំនិយាយអញ្ចឹងណាអឺអូអ្នកក្រយល់អារម្មណ៍នឹងបងប្អូនមានតែអ្នកក្រទេដែលយល់អារម្មណ៍នឹងខ្ញុំស្គាល់អារម្មណ៍នឹងច្បាស់ណាស់ពេលដែលគាត់ច្រៀងខ្ញុំយំបងប្អូនខ្លះគាត់ថាសូមកុំឲ្យខ្ញុំយំមិនឲ្យខ្ញុំយំមិនបងខ្ញុំសម័យរូបភាពគាត់សម័យរូបភាពគាត់ដែរគាត់ដឹកប្តីទៅច្រៀងហើយតកូនរួមកូនរួមពីក្រោយគាត់ច្រៀងលើឆាកអញ្ចឹងគាត់ដឹកប្តីទៅដែរហើយកូនគាត់រួមពីក្រោយហើយពេលមកវិញរើសអេចាយឬកំប៉ុងឬកំប៉ុងតាមផ្លូវវិញអ្នកម៉ែកូនព្រោះខ្ញុំឆ្លងជីវិតអត់ឃ្លានមកខ្ញុំយំអត់កើតខ្ញុំបងប្អូនក៏ដូចគ្នាដែរអ្នកស្មាតោះនិយាយមួយម៉ាត់ទៅអ្នកក្រយកអារម្មណ៍ហ្នឹងបងប្អូនអ្នកក្រយកអារម្មណ៍អ្នកក្រដូចគ្នាពីមុនណែមានពេលមួយបងប្អូនណាខ្ញុំបានស្ដាប់សម្ដីបងស្រីម្នាក់គាត់និយាយប្រាប់ខ្ញុំផ្ទាល់គាត់ថាមានមនុស្សម្នាក់ដែលគាត់អត់ស្គាល់ការលំបាកគាត់កើតមកក្នុងត្រកូលអ្នកមានគាត់កើតមកក្នុងត្រកូលអ្នកមានអញ្ចឹងគាត់អត់ស្គាល់ការលំបាកទេជួនកាលគាត់ឃើញខ្ញុំទេខ្ញុំថាជាលើកទី1ដែលក្នុងជីវិតខ្ញុំបានជឿរឿងហ្នឹងខ្ញុំមិនជឿថាឧទាហរណ៍ឃើញគាត់លំបាកជាងអត់យំទេប៉ុន្តែគាត់ថាមានដោយសារគាត់អត់យំដោយសារអីគាត់អត់ដាច់ក្រគាត់កើតមកក្នុងតកូនអ្នកមានអញ្ចឹងនៅពេលនេះខ្ញុំកាន់តែយល់ច្បាស់ថាអូអញ្ចឹងនៅយើងដែលយើងនិយាយពាក្យមួយថាមានតែអ្នកក្រទេដែលយល់អារម្មណ៍ហ្នឹងមែនជាការពិតអ្នកក្រធ្លាប់លំបាកធ្លាប់អត់ឃ្លានគឺគាត់យល់អារម្មណ៍ហ្នឹងគ្រាន់តែជួបរឿងហ្នឹងប្រសពរឿងហ្នឹងភ្លាមគឺគាត់យំចេញមកហ្មងព្រោះអីជីវិតគាត់ក្រអញ្ចឹងដែរគាត់ស្គាល់ការលំបាកដែរក៏អត់ដែរយើងដូចគ្នាដូចមិញអូនសម្លាញ់គាត់ថាចាស់ហើយកុំយំអីជាឯងយំខ្ញុំយំតាមអអូនណាអូនអត់ឲ្យយំមិនអូនមកចេញមកជីវិតអញ្ចឹងអញ្ចឹងយើងធ្លាប់ស្គាល់យើងធ្លាប់ស្គាល់អាអត់គ្នាហ្នឹងអារោម100ដាក់កប៉ៅគ្នាហ្នឹងអាអត់អង្គស៊ីពងទាឆ្កាញ់ចង់ងាប់ជួនកាលរត់ទៅលុយទិញពងទាមកពេលពងទាមួយហ្នឹងគឺអស់ចាស់ហើយមួយថ្ងៃមើលតែអង្គទេមើលតែធំអង្គទេបងអង្គពេញសុបាយចិត្តណាស់តែបើអង្គអស់ហ្នឹងគឺពិបាកនិយាយពេលអត់អង្គស៊ីទៀតអត់អង្គស៊ីទៅទិញអង្គ1គីឡូ2គីឡូមកហ្នឹងបានអង្គបានលុយទិញអង្គគឺអស់ចាស់ទៀតហើយទិញមីប៉ាទិញមីបានគាត់រលួយបានគាត់បន្តឲ្យបានអញ្ចឹងគាត់ទិញមីមកអញ្ចឹងណាពេលដែលប៉ាគាត់នេះមីមកគាត់
គាត់កាន់មីមកមកកែអោពេលមានមីបកកែគឺអោហើយពុតពេលអោមីចាំបានជីវិតគាត់ខ្ញុំយល់ខ្ញុំយល់ខ្លាំងគាត់រើកំប៉ងគាត់រើអីសំចាញ់បានមកបានកន្លះខែ10000 20000 30000នឹងខ្ញុំយល់អារម្មណ៍ហ្នឹងព្រោះខ្ញុំឆ្លងកាត់ដូចហើយគាត់និយាយយើងគាត់ចង់បានរលាក្បាលគាត់ទៅវិញតែគាត់អត់មានលុយអត់មានសមត្ថភាពដាក់រលាក្បាលវិញអ្នកក្រអត់ទៅរលាខ្លាំងពេកខ្ញុំយករ៉ាំកូនគាត់កូនគាត់និយាយគាត់ថាធ្វើអីក៏ធ្វើដែរឲ្យតាប៉ាឲ្យតាជួយប៉ាគាត់បានខ្ញុំយករ៉ាំហ្នឹងខ្ញុំចាំបងប្អូននៅថ្ងៃមួយពេលជិះម៉ូតូប៉ាម៉ាក់ម៉ាក់ខ្ញុំគាត់ស្រឡាញ់គាត់ឃើញគេជិះឡានណាគាត់ឃើញគេជិះឡានគាត់ស្រឡាញ់មើលឡានគេគាត់ស្រឡាញ់គាត់ស្រឡាញ់មើលឡានគេអញ្ចឹងខ្ញុំយល់ខ្ញុំដឹងអារម្មណ៍គាត់ក៏ចង់មនុស្សយើងមនុស្សយើងក្រយ៉ាងណាក៏ដោយគឺយើងមានមហិច្ឆតាយើងចង់មានបានឲ្យគេណាទៅពេលហ្នឹងណាអារម្មណ៍ខ្ញុំជាកូនណាខ្ញុំថាបើសិនជាខ្ញុំពុះទ្រូងបានរូងយកថ្លៅប្រមាត់ខ្ញុំទៅលក់ដើម្បីយកលុយមកឲ្យម៉ាក់ខ្ញុំមកឲ្យប៉ាខ្ញុំធ្វើទៀតឲ្យខ្ញុំធ្វើអីក៏ខ្ញុំធ្វើដែរឲ្យខ្ញុំជួបបានដើម្បីប៉ាម៉ាក់ខ្ញុំអញ្ចឹងតែខ្ញុំអារិតកូនគាត់ខ្ញុំយកអារម្មណ៍កូនគាត់ដូចគាត់និយាយកូនគាត់ខ្មាស់ទេកំមុំអាយុប្រហែល6 7 10 7 កំមុំកូនគាត់កំមុំ7 10ដាក់ឬកំប៉ុងអាចារ្យខ្មាស់ទេគាត់ឃើញកំប៉ុងរត់ចុះសវ៉ារកកំប៉ុងមុនគេហ្មងគាត់ខ្មាស់អៀនទេព្រោះអីគាត់ប្រឹងគ្រប់បែបយ៉ាងដើម្បីអើម៉ែគាត់ពុះចិត្តនឹងរើសក្នុងរោងការនៅក្នុងរោងការហ្នឹងហើយក្នុងរោងការគាត់រើសដែរគាត់ខ្មាស់គាត់មានគិតថាគាត់កំមុំគាត់ខ្មាស់គេអត់ទេសំខាន់គាត់ជួយឪម៉ែគាត់ខ្ញុំយល់អារម្មណ៍ហ្នឹងចឹងបើថាអ្នកក្រយល់អារម្មណ៍អ្នកក្រអត់ខុសទេយើងយកសឡមកចានតែឲ្យអ្នកមានណាជួនកាលគេទទួលយកឲ្យគេមិនញ៉ាំទេគេទុកចោលតែអ្នកក្រសប្បាយចិត្តណាស់ស្លោមកចានណាសម្រាប់អ្នកក្រគឺគាត់សុបាយចិត្តណាស់អ្នកក្រញ៉ាំអីក៏ឆ្ងាញ់ដែរព្រោះគាត់អត់គាត់ដែរស្គាល់រសជាតិឆ្ងាញ់ចឹងបងប្អូនក៏យល់ដូចខ្ញុំដូចគ្នាថាក្រលំបាកខ្លាំងប៉ុណ្ណាវេទនាខ្លាំងប៉ុណ្ណានៅពេលដែលគាត់អត់មានរលាកក្បាលសួរតើគាត់សង្ឃឹមអីខ្ញុំដឹងថាគាត់មានសង្ឃឹមអីទេអញ្ចឹងបានគាត់យំរាល់ថ្ងៃយំគ្រប់ពេលវេលាទាំងអស់ឲ្យនិយាយដល់រលាកក្បាលគាត់យំឲ្យនិយាយដល់រលាកក្បាលគាត់យំព្រោះគាត់អត់មានសង្ឃឹមទេបងថ្ងៃជួងការរហូតថ្ងៃបាន 20000 ហ្នឹងតើអត់បងថ្ងៃ 20000 ថ្ងៃបាន 20000 សម្រាប់មកហូបក៏បីតែមកហូបជួងការទៅរើបន្លែដែលគេបោះចោលហ្នឹងអ្នកដែលគេលក់សល់បន្លែសល់យកមកឆាហូបហ្នឹងជ
ជួនកាលហងកមានថ្ងៃខ្លះដាច់អត់មានកហូបអត់បងដាច់តើជួនកាលម៉ែក៏ជឿកពីស្រុកខ្ញុំអើថ្ងៃខ្លះហងកហូបគ្មានផងហ្នឹងហើយគាត់មានសង្ឃឹមអីតែដាក់លាក្បាលវិញគាត់មានសង្ឃឹមថាអាចដាក់លាក្បាលបានវិញទេខ្ញុំយល់អារម្មណ៍ហ្នឹងណាដោយការដែលខ្ញុំក្រអញ្ចឹងអរគុណទេវតាដែលការដែលគ្រូសាខ្ញុំក្រអត់ឲ្យឈឺខ្ញុំនិយាយមែនការដែលគ្រូសាខ្ញុំក្រដោយទេវតាជួយដែរក៏អត់ឲ្យយើងឈឺធ្ងន់ណាហើយបើឈឺគ្មានលុយទៅប៉ែទេការដែលក្រឈឺគ្មានលុយទៅប៉ែមកឈឺងាប់មកការនឹងគិតណាការគិតយ៉ាងម៉េចអត់ឈឺងាប់មកទៅព្រោះឯងយើងគ្មានលុយទៅប៉ែប៉ុណ្ណាមកឈឺទៅអីអត់ឈឺងាប់មកទៅវាអត់អត់តែរឿងនេះវាអស់ទាំងអស់ហ្មងណាក្រក្រអត់ខ្នាក់ស្មាតោះនិយាយអស់ហ្មងខ្ញុំនិយាយអស់ហ្មងគ្រក់និយាយអស់ហ្មងម៉ាក់ខ្ញុំមកជារៀងរាល់ខែមនុស្សស្រីយើងក៏តែតែមកខែគេប្រើសេរីណាម៉ៃហ៎ម៉ាក់ខ្ញុំក៏អត់មានទេក៏ដេកគណៈធរក៏ដេកគណៈធរក៏គ្មាននឹងនិយាយចាំគឺអស់ទាំងអស់ដេកគណៈធរទៅនេះនេះនិយាយអស់ហ្មងនិយាយអស់ហ្មងគ្មានទុកមានលក្ខគ្មានគេគ្មានខ្មាស់ទៀតទេចឹងម៉ាក់គាត់ឲ្យទៅរៀនលួយទៅរៀនហ្នឹងកាលហ្នឹងគេតាំងពីពណ៌គេតាំងពណ៌ក្នុងនិយាយគេបញ្ចុះតម្លៃគេថែមកស្រីណាម៉ៃបងប្អូនញោមមានធ្វើអីអត់មានចាយមានអីទាំងអស់អត់ទៅរៀនគួរអត់មានអីទាំងអស់គ្រូខ្វាយគ្រូធ្វើបាបម៉េចក៏អត់ខ្វល់ដែរយើងទៅរៀនខុសពីក្មេងគេកូនគេគេមានអីគេមានអីចំណីហូបញ៉ាំគេមានសម្ភារៈពាក់ស្អាតយើងអត់មានដូចគេទេយើងមិនអាចទៅរៀនគួរដូចគេទេគ្រូធ្វើបាបទៅស្អាតទៅសំលុយហ្នឹងបានលុយទៅទិញស្រីណាម៉ៃម៉ាក់ទៅទិញចលែណាម៉ាក់ទៅទិញចលែណាម៉ៃអមាក់ព្រើពួកអីម៉ាក់ខ្ញុំក៏អត់មានទេគាត់ដេកយើឃើញរូបភាពម៉ាក់អង្គុយដេកហ្នឹងគឺយើអត់ដឹងគាត់ណាចង់ណាពុះទ្រូងពួកអីក៏ដោយបកស្បាយក៏បានទៅទលក់ធ្វើម៉េចឲ្យបានលុយឲ្យម៉ែទៅវាមានវាថាបានទៅក្មេងហ្នឹងអាយុប្រហែល10ហ្នឹងក្មួយប្រុសតារាវិលៀមនិងក្មួយប្រុសនៅរដ្ឋតិចសាសឧបត្ថម្ភលោកពូ100ដុល្លារអូយអរគុណណាអរគុណអរគុណកក្តាហួនអរគុណបងប្រុសអរគុណអរគុណបងប្រុសចាអូគាត់មកខាងពីរដ្ឋតិចសាសថតនៅនេះអូយសំទោសអូយជីវិតអ្នកក្រទៅទានណាថតនេះចាថតឲ្យឈ្មោះនេះផងណាយល់អារម្មណ៍ហ្នឹងអញ្ចឹងមិនថាបងប្អូនគិតមើលពីមុនថាខ្ញុំក្រវេទនាហើយប៉ុន្តែយើងអត់ដល់ថ្នាក់គាត់ទេស្មាតោះគាត់ក្រលំបាកវេទនាហើយគាត់ឈឺមកជួបបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដល់អត់រលាទៀតសួរថាគាត់រត់ទៅវេទនាប៉ុណ្ណាអញ្ចឹងមិនថាឲ្យគាត់ជ្រៀងបាត់ជ្រៀងជីវិតគាត់នេះគឺសិមូទៅណាជីទីចាំថតវីដេអូបងជ្រៀងម្ដងទៀតតិចទៀតខ្ញុំឲ្យបងស្រីជ្រៀងម្ដងទៀតជិះលើកចុងក្រោយបងប្អូនណាចាចាំមកខ្ញុំនិយាយម្ដងទៀតខ្ញុំក្រលំបាកវេទនាប៉ុណ្ណឹងហើយវាឈឺចាប់វេទនាប៉ុណ្ណឹងហើយតែខ្ញុំអត់ដល់ថ្នាក់គាត់ទេគាត់ក្រលំបាកវេទនាប៉ុណ្ណឹងហើយឆ្លៀតមកគ្រូថ្នាក់ចរាចរណ៍ណាប្តីពីការណាអត់មានលាក្បាលទៀតអានេះវាថាទុកផងទុកវេទនានិយាយអស់បងប្អូននិយាយម៉ាត់វេទនាម៉ែវេទនាហ្មងណាវេទនាខ្លាំងមែនតែនហ្មងណាមកយ៉ាងមកថតអញ្ចឹងនេះទេខ្ញុំឲ្យបងស្រីឆ្លៀតជំរៀងពីជីវិតគាត់ម្ដងទៀតអរគុណបងសំណាង
ចាគ្មានអ្នកណាចង់ក្រលើលោកគ្មានអ្នកណាចង់ក្រទេអញ្ចឹងហើយបានអូយអរគុណបងបញ្ញាផាន់ណាអរគុណបងផាន់ណាបងលីមផាន់ណាជួយគាត់$100ដុល្លារអរគុណបងផាន់ណាអរគុណបងសំឡាញ់អរគុណសេងហួរជួយ$10អរគុណយ៉ានីអរគុណយ៉ានីជួយ$10អរគុណសំណប់ចិត្តអរគុណបងប្អូនអរគុណអានខមមិនបងប្អូនអស់ទេអានខមមិនបងប្អូនអស់ទេបងប្អូនណាអភ័យទោសសក់ខាន់ចន្ទាជួយ$20អរគុណអរគុណចន្ទាជួយ$20អរគុណចាអរគុណឥឡូវនេះខ្ញុំឲ្យគាត់ខ្ញុំឲ្យប្រពន្ធគាត់ច្រៀងបទចម្រៀងជីវិតគាត់ម្ដងទេបងជូនបងប្អូនស្ដាប់ណាចាបើគាត់ច្រៀងព្រោះណាបងប្អូនណាស្រីស៊ីមូតោះឥឡូវខ្ញុំឲ្យគាត់ច្រៀងបងប្អូនណាបឈោឈោបឈោឃើញចាគាត់មកអត់អីអត់ទៅអស់មកបងអីនេះសូមឲ្យស្ដាប់ចម្រៀងគាត់បងជឿរំងទៅសូមស្ងាត់ទីឲ្យគាត់ច្រៀងណាតោះបងប្អូនតោះស្ងាត់តោះអូខេរាប់ទៅទៅខ្ញុំចាំខ្ញុំផ្ដើមតិចបាទមានជី២ជីវិតគាត់ណាអូខេ1 2 3ចាបងប្អូនជំរាបសួរចាឥឡូវនេះខ្ញុំឲ្យបងប្អូនចាខ្ញុំសូមឲ្យបងប្អូនមកស្ដាប់ចម្រៀង២ជីវិតពិតរបស់បងប្រុសរំផាដែលជានិយាយចំទៅគឺគ្រួសារគាត់ក្រីក្រខ្លាំងមែនតើហើយគាត់ជួបគ្រោះថ្នាក់ចរាចរណ៍សុំទោសបងណាផងរលាក្បាលមានរលាក្បាលទេហើយគាត់រាល់ថ្ងៃនេះលុយរាយការទៅច្រៀងមួយថ្ងៃបាន20,000ហើយការដើររើសអត់ចាយហើយកូនគាត់ដើររំតាមអពែផ្សេងផ្សេងមួយថ្ងៃបាន50,000ហើយអត់ចាយដើម្បីចិញ្ចឹមជីវិតហើយគាត់អត់មានសង្ឃឹមថាបានរលាក្បាលវិញទេឥឡូវនេះគឺគាត់នឹងច្រៀងចម្រៀងមួយបទនេះគឺជាការនិពន្ធរបស់បងសេងឆាយចាជីវិតពិតរបស់គាត់តែម្ដងបងអូនណាសូមបងអូនអាចស្ដាប់ទាំងអស់គ្នាចាជំរាបបងណាចា1 2 3ប្តីសំឡាញ់តស៊ូឡើងបងគ្រួសារយើងនឹងស៊ូលំបាកជាមួយគ្នាសំរងនឹងផ្ដាហោជ្រែកផែនទ្រូងដោយត្រូវអនុមទូងដួងចិត្តស្រីដំណើរជីវិតយើងជួបទុក្ខភ័យកម្មកើតអព្រៃស្រណំបងធ្លាប់ក្រអព្រឹត្តកាយាថែទាំបុត្រភញីពុះពីក្រុមច្រងរួមរួសង្សារពុំនឹងស្មានសង់បងរងរមក្រុមគ្រួធ្នឹងអព្រំលិខិតមិនដាច់មិនប្រណីអូទាញរុកស្រីទុំភ័យប្រចាំបងរងគ្រួធ្នឹងអាយលោលិស្រាំអូនទូលទុកកម្មប្រចាំជីវិតសម្រែនំចិនរឿងបិទលោកកៃ
ាច់បន់ទ្វេថែមចាំដងចិត្តបោះជីជីវិតបាត់មិនរញរីអូព្រំលីខិតមិនមិនប្រណីអូទាញរុកស្រីទុំភ័យប្រចាំមងរងគ្រោះថ្នាំបែកលលាស្រាំអូនទូតកំប្រចាំជីវិតសម្រាប់ដងចិត្តរៀនបាត់លកៃចង់កំពៀវៃគ្មានក្តីអានិតបីបាច់បាត់ទ្វេថែមចាំដួងចិត្តអូជីជីវិតបាត់មិនរុញរីអរគុណឈឺក្បាលទាំងអស់គ្នាហើយនៅពេលនេះមកនេះខ្ញុំក៏ឈឺក្បាលគាត់ក៏ឈឺក្បាលបងប្អូននៅក្នុង live អ្នកមើល live គឺឈឺក្បាលហឹងក្បាលហឹងងឿងក្បាលបន្តិចឯអ្នកក្រៅ live នេះគឺងឿងក្បាលពួកនេះខ្ញុំជឿងឿងក្បាលងឿងក្បាលហើយបងប្អូនគ្រប់គ្នាគឺងឿងក្បាលពួកនេះមួយស្រីខ្ញុំជូន5ម្លាក់មួយចាប៉ាហ៊ុនប៉ៃលិនជំរាបសួរអរគុណណាស់ចាបងប្អូនចូលរួមកិច្ចការអបបានអាចបងប្អូនទេលីគ្រឿងសម្អាងការអរគុណខេនកសិករអរគុណបងប្អូនអាចបងប្អូនអស់ទេបងប្អូនណាកុំបន្តចាំពេកចាបងប្អូនពុកនាងងឿងក្បាលងឿងក្បាលដូចគ្នានេះខ្ញុំជឿងឿងទាំងអស់គ្នាគាត់និយាយបានតិចណាចំណានគាត់និយាយបានតិចណាគាត់ប្រឹងនិយាយខ្លាំងបានប៉ុណ្ណឹងណាពួកអីគាត់នេះបងប្អូនណាគាត់សុំពីកំពង់កកមកខាងក្រោមនេះគឺតយោដាក់តយោទាំងអស់ក៏ដាក់តយោទាំងអស់អញ្ចឹងបានគាត់និយាយអត់បានហើយជើងគាត់ដើរប៉ាំងពីប៉ាំងពីដើរបានហើយគាត់ភ្លេចការចងចាំគាត់គឺបាត់ច្រើនមែនតើតិចគាត់ក៏ថាហឹងមកជាហីស្ដាប់អត់ទៅលីអរគុណបងដាវីអរគុណចាអូគាត់ហឹងតិចទៀតហើយគាត់អត់មានរលាក្បាលទៀតបងប្អូនណាបែករលាក្បាលហើយចាបងប្អូនងឿងក្បាលដូចខ្ញុំអញ្ចឹងទទួលខ្ញុំហ៊ានភ្នាល់បងប្អូនសឹកតែងឿងក្បាលជាមួយខ្ញុំដូចគ្នាអឺបាត់អីបងពរលអូបាត់ជីវិតគាត់ផ្ទាល់ឯអូនបាត់ជីវិតគាត់ត្មងបាត់នោះគឺជីវិតគាត់គឺនិយាយរៀបរាប់ពីជីវិតគាត់ត្មងណាបើបងប្រុសសេងឆាយជាអ្នកនិពន្ធជូនគាត់ចាអូកុំគិតអូនគ្មានលុយជួយក៏ដាយឲ្យតែអូនបានសេះអូនអាណិតអូនខំមិនតែក្តីអាណិតហ្នឹងគឺអរគុណណាស់ចាចិត្តខ្ញុំនិយាយចឹងស្អែកបងប្អូនណាចាស្អែកជួបជាមួយបងឡាំផាម្ដងទៀតស្អែកជួបជាមួយបងប្រុសបងស្រីម្ដងទៀតជាមួយនឹងការអឺបើកកដោចាស្អែកខ្ញុំមានកដោជូនគាត់ថ្ងៃស្អែកណាថ្ងៃស្អែកខ្ញុំមានចាអូអត់ជិបងប្អូនទេបងគ្រាន់តែជួយគាត់តែប៉ុណ្ណឹងបងចាអរគុណបងប្អូនណាហើយអឺសូមសុភ័ក្រអឺលើកម្រាមដៃ10ទៅកាន់បងប្អូនខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសចាអឺសម្រាប់ថ្ងៃស្អែកជាថ្ងៃបុណ្យសេចក្តីស្រឡាញ់គឺខ្ញុំសូមលើកម្រាមដៃ10សូមបងប្អូនតែម្ដងសូមហ្មងសូមហ្មងហាមុខក្រាស់កមុខក្រាស់ចាសូមថវិកាពីបងប្អូន10000 20000ឬក៏5000ក្តីចាសម្រាប់ជួយទៅកាន់
បងប្រុសឡាំផាដើម្បីគាត់បានថាវិការគេដាក់លលាក្បាលរបស់គាត់ឡើងវិញចា៎អឺដើម្បីគាត់បានដាក់លលាក្បាលចា៎ចា៎អញ្ចឹងថ្ងៃស្អែកនេះនេះខ្ញុំសង្ឃឹមថាបងប្អូននឹងមានកាដូជូនបងឡាំផាចា៎បងប្អូនក៏បានដឹងខ្លួនហើយថាអូថ្ងៃបងសេចក្តីស្រឡាញ់គឺខ្ញុំបានជូនចិត្តវិការដើម្បីគាត់បានដាក់លលាក្បាលហើយបងប្អូនដែលបានមើលក្នុង live ដែលគាត់ស្រឡាញ់ព្រះអាណិតដែលបានแชร์នេះក៏បានដឹងខ្លួនឯងហើយថាអូថ្ងៃបងសេចក្តីសេចក្តីស្រឡាញ់គឺខ្ញុំបានជួយแชร์ទៅកាន់មនុស្សម្នាក់ដែលគាត់លំបាកខ្លាំងអត់មានលលាក្បាលចាអរគុណមែនតើអញ្ចឹងថ្ងៃស្អែកបងប្អូនកុំភ្លេចចូលរួមជាមួយនឹងខ្ញុំម្ដងទៀតចាស្អែកចូលរួមនឹងការបើកកាដូ surprise គាត់ឬគាត់និយាយគាត់ថាស្អែកយប់នឹងគាត់ទេទេព្រោះឯងគាត់ចាំអត់កាដូអញ្ចឹងថ្ងៃស្អែកបងប្អូនជួបខ្ញុំសិអូនជាមួយបងប្រុសឡាំផាជាមួយប្អូនគាត់ឈ្មោះគេបងធីរីបងធីរីចាជួបជាមួយបងធីរីបងប្រុសឡាំផាជាមួយនឹងខ្ញុំសិអូនជាមួយនឹងក្រុមការងារម្ដងទៀតដើម្បីបើកកាដូពញ្ញាអារម្មណ៍គាត់សុវ័យបងសុវ័យអត់បាទសុវ័យអត់បាទហើយយប់នឹងគេងអត់យប់នឹងគេងអត់គេងដែរកុំដើរហើយមិនលក់ទេមិនតចង់ឃើញបងប្អូនច្រើនមានរបបរំភើបអូមានរបបរំភើបក៏អត់សូវចេះគាត់និយាយអត់ត្រូវបងប្អូនគាត់និយាយទៅមុខទៅក្រោយទៅមុខទៅក្រោយអញ្ចឹងណាកុំប្រកាន់ចាតែគាត់ថាគាត់ចង់ឃើញបងប្អូនច្រើនមានរបបរំភើបចាគាត់ថាយប់ហ្នឹងគេណាប្រហែលជាគេលក់ទេចាគាត់ចង់ឃើញបងប្អូនមានរបបរំភើបចាអញ្ចឹងបានន័យថាគាត់ចង់ជួបជាមួយបងប្អូនជួបអាយដើម្បីមើលកាដូថាកាដូអីព្រោះឯងគាត់រំភើបខ្លាំងគាត់ចង់ឃើញកាដូហ្នឹងណាចង់ឃើញកាដូហ្នឹងអត់ចង់ចង់តែគាត់ស្អែកមកទៀតឲ្យឃើញកាដូហ្នឹងហ៎ជិះស្អែកមកម្ដងទៀតណាស្អែកមកម្ដងទៀតណាហ្នឹងហើយស្អែកដើម្បីស្អែកមកបើកាដូហ៎បាទតែមានពីណាគេឲ្យកាដូថ្ងៃនេះឆ្លាញ់អត់អត់ណាមានតែប្រពន្ធអូលោកធិតធិញទៅយកឲ្យគាត់ណាពេលគាត់ឈឺក៏ដល់គាត់ទិញនំខូកកណាអូឈឺក៏ដល់នៅធ្វើខូកកណាឲ្យដែរទិញឲ្យមួយគាត់អួតប្រាប់កូនហើយឃើញពួនអញទិញនំឲ្យអញណាហើយឃើញអត់មានវីដេអូនៅទាំងអស់ថតទុកអស់គេអូមើលវីដេអូទីមើលអូអួតកូនហើយពួនអញទិញនំឲ្យអញណាមួយចាយគាត់តម្លាក់លេអូនគេតម្លាក់លេច្រើនណានៅខាងគូស៊ីសេអូនណាអូនកាប់តាន់អត់កាប់តាន់ទេគឺនេះខាងគូស៊ីតម្លាក់លេខដែរក៏តន់អស់ណាយ៉ាប់លេខណានិយាយអូណាឈ្នេះ2ភីតម្លាក់អនឯងមានទទួលទាំងអស់ដែរខ្ញុំមើលសេអនមកពីគូស៊ីអូខេហ្នឹងហើយហ្នឹងខ្ញុំខ្ញុំមកខ្ញុំមកផ្ញើទៅណាដែរហ្នឹងហើយខ្ញុំមកជួយខ្ញុំមកមើលទៅណាយ៉ាជួយលោកទូសកែលោកខ្ញុំមកអីដែរអូអានឹងឥឡូវឡើងហ្នឹងហ៎ទៅជីកទៅមកទៀតឡើងមើលឃើញបងប្អូនប្រើពេកទូរស័ព្ទគាត់មើលច្បាស់ទូរស័ព្ទគាត់សពេកមើលឃើញទេចាខ្ញុំថតចេញពីទូរស័ព្ទមួយទៀតអអត់អីមកអីទូរស័ព្ទគាត់ប្រើឡើងមើលឃើញហីសអីចាអញ្ចឹងបងប្អូនស្អែកចាំអត់ជាមួយគ្នាណាគាត់ក៏ចង់ដឹងបងប្អូនក៏ចង់ដឹងដែរគាត់នៅខេត្តបាត់ដំបងបងប្អូនណាតែគាត់អត់ចាំទេព្រោះឯងគាត់បាត់ការចងចាំអស់ខ្លះហើយគាត់បាត់ការចងចាំអស់ខ្លះហើយ
ចុះបងមានពាក្យពេចអីផ្ដាំផ្ញើអរគុណទៅកាន់បងប្អូនខ្មែរអត់ចង់បានអីថាខ្ញុំចង់បានរៀនក្បាលអញ្ចឹងណាខ្ញុំចង់ដាក់រៀនក្បាលវិញនិយាយគុណដល់បងប្អូននៅក្នុងប្រទេសកម្ពុជានិងនៅក្រៅស្រុកទាំងអស់ទាំងបានជួយនឹងអនុត្តអសូរដល់រូបខ្ញុំនិងកិរិយាខ្ញុំនិងកូននឹងប្រមាណអ្នកសំណោះមើលជ័យទៅចែកចង់សក់ទឹកភ្នែកមិនទេគុំតែទុកវាមិនជាប់ប្រឹងអរគុណអរគុណដល់បងប្អូនទាំងអស់លោកពូមីងលោកតាជ័យបងប្រុសស្រីទាំងអស់គ្នាដែលបានជួយដល់ក្នុងបាទសូមជូនពរដល់បងប្អូនសុខភាពល្អសុខភាពល្អរកទទួលទានមានបានទទួលទានមានបានជោគជ័យគ្រប់ភារកិច្ចជោគជ័យគ្រប់ភារកិច្ចទៅណាជួបស្ដីសុខទៅណាមុខណាជួបតែសេចក្ដីសុខអរគុណដល់តាមងារបងប្អូនអង្គស្រីទាំងអស់គ្នាអូយបងប្អូនខ្ញុំជឿក្បាលទៅលេងមុខឯងរត់ទៅរកឆ្នាំឯងបានចាបងលីយូមេងគាត់ជួយ100ដុល្លារអូនគាត់លេខគាត់នៅយូមេងចាបងយូមេងគាត់ជួយ100ដុល្លារឃើញនៅអឺឲ្យបងប្អូនច្រើនទៀតឯងគាត់ជួយខ្ញុំអានបងប្អូនអស់ទេបងប្អូនហើយសូមអភ័យទោសមែនតើបងប្អូនណាអភ័យទោសមែនតើចាគាត់នៅខេតបងជូលីសុខ50ដុល្លារបងសំឡាញ់ឆាតចុះភ័យបងជូលីអរគុណបងសំឡាញ់ពួកអីអូនណៃតាក់តូនគាត់លើខ្លាចគាត់ខ្លាចចោលតាក់តូនគាត់ណាឯងឃើញនៅខ្ញុំខ្លាចបងអូនតម្លៃខ្ញុំខ្លាចចោលតាក់តងទៅអញ្ចឹងណាខ្ញុំចាខ្ញុំខ្លាចចោលតាក់តងទៅហើយបញ្ជាក់ជូនបងប្អូនអាហើយថ្ងៃដែល surprise កាដូពីបងប្អូនបេះដូងខ្មែរទាំងអស់គ្នាគឺនាងខ្ញុំសូមបញ្ជាក់ជូនបងប្អូននាងខ្ញុំមានការ live អានឈ្មោះសប្បុរសជនទាំងអស់បញ្ជាក់ជូនបងប្អូនអាហើយណាគឺនាងខ្ញុំមានការ live អានឈ្មោះសប្បុរសជនទាំងអស់ចាអញ្ចឹងសូមបងប្អូនតាមដានទាំងអស់គ្នាអញ្ចឹងបានថាឈ្មោះបងប្អូនសូមបងប្អូនកុំភ្លេចណាចូលរួមថែវិការសូមកុំភ្លេចជូនឈ្មោះមកផងបើអីត្រូវការអានឈ្មោះបងប្អូនថែវិការទាំងអស់គឺនាងខ្ញុំនឹងសរុបឲ្យបកគលជូនគាត់ដើម្បីឲ្យទៅដាក់លេខក្បាលនៅប្រទេសវៀតណាមចា៎តែសូមធ្វើជាកាដូបើកាដូឲ្យ surprise មែនតើបន្ទាប់មកធ្វើការអានឈ្មោះសប្បុរសជនចា៎ធ្វើការអានឈ្មោះសប្បុរសជនចា៎ហើយសរុបថែវិការជូនតែពេលនេះគឺខ្ញុំញឿនក្បាលមែនតើបងអូនណាគាត់ជួយឈ្មោះពីពីនេះអោគាត់អោបងប្រុសឈ្មោះលំផាប្រពន្ធគាត់ឈ្មោះធីរីបងអូនណាបងប្រុសឈ្មោះលំផាប្រពន្ធគាត់ឈ្មោះធីរីចាញឿនមែនតើទីណាកាប់ទៅនេះកាប់ហូតចាញឿនមែនតើចាក៏អត់ចោលគ្នាបងអូនណាចាខ្ញុំមានមោទនភាពជាមួយប្រពន្ធគាត់ណាបងមានពាក្យពេចន៍អីផ្ដាំថាខ្ញុំស្រឡាញ់ប្តីខ្លាំងណាបងនិយាយតិចមើលនិយាយទៅកាន់ប្តីនេះមានពាក្យពេចន៍និយាយកាន់ប្តីអត់ទេអត់ប្រាំញ៉ាំបងអូននេះគឺនិយាយទៅកាន់ប្តីនិយាយទៅប្តីធ្វើតែមានសង្ឃឹមឡើងវិញណាប្តីណាត្រូវតតស៊ូត្រូវតតស៊ូតិចទេប្តីនឹងមានលាវិញហើយនឹងមានបងប្អូនគ្រប់ត្រួតសំណោះជួយជាថវិកាហើយនឹងមានប្រពន្ធដែលចាំលើកទឹកចិត្តប្រពន្ធនៅតែស្រឡាញ់ប្តីនៅតែអាណិតប្រពន្ធមិនបោះបង់ប្តីចោលទេទោះប្តីខ្លាចទៅជា
ជនពិការឬក៏យ៉ាងណាក៏ដោយគឺបងប្អូននៅទទួលយកបងប្អូននៅតែស្រឡាញ់នៅតែមើលថែប្តីថែមួយជីវិតមកមកណាមួយជីវិតថែមួយជីវិតមកអត់ចោលទេប្តីទៅតែមានសង្ឃឹមអូរងឯងពេកតែខ្លាចតែខ្លួនខ្ញុំឈឺខ្ញុំព្រោះខ្ញុំជីបកលព្រោះសាតែខ្ញុំឈឺមួយទៀតដឹងអនាគតគាត់ដឹងមិនទេចាបងប្អូននេះគឺឧត្តមភរិយាឧត្តមភរិយាចាមិនបោះបង់ចោលស្វាមីចាអញ្ចឹងខ្ញុំសូមប៉ុណ្ណឹងបងប្អូនណាពួកឯងហឿងក្បាលមែនតើហើយរត់ទៅរកសារាយរកឆ្នាំអីសិនបានជិះក្បាលខ្លះណាពេលបានបងប្អូនប្រសើរហើយលើកទឹកចិត្តយើងខ្ញុំកាន់តែអរកាន់តែធ្វើមិនឲ្យបានទៅតែល្អទៀតចាហ្នឹងហើយជាយានខែប្រែបានអរចាំគាត់សក់ចាអញ្ចឹងនៅពេលនេះសម្រាប់នាងខ្ញុំស្រីអូននិងក្រុមការងារសំណាក់ធម្មជាតិទាំងអស់គឺសូមធ្វើការថ្លែងអំណរគុណតាមអរគុណនិងអរគុណទៅកាន់សប្បុរសជនទាំងក្នុងប្រទេសនិងក្រៅប្រទេសបញ្ជាក់ជូនថវិការបស់បងប្អូនអាទិត្យក្រោយនេះខ្ញុំនឹងប្រកាសអាទិត្យក្រោយនេះខ្ញុំនឹងប្រកាសធ្វើការ live អាឈ្មោះសប្បុរសជនទាំងអស់គ្រប់គ្នាឲ្យបាក់សំបីតែម្នាក់ចា៎កុំភ្លេចណាថ្ងៃស្អែកតាមដាននឹងការសប្រាយកាដូបងនំផាតាមមានតាជាអវ័យចា៎ជូនពរបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសចា៎ជូនពរបងប្អូននៅក្នុងប្រទេសនិងក្រៅប្រទេសជួបតែសុខសុខសំណាងល្អរកស៊ីទទួលទានមានបានជាពិសេសជីវិតជួបតែសុភមង្គលជួបតែរឿងល្អល្អក្នុងជីវិតចាសម្រាប់នាងខ្ញុំសៃអូនចាបងប្រុសឡាំផាបងសៃធីរីចានឹងក្រុមការងារសមាគមជាតិសូមធ្វើការជម្រាបលាចាអរគុណទៅលេងមុខឲ្យបងប្អូនជួបបានណាកុំអីនៅឡាយតទៀតតែជួបក្បាលមែនតើទៅលេងមុខមកចាសូមជម្រាបលាស្អែកជួបគ្នាបងប្អូនណាស្អែកជួបគ្នាស្អែកជួបគ្នាចាំមើលគាត់គាត់សុបាយចិត្តប៉ុណ្ណាណាស្អែកជួបគ្នាអរគុណបងប្អូនកូនខ្មែរអរគុណបេះដូងខ្មែរអរគុណមែនតើណាអរគុណបេះដូងដ៏ល្អរបស់បងប្អូនបងប្អូនខ្ញុំជឿជាក់ថាបងប្អូនបេះដូងល្អខ្លាំងហើយខ្ញុំរំភើបជាមួយបងប្អូនហើយខ្ញុំនិយាយដដែលដល់ពេលរំភើបវិញដឹងនិយាយមិនបងប្អូនដល់ពេលរំភើបខ្លាំងពេកដឹងនិយាយមិនគ្រាន់ចង់និយាយមកថាខ្ញុំស្រឡាញ់បងប្អូនខ្មែរខ្ញុំអរគុណបងប្អូនខ្មែរខ្ញុំជាខ្មែរហើយខ្ញុំរំភើបខ្ញុំមានមោទនភាពរសារបងប្អូនខ្មែរគាត់ចេះជួយគ្នាគាត់ស្រឡាញ់គ្នាគាត់អាណិតគ្នាគាត់ជិតយកគ្នាណាគាត់ចាំគ្នាទេវប្បធម៌នៃចែករំលែកខ្មែរយើងគឺមានខ្លាំងមែនតើខ្ញុំអរគុណបងប្អូនមែនតើអរគុណដែលក្តីស្រឡាញ់អរគុណដែលក្តីរំភើបអរគុណដែលមោទនភាពដែលពាក្យអាម៉ាថាមោទនភាពជាខ្មែរខ្ញុំមានមោទនភាពដែលខ្ញុំបានកើតជាខ្មែរខ្ញុំស្រឡាញ់ខ្មែរខ្ញុំស្រឡាញ់បងប្អូនកូនខ្មែរខ្ញុំអរគុណបងប្អូនខ្មែរមែនតើអរគុណមកមើលមកលៀនមកសាយមកកោតអរគុណមែនតើអរគុណបងប្អូនខ្មែរអរគុណបងអរគុណចាអរគុណបងប្អូនសូមជួយនេះសុខវិបល្អចាអរគុណបងប្អូនខ្មែរជំរាបលាបាយ